្នុងវជាដករឿងរ៉ាវរបស់ព្រះពុទ្ធអង្គកាលដែលនៅជាព្រះបរមពោធិសត្វនៅក្នុងវជាដកមួយឈ្មោះមហានិរតៈកាសបៈជាដកនៅក្នុងសតនបិដកខតកនិកាយជាដកក្នុងមហានិបាតជាដកដែលពីវជាដកមួយដែលព្រះបរមពោធិសត្វបានកើតជាមហានិរតៈព្រំដែលត្រូវមកជួយដោះនៅទឹកថេររបស់ព្រះរាជាមួយព្រះអង្គព្រះនាមអង្គតេនិយាយអំពីបបហេតុនៃការសម្ដែងនៅវជាដកនោះក្នុងការនាំព្រះសម្មាសម្ពុទ្ធក្រោយពីព្រះអង្គបានត្រាស់នៅនឹងមណ្ឌលពោធិព្រឹក្សហើយត្រង់បានសោយវិមុតតិសុខអរយៈពេល7សប្តាហ៍ហើយការដែលបានព្រមទូលរតនីដើម្បីនឹងសម្ដែងនៅពុទ្ធទេសនាព្រះសម្មាសម្ពុទ្ធព្រះអង្គក៏យាងអំពីនគរទេជៈគ្រឹះទៅក្រុងពារាណសីទៅពារាណសីដើម្បីទៅប្រោសចំពោះណាបញ្ញវគិចំពោះបញ្ញវគិដឹងណាហើយណាក្រោយមកការដែលបានសម្ដែងនៅធម្មចក្រកបវតនសូត្រព្រះអញ្ញាកោដញ្ញាក៏បានសម្រេចជាព្រះរាជបុគ្គលបានឃើញនៅព្រះនិព្វានប្រមួយលើទៅដោយទេវតា18កោដក្នុងនគតិយវ័នក្បែរក្រុងភិរិណស័យនឹងក្រោយមកការដែលព្រះអង្គមានភិក្ខុសង្ឃប្រមាណជាជាង60ព្រះអង្គក៏បានចេញទៅដើម្បីនឹងផ្សព្វផ្សាយនៅព្រះពុទ្ធសាសនាឲ្យភិក្ខុមួយអង្គទៅកាន់ផ្លូវមួយព្រះអង្គទៅកាន់ផ្លូវមួយណាហើយព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទៅប្រោសនៅជាដើទាំងបងប្អូន3នាក់នោះណាគឺអរុវេលកសបជាដើដែលមានតិដ្ឋិធ្លាប់តែចាប់ប្រកាន់ថាខ្លួនឯងនឹងជាព្រះអរហន្តជាព្រះអរហន្តក្នុងលោកដែលហើយតាមពិតទៅវាមិនមែនជាព្រះអរហន្តពិតប្រាកដទេណាគ្រាន់តែជាការស្ងប់រងាប់
ខណៈខណៈក៏គេថាជាព្រះអរហន្តរហូតដល់មានពួកគណៈហែហោមប្រមាណជា 1,000 អ្នកជាបរិស័ទមានជាដើ 1,000 អ្នកទៀតជាបរិស័ទហែហោមអរវេលកាសបៈនឹងដែរពេលមួយនោះព្រះអង្គមួយលើនឹងជាដើអរវេលកាសបៈនឹងបរិស័ទ 1,000 អ្នកនោះបានការដែលបានសម្ដេចជាព្រះអរហន្តគ្រប់ព្រះអង្គហើយព្រះអង្គនិមន្តគង់នៅក្នុងព្រៃថ្នោតណានៅក្នុងតាលវ័នក្នុងព្រៃថ្នោតណាក្នុងកាលនោះមហាជនមកជួបព្រះអង្គជួបព្រះសម្មាសម្ពុទ្ធនឹងបានជួបព្រះអង្គហើយក៏ប្រឃើញនៅបុរាណជាដើលហ្នឹងណាពីដើមមកធ្លាប់ជាមេកណៈឥឡូវនេះស្រាប់តែមកនៅជាមួយនឹងព្រះសមណគោតមហើយក៏បាននៅការងឿងឆ្ងល់ថាតើអរវេលកាសបៈនឹងព្រះសមណគោតមនឹងអ្នកណាជាគ្រូអ្នកណាជាគ្រូជាអាចារ្យអ្នកណាជាអ្នកបដិបត្តិតាមណាណោះក៏មានសេចក្តីងឿងឆ្ងល់ឡើងមានសេចក្តីងឿងឆ្ងល់ក្នុងចិត្តក្នុងការនាំព្រះសម្មាសម្ពុទ្ធព្រះអង្គជ្រាបអធិស្ឋានរបស់មហាជនក្នុងការនោះព្រះអង្គក៏មានព្រះពុទ្ធដីកាត្រាស់ទៅចំពោះអរវេលកាសបៈនឹងថាអ្នកចូលទំលាយនៅសេចក្តីងឿងឆ្ងល់របស់បរិស័ទក្នុងពេលនេះទៅអរវេលកាសបៈក៏ថ្វាយបង្គំព្រះសម្មាសម្ពុទ្ធហើយក៏សម្ដែងនៅរិទ្ធណាហោះទៅអាកាសកម្ពស់ប្រមាណជាមួយជួរកម្ពស់មួយដើមថ្នោតហើយចុះមកថ្វាយបង្គំព្រះសម្មាសម្ពុទ្ធម្ដងហើយក៏ហោះទៅលើពីរជួរដើមថ្នោតចុះមកថ្វាយបង្គំព្រះសម្មាសម្ពុទ្ធជាលើកទី2ហើយក៏ហោះទៅកម្ពស់3ចុងថ្នោតចុះមកថ្វាយបង្គំព្រះអង្គទៀត4ចុងថ្នោត5ចុងថ្នោត6 7ជួរថ្នោតចុះមកថ្វាយបង្គំព្រះសម្មាសម្ពុទ្ធហើយបានប្រកាសឡើងថាខ្ញុំព្រះអង្គជាសិស្សរបស់ព្រះអង្គព្រះអង្គជាសាស្តាជាគ្រូរបស់ខ្ញុំព្រះអង្គណាពោលបញ្ជាក់ឲ្យមហាជនហ្នឹងគេបានជ្រាបនៅការពិតដែលមានការងឿងឆ្ងល់មកហើយនោះក្នុងកាលនោះព្រះសម្មាសម្ពុទ្ធបានទទួលការថ្វាយបង្គំព្រះសម្មារបស់អ
រវេលកាសបៈយន្តហើយមហាជនក៏អស់សេចក្តីងឿងឆ្ងល់ហើយក៏បានពោលថាអើណោះអស្ចារ្យណាស់តែយើងធ្លាប់តែឮមកថាអរុវេលកាសបៈហ្នឹងជាព្រះអរហន្តជាមេគណៈមួយដែរឥឡូវនេះព្រះសម្មាសម្ពុទ្ធអរហន្តសម្មាសម្ពុទ្ធព្រះអង្គអាចដើម្បីនឹងដោះស្រាយនៅទិដ្ឋិរបស់ចិត្តដែលនឹងបានហើយបានមកបួសក្នុងសំណាក់នៃពុទ្ធសាសនាទៀតសរសើរព្រះអង្គបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនីលបាសកបាសិកាទាំងឡាយការដែលតថាគតប្រោសនៅចិត្តដែលទាំងអស់នេះបានមកបួសក្នុងពុទ្ធសាសនាលះបង់នៅទិដ្ឋិខុសក្នុងអត្តភាពជាព្រះសម្មាសម្ពុទ្ធហើយមកប្រោសដឹកនាំចិត្តដែលទាំងអស់នោះមិនមែនជារឿងអស្ចារ្យទេការដែលតថាគតនៅបំពេញបារមីបារមីមិនទាន់ចាស់ខ្លាផងនោះក៏តថាគតអាចដឹកនាំនៅរវេលកាសបៈនេះឲ្យបានមកជាការយល់ត្រូវដូចគ្នាដែរមាននៅសមាទិដ្ឋិដូចគ្នាវិញដែរព្រះអង្គក៏គង់នៅស្ងៀមទៅវិខោទាំងឡាយក៏ទូលរតនាព្រះអង្គសូមឲ្យព្រះអង្គសម្ដែងនៅរឿងរ៉ាវយ៉ាងនោះតែមានសេចក្តីយ៉ាងណាទៅព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាក្នុងការដែលកន្លងទៅព្រះជាពនាមអង្គតេព្រះជាពនាមអង្គតេគ្រប់គ្រងនៅក្នុងក្រុងមិថិលានៅក្នុងមិថិលានគរហ្នឹងហើយមានព្រះរាជបុត្រីដែលរៀងពនាងពនាមថានាងរុចាពនាមរុចាដែលជាបុត្រីហើយព្រះអង្គមាននៅអ្នកប្រាជ្ញដែលជាអាមាត្យនោះផង3រូបទី1នោះគឺឈ្មោះវិជ័យអាមាត្យទី2ឈ្មោះសុនាមអាមាត្យហើយទី3ឈ្មោះអាលិតអាមាត្យជាអ្នកប្រឹក្សាជាមួយនឹងព្រះរាជាព្រះបាទវិទេហៈនឹងដែលគ្រប់គ្រងនៅក្នុងដែនមិថិលាក្នុងកាលនោះព្រះរាជាមានបតីល្អណាស់កាលដើមឡើយនឹងជ្រះថ្លានឹងបុត្រីបានឲ្យគេរៀបចំនៅគ្រឿងសក្ការៈគ្រឿងបូជាផ្សេងផ្សេងពូគឺការទំនុកបម្រុងចំពោះបុត្រីគឺត្រនាងរុចាហ្នឹងដល់ក្រៃលែងណាស់មានអ្នកបម្រើរាប់ពាន់អ្នក
16,000 អ្នកណាជាជាបរិវាររបស់ព្រះនាងរោចាហ្នឹងណាហើយបានប្រទាននៅប្រាក់រង្វាន់ជាច្រើនទៀតកសាងប្រាសាទសម្រាប់ឲ្យបុត្រីណាព្រោះស្រឡាញ់បុត្រីហើយមានរូបសម្បត្តិស្អាតណាស់ដែលហើយបុត្រីហ្នឹងគឺមន្តដាជាព្រះអនន្តណាព្រះអនន្តឆ្លងកាត់ជាស្រីដែលដាច់បាបដែលបានធ្វើហើយណាមិនជារឿងចៃដន្យឲ្យបានទៅកាត់ជាស្រីទេរឿងបាបចាំមើលពលាងរុចាហ្នឹងរៀបរាប់អំពីបាបយ៉ាងណាគង់តែដឹងហើយតាន់ចាប់ឯនៅទៀតនឹងហើយថ្ងៃចូលថ្ងៃឧបោសថ្ងៃ15កើតថ្ងៃខែដាច់អីហ្នឹងនាងរុចាហ្នឹងតែងតែមានការឲ្យទៀនជានិច្ចហើយរក្សាឧបោសថណារក្សាឧបោសថណាហើយបៃតាក៏យកទៅឲ្យប្រាក់ទៅ1,000នឹងរហូតចែកដល់អ្នកណារតីផ្សេងផ្សេងនឹងទៅអ្នកចែកហើយពេលមួយនោះណាព្រះរាជាព្រះបាទអង្គតេនឹងក្នុងថ្ងៃ15កើតណាថ្ងៃពេញបរមីនឹងឡើងទៅលើប្រាសាទមានសេចក្តីត្រេះរិះពិចារណាថាតើក្នុងថ្ងៃហ្នឹងថ្ងៃឧបោសថអញ្ចឹងយើងគួរធ្វើអីណោះតើធ្វើអីឲ្យយើងបានរីករាយណែដើម្បីថាសម្រាប់ផ្លូវចិត្តហ្នឹងតើយើងគួរបានអីទៀតបានក្នុងការនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងជាមួយនឹងភិក្ខុទាំងឡាយនិងពុទ្ធបរិស័ទនឹងថាព្រះរាជារបស់ពួកជនអ្នកនៅក្នុងដែនវិទេហៈជាស្ដេចទ្រង់ពនាមអង្គតេមានយានច្រើនមានទ្រព្យច្រើនមានពលច្រើនមិនមានទីបំផុតនៅក្នុងបឋមយាមដែលមិនទាន់កន្លងទៅនៃរាត្រីជាគម្រប់15ជាទីបំផុតនៃខែភ្លៀង4ខែណាផុតពីវាសានតរដូវទៅនោះណាជាទីរីករាយនៃផ្កាកមុតព្រះអង្គទ្រង់ប្រជុំអាមាត្យទាំងឡាយជាបណ្ឌិតបរិបោដោយការស្ដាប់ជាអ្នកញញឹមមុននិយាយជាអ្នកមានប្រាជ្ញាគឺឈ្មោះវិជ័យអាមាត្យ1ឈ្មោះសុនាមៈ1និងសេនាបតីឈ្មោះអលេតៈ1ទេប្រជុំសួរដើម្បីប្រឹក្សាមើលតើយើងនឹងណាគួរធ្វើអីឲ្យសប្បាយក្នុងថ្ងៃហ្នឹងដូចជាអបសុកណាវាជាអបសុកព្រះអង្គមានសេចក្តីជ្រះថ្លាដែរតែវាមិនច្បាស់
ជាស្ដេចដែលស្ដុកស្ដង់ដោយត្រប់សម្បត្តិច្រើនមានពលច្រើនមិនមានទីបំផុតតែនឹកឃើញថាតើយើងគួរធ្វើអីឲ្យល្អណាឲ្យពេញចិត្តក្នុងថ្ងៃដែលជាទីបំផុតនៃរដូវភ្លៀងហ្នឹងតែយើងធ្វើអីបានព្រះបាទវិទេហៈហ្នឹងទ្រង់សួរទៅអាមាត្យជាលំដាប់ថាអ្នកទាំងឡាយចូលពោលតាមសេចក្តីពេញចិត្តផ្សេងៗគ្នាចុះថ្ងៃនេះជារាត្រីជាទីបំផុតនៃខែភ្លៀង4ខែជាទីរីករាយជាទីរីកឡើងនៃផ្កាកមត់មណ្ឌលប្រច័នក៏ថ្លាសកំចាត់បងនៅភាពងងឹតថ្ងៃនេះយើងទាំងឡាយនឹងនៅដល់សេចក្តីត្រេកអរដោយម្ដេចក្នុងរាត្រីរដូវនេះសួរអ្នកទាំងឡាយពោលមកតែយើងធ្វើអីដើម្បីបាននៅភាពរីករាយនៅក្នុងថ្ងៃពេញបរមីផុតអំពីរដូវវស្សានរដូវទៅហ្នឹងថាអ្នកទាំងអស់គ្នាមានគំនិតជាបាល់អីយ៉ាងណាលំដាប់នងសេនាបតីរបស់ព្រះរាជាឈ្មោះអាលេតៈបានក្រាបទូលចំពោះព្រះរាជាថាយើងខ្ញុំនឹងចាត់ចែងយានពលនិងសេនាទាំងអស់ដែលមានចិត្តរីករាយបបពិតព្រះសម្មាទិទេពយើងខ្ញុំមានពួកពលមិនមានទីបំផុតនឹងចេញទៅដើម្បីច្បាំងសេនាបតីទាំងចង់មកច្បាំងហ្មងណាយើងនឹងចេញទៅដើម្បីច្បាំងជាមួយនឹងពួកពរិជាណាដែលមិនព្រមចុះអំណាចយើងនឹងនាំចូលមកចុះអំណាចរបស់ព្រះអង្គនេះជាសេចក្តីយល់ផ្ទាល់ខ្លួនរបស់ទូព្រះបង្គំជាខ្ញុំណាពួកទូព្រះបង្គំជាខ្ញុំនឹងចាញ់សត្រូវដែលមិនទាន់ចាញ់ហ្នឹងឯងអាលេតៈអាមាតហ្នឹងអាមាតឈ្មោះអាលេតៈហ្នឹងក៏បានពោលថាមានទៅច្បាំងទៅដើមនគរគេទៀតមកឲ្យដាក់មកជាចំណុះរបស់យើងហើយបានថាបបព្រះសម្មាទិទេពសូមព្រះអង្គត្រេកអរនៅក្នុងចម្បាំងនេះជាសេចក្តីចូលចិត្តរបស់ទូព្រះបង្គំជាខ្ញុំណាចេញមកចង់ច្បាំងអាហ្នឹងបានព្រះជាក៏មិនថាយ៉ាងម៉េចទេណានៅស្ងៀមទៅក្នុងកាលនោះមានអាមាត្យមួយឈ្មោះសុនាមៈសុនាមៈហ្នឹងបានស្ដាប់ពាក្យសេនាបតីឈ្មោះអលិតៈនឹងហើយក៏បានក្រាបទូលដូច្នេះថាបបិទ្ធមហារាជពួកសត្រូវទាំងអស់មកចុះអំណាចរបស់ព្រះអង្គស្ដាប់ហើយទេតើពួកសត្រូវមានគ្រឿងសត្រាដាក់ចុះហើយតែងប្រព្រឹត្តបន្តបន្ទាបមហោស្រពដ៏ឧត្តមនឹងមានក្នុងថ្ងៃនេះការច្បាំងទូព្រះបង្គំជាខ្ញុំមិនពេញចិត្តទេថាសត្រូវអីមានឯណាទៀតព្រះអង្គសត្រូវនឹងចុះញោមព្រះអង្គហើយតើសត្រូវនឹងបានដាក់នៅសត្រាហើយប្រព្រឹត្តបន្តប្រព្រឹត្តបន្តបន្ទាបហើយណែមហោស្រពនេះព្រះអង្គដើរលេងមហោស្រពព្រះអង្គជារបស់ដ៏ល្អឧត្តមនឹងមានក្នុងថ្ងៃនេះ
ចឹងការច្បាំងខ្ញុំព្រះអង្គអត់ចូលចិត្តទេខ្ញុំព្រះអង្គចង់នាំព្រះអង្គទៅលេងមហោស្រពវិញទៅមើលមហោស្រពវិញហើយបានថែមទៀតថាជនទាំងឡាយចូលនាំយកនៅបាយទឹកនិងបង្អែមយ៉ាងឆាប់មកថ្វាយព្រះអង្គបោពិតព្រះសម្មាទិដ្ឋិសូមព្រះអង្គត្រេកអរនៅក្នុងការរំច្រៀងនិងគ្រឿងប្រគំដោយការទាំងឡាយចុះហ្នឹងសប្បាយព្រះអង្គណាគេនឹងយកមកនៅគ្រឿងបាយទឹកនំបង្អែមមកដើម្បីសម្រាប់ព្រះអង្គហើយព្រះអង្គត្រេកអររីករាយដោយការរំច្រៀងចុះព្រះអង្គហើយព្រះរាជានឹងសប្បាយទៅរំច្រៀងប្រគំទៅហើយត្រេកអររីករាយដោយការទាំងឡាយចុះបានពោលអញ្ចឹងអាមាត្យឈ្មោះសុនាមៈបានពោលអញ្ចឹងចំណែកឯវិជ័យអាមាត្យណាវិជ័យអាមាត្យហ្នឹងស្ដាប់គេហើយក៏បកែកគេណាបានវិជ័យអាមាត្យហ្នឹងស្ដាប់ពាក្យរបស់សុនាមៈអាមាត្យហើយក៏ក្រាបបង្គំទូលចំពោះព្រះរាជាថាបបិទ្ធមហារាជកាមទាំងអស់ប្រកបដល់ព្រះអង្គជានិច្ចហើយទេតាថាព្រះអង្គមានហើយតើកាមគុណហ្នឹងព្រះអង្គមានហើយកាមទាំងឡាយហ្នឹងប្រកបដល់ព្រះអង្គហើយបើពិតព្រះសម្មតិទេពកាមទាំងនេះព្រះអង្គមិនមែនបានដោយក្រទេមែនព្រះអង្គក្រហើយណាកាលបើព្រះអង្គប្រាថ្នារីករាយដោយកាមទាំងឡាយកាមទាំងឡាយព្រះអង្គបានសពសពកានេះមិនមែនជាសេចក្តីពេញចិត្តរបស់ទូព្រះបង្គំជាខ្ញុំទេឃើញទេអញ្ចឹងព្រះអង្គបានហើយកាមទាំងឡាយព្រះអង្គមានហើយអញ្ចឹងបានថាសមណៈព្រាមណាអ្នកដឹងអត់នឹងធរណាចៃមាតហ្នឹងគេបានលើកយកអំពីសមណៈនឹងព្រាមណាដែលជាអ្នកដឹងអត់ដឹងធរដឹងសេចក្តីហ្នឹងជាអ្នកស្វែងរកនូវគុណក៏បីបន្ទោបង់នៅសេចក្តីសង្ស័យនៃជនទាំងឡាយក្នុងថ្ងៃនេះយើងទាំងឡាយនឹងចូលទៅរកសមណៈព្រាមដែលជាពហុសោតនោះណាចូលទៅរកសមណៈព្រាមហើយព្រះរាជាឬវិជ័យអាមាត្យថាអញ្ចឹងក៏ចំណាប់អារម្មណ៍ណាពេញបតីណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាព្រះរាជាទ្រង់ពនាមអង្គតិទ្រង់ព្រះសន្តាប់ពាក្យនៃវិជ័យអាមាត្យហើយក៏ទ្រង់ត្រាស់ថាការនេះពេញចិត្តដល់យើងដោយវិជ័យអាមាត្យពោលអញ្ចឹងណែអ្នកឯងថាមកអញ្ចឹងគឺពេញបតីយើងហ្មងអញ្ចឹងការដែលយើងទៅជួបសមណៈព្រាមដែលជាអ្នកដឹងអត់ដឹងធម៌នេះគឺជាការពេញបតីដល់យើងចៃអាមាត្យបានពោលមកគឺពេញបតីសមណៈព្រាមណាជាអ្នកដឹងអត់ដឹងធម៌ជាអ្នកស្វែងរកនូវគុណក៏បីបន្ទោបង់នៅសេចក្តីសង្ស័យនៃជនទាំងឡាយបាននៅក្នុងថ្ងៃនេះយើងទាំងឡាយនឹងចូលទៅរកសមណៈព្រាមជាពហុសោតនោះណាជាពហុសោតនោះថាយើងនឹងទៅរកសមណៈព្រាមដែលជាអ្នកដឹងនៅអាចដឹងនៅសេចក្តីក្នុងថ្ងៃនេះដែលជាអ្នកបន្ទោបង់នៅសេចក្តីសង្ស័យនៃជនទាំងឡាយក្នុងថ្ងៃនេះយើងនឹងទៅអ្នកទាំងអស់គ្នា
ចូលធ្វើសេចក្តីយល់ចុះយើងគួរចូលទៅរកបណ្ឌិតណាដែលជាអ្នកដឹងអត្តដឹងធម៌ជាអ្នកស្វែងរកគុណបន្ទោបង់នៅសេចក្តីសង្ស័យនៃពួកយើងនៅក្នុងថ្ងៃនេះហើយនឹងយើងទៅដើម្បីនឹងទៅរកសមណត្រៀមដែលជាអ្នកដឹងអត្តដឹងសេចក្តីបន្ទោបង់នៅសេចក្តីសង្ស័យនៃជនទាំងឡាយនឹងហើយក្នុងការនោះអលិតអមាតអលិតសនាបតីអលិតសនាបតីគេស្គាល់អាចាលមិនស្គាល់អ្នកសមាទិដ្ឋិស្គាល់អាចាលហ្មងចឹងទៅអលិតសនាបតីហ្នឹងក៏បានក្រាបទូលដល់ពរាជាប្របាវិទេហៈថាមានអាចារ្យមួយព្រះអង្គគេនឹកឃើញមានអាចារ្យមួយព្រះអង្គអាចារ្យមួយអង្គនេះគេសន្មតថាជាអ្នកប្រាជ្ញហើយឥឡូវហ្នឹងគង់នៅក្នុងមគ្គទាយវ័នគេប្រាប់អញ្ចឹងហើយរៀបរាប់ថាអាចារ្យនេះណាព្រះអង្គឈ្មោះគុណៈអាចារ្យនេះឈ្មោះគុណៈនឹងត្រូវចិត្តអលិតសនាបតីអាចារ្យនេះឈ្មោះគុណៈព្រះអង្គជាកសបកោតជាអ្នកចេះដឹងជាអ្នកពោលពាក្យដល់វិចិត្រព្រះអង្គជាកណាចារ្យបបិតសមតិទេពយើងគួរចូលទៅរកអាចារ្យនោះលោកអាចារ្យហ្នឹងនឹងបន្ទោបង់នៅសេចក្តីសង្ស័យនៃពួកយើងបានរាជាពេញបតីហ្មងមែនណាមានអាចារ្យអញ្ចឹងមែនណាជាអ្នកប្រាជ្ញាពហុសោជាកណាចារ្យដែលជាអ្នកចេះដឹងជាអ្នកពោលពាក្យដល់វិចិត្រទឹកមែនណាណែបានរាជាទ្រង់ព្រះសម្ដាប់ពាក្យនៃអលិតសេនាបតីហើយក៏ទ្រង់បង្គាប់ឲ្យនាយសារថីថាយើងនឹងទៅកាន់មគ្គទាយវ័នចូលអ្នកនាំយកនៅយានដែលតឹមហើយមកក្នុងទីនេះឲ្យអ្នកទាំងឡាយទៅរៀបចំនៅយានទៅយើងនឹងទៅកាន់មគ្គទាយវ័នដើម្បីជួបលោកម្ចាស់អាចារ្យបីទៅជួបអាចារ្យទៅក្នុងកាលនោះនាយសារថីក៏បានទៅនៅរត់ទាំងឡាយថ្វាយព្រះរាជានោះនៅយានដែលជាវិការៈនៃភ្លុកណាមានត្រពងណាជាវិការៈនៃប្រាក់មានការប្រដាប់ជាបរិវារដ៏សរលុងហាក់ដូចជាមុខនៃរាត្រីដែលប្រាសចៈនៃទោសដូចជាប្រច័ណ្ឌពេញវងក្នុងរត់នោះណានេសាទថៃបានទៅនៅសេះសន្ធប4មានសម្បល់មុខដូចជាផ្កាកំមត់មានសន្ទុះលឿនប្រហែលនឹងសន្ទុះខ្យល់ដែលបង្ហាត់ល្អហើយប្រដាប់ដោយផ្កាកំរងជីវិការៈនៃមាសនឹងរត់ដែលព្រះរាជាប្របាទអង្គតិនឹងគង់ប្រថាប់យាងទៅជួបទុកម្ចាស់អាចារ្យនៅក្នុងមគ្គទាយវ័ន
នឹងហើយបានរៀបរាប់អំពីរដ្ឋនឹងដែលមានភ្លុកសមានរដ្ឋនឹងកសមានសេះសសេនឹងកសនឹងព្រះបាទវិទេហៈនឹងក៏យាងទៅដោយរដ្ឋនោះជាមួយនឹងពួកអាមាតក៏ល្អដូចជាប្រច័ណ្ឌអញ្ចឹងហែហោមសយប់ឡើងផងណាហើយពលដ៏ច្រើនជាអ្នកត្រត្រង់នៅលំពេងនឹងដាវណាទាំងពួកជនអ្នកក្លាហានក៏ជិះលើខ្នងសេះតែហើយតាមដង្ហែពរាជាទៅណាមានពលសេះផងហែហោមទៅអ្នកដាវនោះក៏កាន់ដាវកាន់លំពេងដើរតាមរាជាទៅណាដង្ហែពរាជាទៅដែលពរាជាជាធំប្រសើរជាងនរជនដែលប្របាវិទេហង្គជាក្សត្រនោះក៏យាងទៅទៅកាន់អូសៀនក្នុងទីនោះយ៉ាងលឿនមួយរំពេចហើយក៏ចុះអំពីយានទៅយាងទៅជួបនៅអាចារ្យឈ្មោះគុណៈនឹងដោយប្របាជាមួយនឹងអាមាតដែលបាននាំគ្នាទៅជួបនៅអាចារ្យលកាសបៈនឹងឈ្មោះគុណៈណាឈ្មោះអាជីវៈជីវៈក៏បានដែរណាហើយការនោះព្រាមនិងកហបដីទាំងឡាយដែរមកប្រជុំគ្នានៅក្នុងឧសៀននោះព្រះជាក៏មិនបានបណ្ដាញព្រាមនិងកហបដីទាំងនោះទេណាមានគេទៅជួបដែរណាទៅជួបច្រើនចែលនឹងសបោបរិស័ទទៅជួបតាមកពីណាពីណីខ្លះទេចង់ទៅជួបលោកអាចារ្យហ្នឹងហើយចង់ឃើញមុខមកទៅណាចង់ឃើញមុខលឺល្បីមកឆៃនឹងចង់សាក់សួរនៅសេចក្តីងឿងឆ្ងល់ទាំងឡាយផ្សេងផ្សេងហើយក៏ព្រះជាទៅដល់ឃើញគេគุยច្រើនទៅអញ្ចឹងក៏មិនឲ្យគេភ្ញាក់ផ្អើលទៅដែរណាទៅរង្គុយនឹងប្រឡែងជាមួយគេនឹងដែរលំដាប់នោះពរិជាក៏ចូលទៅក្នុងទីដ៏សំគួរប្រថាប់លើពូកដែលមានសម្ផស្សទុនគេក្រាពូកឲ្យនៅលើកំរាលដ៏វិចិត្រមានសម្ផស្សទុននៅលើទីដែលគេក្រាដោយកំរាលដ៏ទុនហ្នឹងទៅព្រះជាការដែលគង់ហើយក៏រីករាយជាមួយនឹងអាចារ្យលកាសបៈនឹងណែហើយការដែលត្រង់រីករាយហើយសំណេះសំណាលនៅពាក្យដែលគួររលឹកហើយក៏បាននិយាយជាមួយនឹងអាចារ្យលកាសបៈថាបបិទ្ធលោកម្ចាស់ដល់ចម្រើនសរីរៈរបស់លោកម្ចាស់នឹងអាចប្រព្រឹត្តទៅបានទេឬណាសួរសោកតក់ណាណារាងកាយសរីរៈយន្តនឹងអាចប្រព្រឹត្តទៅបានទេខ្យល់ធាតុខ្យល់មិនប្រព្រឹត្តទៅក្នុងសរីរៈរបស់លោកម្ចាស់ទេឬណាតើក្នុងរាងកាយនឹងគេថាប្រព្រឹត្តទៅខ្យល់ដើរល្អទេណែព្រះជាសម្ដេចសម្ដាដោយពាក្យដ៏សំគួរយ៉ាងនេះហើយសួរអំពីរឿងផ្សេងផ្សេងថាការប្រព្រឹត្តទៅនៃការចិញ្ចឹមជីវិតរបស់លោកនឹងមិនលំបាកទេឬហើយលោកបានដំបាយខ្លះដែរឬទេមានគេប្រគេនចង្ហាន់បិណ្ឌបាតដែរឬទេអាហារបិណ្ឌបាតដែរទេហើយលោកម្ចាស់នឹងមានអាពាធអត់ទេ
ហើយចក្ខុរបស់លោកម្ចាស់ហ្នឹងមិនស្អាតសូន្យទេឬណាសួរពាក្យលេសនាសួរណាញាតិញោមសួរលោកកូនចាស់សុខបតីទេណាកុំអារអេសរអអីហើយចឹងទៅណាហើយកាលនោះអាចេរកាសបៈឈ្មោះគុណៈបានរីករាយតបនឹងព្រះបាទវិទេហៈដែលទ្រង់ត្រេកអរក្នុងវិន័យណាដោយពាក្យថាបបិទ្ធមហារាជអាភិភាពនឹងលមមអាចញាំងសរិរៈនេះឲ្យប្រព្រឹត្តទៅបានណាហើយខាងដើមដំណើរទាំងនោះដំណើរទាំងពីរដែលព្រះអង្គត្រាស់សួរឲ្យនោះក៏សួរដែរទេណាអ្វីៗដែលព្រះអង្គសួរមកហ្នឹងគឺល្អទេណាសុខទេហានបិណ្ឌបាការអញ្ចឹងជីវិតអីទាំងអស់ហ្នឹងក៏ស្រួលដែរដល់បិទ្ធបាវិទេហៈបច្ចន្ទក្រៀមទាំងឡាយរបស់ព្រះអង្គអត់មានការបះបោទេឬហើយយានរបស់ព្រះអង្គមិនខូចខាតទេឬវាហណៈនៅប្រព្រឹត្តទៅបានទេឬភិធិទាំងឡាយដែលដុតកម្ដៅសរីរៈរបស់ព្រះអង្គហ្នឹងមិនមានទេឬនឹងអាចារ្យចៃនឹងសួរទៅវិញព្រះអង្គមិនដែរស្រុកទុកយ៉ាងមិនដែរបច្ចន្ទក្រៀមនឹងស្ងប់ស្ងាត់ល្អទេហ៎អត់មានណាបះបោអីទេហើយជាព្រះអង្គនឹងអត់មានខូចខាតអីទេហ៎សួររាជាអញ្ចឹងព្រះអង្គអត់មានអាពាធអត់មានប្រឈួនអីទេក្នុងសរីរៈនឹងហើយបានក្នុងកាលនោះព្រះរាជាក៏ដែលជាអ្នកប្រសើរដោយរដ្ឋហ្នឹងក៏ទ្រង់ប្រាថ្នានៅធរក៏បានរីករាយតបទៅសួរនៅធរណាផងសួរនៅអាត់ផងហេតុតែគួរដឹងផងដល់អាចារ្យនឹងថាបបពិតកាសបៈកោតសួរធរណាបបពិតកាសបៈកោតសត្វក៏បីប្រព្រឹត្តធរក្នុងមេដាបិតាតែដោយមិនដេចក៏បីប្រព្រឹត្តក្នុងអាចារ្យតែដោយមិនដេចក៏បីប្រព្រឹត្តក្នុងកូននិងប្រពន្ធដោយមិនដេចសួរធរអញ្ចឹងប្រព្រឹត្តក៏បីប្រព្រឹត្តក្នុងពួកមនុស្សចាស់តែដោយមិនដេចក្នុងសមណៈព្រាហ្មណ៍តែដោយមិនដេចក្នុងពួកពលតែដោយមិនដេចហើយក៏បីប្រព្រឹត្តធរក្នុងពួកអ្នកជនបទតែដោយមិនដេចសត្វទាំងឡាយប្រព្រឹត្តធរដោយមិនដេចលះលោកនេះទៅហើយទៅកាន់សុគតិណាពួកសត្វខ្លះស្ថិតនៅក្នុងអធរមានក្បាលសំយងចុះលាក់តែក្នុងនរកតើបើមិនដាច់សួរអំពីវត្តបដិបត្តិក្នុងជីវិតប្រចាំថ្ងៃណាសំណួរល្អណាសំណួរហ្នឹងគឺការប្រព្រឹត្តល្អហើយសំណួរហ្នឹងវាជាវិស័យរបស់ព្រះសម្មាសម្ពុទ្ធជាវិស័យរបស់ព្រះបច្ចេកពុទ្ធជាព្រះរហន្តនិងព្រះរហន្តសាវកហើយទៅសួរអាចារ្យអាចារ្យណាទៅចេះអានអត់ចេះទេសំណួរហ្នឹងហ៎ព្រោះថាតើក៏បែបប្រព្រឹត្តធម៌យ៉ាងណាចំពោះមេដាបិតាចំពោះអាចារ្យចំពោះមនុស្សចាស់ចំពោះពួកពលចំពោះអ្នកជនបទហើយអ្នកដែលទៅនរកហ្នឹងទៅដោយធម៌អីទៅសុគតិភពហ្នឹងដោយប្រព្រឹត្តធម៌អីសួរទៅអាចារ្យលកាសបៈហ្នឹងអាចារ្យលកាសបៈហ្នឹងមានតែចេះអីអត់ហើយអត់មានញើទេនិយាយមកក្លាហានមកចាំមើលតែដោះស្រាយយ៉ាងម៉េចចាំស្អែកណា
ហ្នឹងហើយគេឲ្យចាំតាមដានស្អែកទៀតតែនឹងចេរកាសបៈហ្នឹងដោះស្រាយមកខុសសំណួរហ្មងនឹងចាំមើលយ៉ាងណាញាតិញោមចាំបន្តទៅថ្ងៃស្អែកទៀតព្រោះសុមាណមោទនីតុខបតាចណានតង្ខាភយាបតតាចណិភយាសោកាបតតាចនីហោអន្តសាមពេបេបាអនិណោសាមទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសាន្តភ័យសូមឲ្យជាសានបានភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសានបានសេចក្តីសោកទៅសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាសូមអើយលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសាក្យបុត្រនៃសម្ពុនត្រង់ត្រាថាណត្តិសន្តិបរังសុខังសំដតីក្រៅអំពីសេចក្តីស្ងប់ឡើយសូមអនុមោទនាហើយសាមញ្ញមកដល់រឿងមហានិរតៈជាតកដែលព្រះបរមពុទ្ធសាសន៍ជាមហានិរតៈព្រំណាហើយសម័យនឹងបានមកដល់រាជាព្រះបាទអង្គតេនិទេហរាជនោះបានតែជួបនឹងអាចារ្យលកាសបៈណាចៃលកាសបៈបានសាកសួរចំពោះពួកអាចារ្យណាលោកអាចារ្យហ្នឹងណាសួរពីការបរិបត្តិក្នុងជីវិតហ្នឹងណាសួរថាតើសត្វលោកហ្នឹងណាតបបីប្រព្រឹត្តធម៌ក្នុងមេដាបិតាដោយម្ដេចទៅបរិបត្តិចំពោះមេដាបិតាដោយម្ដេចសំណួរបរិជាល្អណាក្នុងការប្រព្រឹត្តបរិបត្តិជាមួយនឹងមេដាបិតាជាមួយនឹងចាស់ព្រឹទ្ធាចារ្យជាមួយនឹងបុត្រភរិយាជាមួយនឹងមនុស្សចាស់ហើយនឹងការប្រព្រឹត្តយ៉ាងណាដើម្បីបានទៅកាន់សុគតិភពហើយសត្វលោកប្រព្រឹត្តយ៉ាងម៉េចឋិតនៅក្នុងធម៌យ៉ាងម៉េចបានជាធ្លាក់ទៅនៅក្នុងនរកនឹងសំណួរល្អណាក្នុងការយកមកអនុវត្តក្នុងជីវិតរបស់មនុស្សយើងនឹងគេដល់ចែកមានតែចេះអីជាវិស័យរបស់ពុទ្ធជាវិស័យរបស់ព្រះបច្ចេកពុទ្ធជាវិស័យរបស់សាវករបស់ពុទ្ធណែហើយគាត់អាចារ្យនឹងគាត់មានតែដឹងអីណែជាមនុស្សដែលមិនមានហេរិអតបៈមិនមានការខ្មាស់បាបខ្លាចបាប
បុរក្រាតកាយអត់មានសម្លៀកបំពាក់ហើយតាំងខ្លួនឯងនឹងជាព្រះអរហន្តជាព្រះអរហន្តក្នុងលោកមានជាកណាចាជាអាចារ្យលើពួកកណៈណាមានបរិស័ទអីទៅហោហែយ៉ាងទៅខ្វះខ្វះការវិចារណាបានសួរសំណួរហ្នឹងទៅអាចារ្យហ្នឹងហើយអាចារ្យលកសបៈបានស្ដាប់ព្រះបន្ទូលរបស់ព្រះជាព្រះបាទវិទេហៈហើយក៏បានទូលចំពោះព្រះរាជាថាបព្វពិតមហារាជសូមព្រះអង្គទ្រង់ព្រះសន្តាប់នៅបត់ដែលពិតសំដែងអញ្ចឹងថានៅបត់ដែលពិតមិនឃ្លៀងឃ្លាតរបស់អាត្មាភាពចុះគាត់សំដែងគាត់ថាផលល្អនិងអាក្រក់របស់បុគ្គលអ្នកប្រព្រឹត្តធម៌មិនមានទេគាត់ថាអញ្ចឹងតែផលល្អនិងផលអាក្រក់របស់អ្នកប្រព្រឹត្តធម៌នឹងអត់មានទេបើបិទព្រះសមាធិទេបរលោកក៏មិនមានដែរព្រោះថាក្នុងលោកនេះមាននរណាមកពីបរលោកព្រោះថាអញ្ចឹងបរលោកមាននរណាព្រះអង្គហើយមាននរណាមកពីបរលោកគាត់គាត់យល់តែអញ្ចឹងហើយនឹងមច្ឆាទតិមច្ឆាទតិហើយមនុស្សយើងមានណាសម័យសពថ្ងៃនឹងមានហើយពីដើមក៏មានយ៉ាងដែរណាអត់ជឿទេធ្វើល្អធ្វើអាក្រក់មានផលឯណានៃបរលោកមានមកពីណាណាហើយបានថាបបពិតព្រះសម្មាទិដ្ឋិមួយទៀតមេដាបេដាមិនមានទេមេដានឹងមានមកពីណាបេដានឹងមានពីណាមកបុគ្គលដែលឈ្មោះថាជាអាចារ្យមិនមានទេបុគ្គលណានឹងទូមានបុគ្គលដែលទូមានបាននិយាយទៅត្រឡប់ត្រឡាត់អញ្ចឹងគាត់ថាមេដាមានកូននេះណាបេដាមានកូននេះណាអាចារ្យគ្រូនឹងមានកូននេះណាណាគាត់បដិសេធទៅអញ្ចឹងហ៎តែដឹងជាមច្ឆាទេហើយអ្នកខ្លះយល់អញ្ចឹងដែរគាត់ជឿស្ដាប់ទៅចំពោះពាក្យអបរំរបស់សាសនាដតីទៅគាត់ថាឪពុកម្ដាយនឹងអត់មានគុណទេណាគាត់ជឿគាត់ថាអត់មានគុណមែនហ្នឹងគ្រោះថ្នាក់មែនទេអ្នកដែលមានការយល់ឃើញយ៉ាងហ្នឹងគ្រោះថ្នាក់ក្រៃលែងណាស់ក្នុងដំណើរជីវិតរបស់គាត់ក្នុងសង្សារវដ្តហ្នឹងណាហើយអាចារ្យលកសបៈហ្នឹងក៏ថាអញ្ចឹងមេដាបេដាមានពីណាមកមានគុណពីណាមកសត្វទាំងឡាយមានតលយៈភាពស្មើគ្នាក៏ថាអញ្ចឹងណាសត្វទាំងឡាយជាអ្នកគោរពចំពោះបុគ្គលចាស់មិនមានទេកម្លាំងក្តីការព្យាយាមក្តីក៏មិនមានដែរបរោះអ្នកព្យាយាមនឹងមានពីណាមកការប្រព្រឹត្តព្យាយាមដើម្បីបានសម្រេចនូវគុណធម៌អីជាដើមហ្នឹងអត់ប្រយោជន៍អត់បាន
ណាព្យាយាមនឹងមានពីណាមកព្រោះថាសត្វទាំងឡាយទៀងណាគាត់ថាអញ្ចឹងថាសត្វទាំងឡាយទៀងដូចជាទូកតូចចងភ្ជាប់នឹងទូកធំសត្វរមែងបានរបស់ដែលត្រូវបានផលទៀងក្នុងបរលោកនោះនឹងមានពីណាមកគាត់ថាអ្វីៗបានមកដែលចៃដន្យនេះកើតមកជាអ្នកមានចៃដន្យតើបានមកឯងឯងតើអ្នកណាបានបានចឹងទៅអ្នកអត់អត់ចឹងទៅណាគាត់បដិសេធអំពីកម្មនិងផលបាបអ្នកណាមានបាបនឹងបានទៅណាបានឯងឯងចឹងទៅណាគេមានសំណាងគេមានបុណ្យអាគេមានផលជាសេចក្តីសុខមកចឹងទៅផលរបស់ទៀនហ្នឹងអត់មានទេគាត់ថាអញ្ចឹងបានពោលទៀតថាបបិទ្ធព្រះសមតិទេផលនៃទៀនហ្នឹងមិនមានទេបបិទ្ធព្រះសមតិទេសេចក្តីព្យាយាមមិនមានអំណាចទេទៀនគឺពួកជនពាលទេតាបញ្ញត្តិមកនោះថាអញ្ចឹងតែទៀនហ្នឹងពួកជនពាលបញ្ញត្តិទេពួកបណ្ឌិតចាំតែទទួលយកនៅទៀននោះពួកជនពាលជាអ្នកមិនមានអំណាចសម្គាល់ខ្លួនថាជាបណ្ឌិតរមែងឲ្យទៀនដល់បណ្ឌិតទាំងឡាយតែអញ្ចឹងមានអ្នកណាយល់អញ្ចឹងដែរតើលោកទេសនាដឹងពរឿងទៀនឲ្យតែគេឲ្យទៀនបានទៅលោកណែណែមានអញ្ចឹងដឹងតែពីប្រមូលអញ្ចឹងទៅញាតញោមកលះហើយប្រមូលចឹងទៅគាត់ក៏បដិសេធទៅអញ្ចឹងគាត់ថាជាជនពាលចឹងទៅឃើញទេតែបាបណាទៅរឿងបដិសេធនៅទៀនចោលនោះហើយអាចារ្យហ្នឹងក៏ថាអញ្ចឹងគាត់ថាពួកជនពាលសម្គាល់ខ្លួនឯងថាជាបណ្ឌិតហើយរមែងឲ្យទៀនណាឲ្យទៀនក៏បដិសេធតែក្នុងការឲ្យទៀនហើយចោលមិនមានការឲ្យទៀនមិនស្លាប់អស់ហើយដែលពុកម្ដាយអញ្ចឹងមិនមានការឲ្យទៀនចំពោះកូនប្រុសស្រីឃើញទេរឿងអីដែលត្រូវបដិសេធចំពោះទៀនណាយើងអត់មានការអំណោយអត់មានទៀនពីកូនចៅប្រុសស្រីក៏យើងមិនអាចរស់ណាវាមានទៀនទៅវិញទៅមកអញ្ចឹងណាការឲ្យទៀនជាទង្វើល្អណាយ៉ាងไงដែលយើងត្រូវបដិសេធណាហើយពិតមែនថាការឲ្យទៀនទៅហ្នឹងវាអស់ប្រាក់ក៏ពិតមែនប៉ុន្តែអ្វីដែលមានក្នុងចិត្តរបស់យើងគឺបុណ្យកុសលយើងមិនអាចទៅទាញយកផោះតាងអីមួយបញ្ជាក់ថាយើងត្រូវតបានយ៉ាងនេះបានយ៉ាងនោះទេប៉ុន្តែដោយមានសទ្ធាពីក្នុងមកដែលអត់មានសទ្ធាពីក្នុងមកកុំសង្ឃឹមមក100ក៏មិនឲ្យរបូតពីដៃដែរណាអានឹងគឺមានពីក្នុងមកអញ្ចឹងនេះគឺជាតដ្ឋិរបស់អ្នកកំណាញ់ណាតដ្ឋិរបស់អ្នកដែលកំណាញ់ចណែនចំពោះអ្នកដតីណាជាតដ្ឋិដែលកើតមាននឹងតែហើយ
អត់មានណាចេះបកកើតឲ្យទេតតិហ្នឹងវាជាអកុសលដែលចាប់ប្រកាន់ងងហែងមកជារបស់ខ្លួនជារបស់អ្នកដតីហ្នឹងវាជាអកុសលទេតើមិនមែនគាត់ហ្នឹងទេវាទៅហួងហែងទៅហួងហែងចំពោះទ្រព្យសម្បត្តិរបស់អ្នកដតីអូយទៅចាយអីខ្ជាខ្ជាយអញ្ចឹងទុកចាយទៅធ្វើបុណ្យនេះអស់ទាំងរយទាំងពាន់ដុល្លារទាំងម៉ឺនដុល្លារមិនគឺវាទុកចាយណាទៅហួងហែងទ្រព្យសម្បត្តិរបស់គេណោះណាដោយជនហអាមាតនិងកាលអាមាតអញ្ចឹងព្រះរាជារបាទបក្សេនតិកោសលធ្វើនៅអសតិសទានធ្វើនៅមហាទានដ៏ធំឈ្នះមហាជនដែលមានការជួយជ្រោមជ្រែងពីពនាងមាលិកាទេវីនោះជនហអាមាតឃើញព្រះរាជាធ្វើអញ្ចឹងសប្បាយចិត្តអូព្រះរាជាធ្វើត្រូវណាស់ដែលបានធ្វើទានចំណាយកាលអាមាតទៅទាស់ចិត្តព្រះរាជាគឺអស់ហើយអស់ព្រះរាជាទ្រពហើយណាធ្វើតែយ៉ាងហ្នឹងអស់ហើយអស់ហើយអស់ហើយណាគាត់ស្ដាយជំនួសព្រះរាជាណាព្រះអង្គមានបានសម្ដែងធម៌ច្រើនណាសម្ដែងថាបន្តិចព្រះអង្គត្រឡប់ទៅវត្តទៅព្រះរាជាចប់កិច្ចការហើយទៅជួបព្រះអង្គបើប៉ិតព្រះអង្គទានរបស់ខ្ញុំព្រះអង្គថ្ងៃហ្នឹងមិនល្អឬព្រះអង្គល្អតាមហាបពិតល្អនេះខ្ញុំមិនក៏ព្រះអង្គធ្វើនៅការសំដែងវធរហ្នឹងតិចមែនព្រះអង្គបានព្រះអង្គសំដែងពីរឿងចិត្តនហអាមាតនិងកាលអាមាតហ្នឹងត្រឡប់ទៅសួរអាមាតទាំងពីរហ្នឹងជនហអាមាតអ្នកឯងសរសើរទៀនយើងមែនថាមែនហើយព្រះរាជាសួរកាលអាមាតអ្នកកាលអាមាតអ្នកឯងតែដៀលទៀនរបស់យើងមែនតែមែនហើយព្រះអង្គព្រះរាជាថាទ្រព្យរបស់យើងតានេះមិនមែនជាទ្រព្យរបស់អ្នកឯងទេបណ្ដឹងកាលអាមាតនឹងចេញពីនគរទៅអញ្ចឹងនិយាយមានអ្នកហួងហែងជំនួសម្ចាស់ទានដែរក៏សាអស់ម្លឹងទុកលុយវិញដឹងសบายបណាទេទិញអារបស់ឆ្ងាញ់ឆ្ងាញ់ទិញអាគ្រឿងប្រើប្រាស់ល្អល្អយកទៅដែរណៃយើងទៅចេះធ្វើទានអស់អញ្ចឹងប្រគេនលោកអស់អញ្ចឹងទៅណាវាស្ដាយណាណាហ្នឹងតែគេហួងហែងជំនួសម្ចាស់ទៀតនោះណាឯងអត់ហ៊ានលះបង់ខ្លួនឯងកំណាញ់ខ្លួនឯងនឹកឃើញទៅនឹកឃើញចង់ហួងហែងជំនួសគេណោះឯងមានអញ្ចឹងទ្រព្យរបស់គេសទ្ធាសេចក្ដីជ្រះថ្លារបស់គេជឿទៅនៅក្នុងពាក្យទូមានទានបដារបស់ព្រះអង្គជាងសិក្សាមើលក្នុងពជាដក11នោះតើព្រះអង្គលះបណ្ដាទៅរហូតដល់ទៅរាជសម្បត្តិក៏ព្រះអង្គលះបង់ដែរហើយមកយើងមកជាប់ជំពាក់ប្រាប់សម្បត្តិតិចតួចប៉ុណ្ណឹងជាប់ជំពាក់ហួងហែងចាប់ប្រកាន់ឆ្លោះតោះតែងបងប្អូនគ្នាឯងនឹងសម្បើមណាណីពោលតែរឿងទ្រព្យបន្តិចតួច
ហើយហួងហែងទ្រពខ្លួនឯងប៉ុណ្ណឹងមិនអស់ចិត្តទៅហួងហែងទ្រពរបស់អ្នកដទៃណាមិនចង់ឲ្យអ្នកដទៃនឹងឲ្យទានណាស្លាប់ទៅធ្លាក់នរកណារងទុកខ្វះខាតជានិច្ចណាកើតនៅក្នុងកំណើតជាប្រែខ្វះខាតជានិច្ចណាមិនដូចអាចារ្យលកាសបៈអញ្ចឹងណាការឲ្យទានមានប្រយោជន៍អីខ្ញុំក៏ថាអញ្ចឹងណាព្រោះការឲ្យទាននឹងជន់ពីលទេតើបញ្ញត្តិមកនោះប្រធានអ្នកជន់ពីលទេបញ្ញត្តិមកការឲ្យទាននឹងគឺជាការតែដៀលទៅនៅក្នុងព្រះពុទ្ធព្រះអង្គព្រះអង្គដែកមកការឲ្យទាននាំឲ្យមានទ្រព្យសម្បត្តិច្រើនហើយគាត់ថាជន់ពីលទេដែលនិយាយអញ្ចឹងណាថាអញ្ចឹងហ្នឹងរឿងទិដ្ឋិអាក្រក់មានមកក្នុងសន្តានចិត្តហ្នឹងវាគ្រោះថ្នាក់ក្រៃលែងណាស់ណាហើយមានក្នុងបុគ្គលណាដឹកនាំបុគ្គលនោះឲ្យប្រព្រឹត្តទៅនៅក្នុងអំពើខុសឆ្គងឆ្គងមកក្រៃលែងហើយគាត់បានបញ្យលវិរិយរបស់អង្គតិដឹងច្រើនណាដូចថាភ្លើងក្តីទឹកខ្យល់ទឹកដីភ្លើងខ្យល់សពទុកនឹងជីវិតនេះដីទឹកភ្លើងខ្យល់សពទុកនឹងជីវិតទាំង7នេះឈ្មោះថាជាពួកទៀងជាសភាវៈជាប់មិនបានណាឲ្យកម្រើកមិនបានណាពួកទៀងទាំង7នេះក៏បីរស់នៅជាដរាបដែលបុគ្គលបានកាត់ហើយឈ្មោះថាមិនកាត់ទេបុគ្គលអ្នកសម្លាប់ក្តីបុគ្គលអ្នកកាត់ក្តីមិនមានទេអ្នកណាឈ្មោះថាសម្លាប់អ្នកណាបានគាត់និយាយអញ្ចឹងថាអ្នកដែលទៅសម្លាប់មនុស្សហ្នឹងមិនមែនឈ្មោះថាសម្លាប់មនុស្សទេព្រោះដីទឹកភ្លើងខ្យល់សុខទុក្ខនិងជីវិតហ្នឹងជារបស់ទៀងគាត់ថាអញ្ចឹងយើងទៅសម្លាប់ជីវិតរបស់មនុស្សมันឈ្មោះថាស្លាប់ទេព្រោះជីវិតនឹងទៀងគាត់ថាអញ្ចឹងទៅយល់យ៉ាងម៉េចទៅបើសត្វលោកមានការប្រែប្រួលទៅជានិច្ចអញ្ចឹងហ្នឹងគាត់ថាគ្រឿងសត្រាទាំងឡាយគ្រាន់តែចូលទៅក្នុងចន្លោះនៃពួកទៀងតែប៉ុណ្ណោះបុគ្គលណាយកដាវដែលសំលៀងហើយកាត់ក្បាលជនដតីបុគ្គលនោះมันឈ្មោះថាកាត់ពួកទៀងទាំងនោះទេផលនៃបាបក្នុងការកាត់នោះនឹងមានពីណាមកតែគេសម្លាប់មនុស្សកាត់មនុស្សហ្នឹងគ្រាន់តែគេយកដាវទៅកាត់ចន្លោះនៃពួកទៀងហ្នឹងទេគាត់ថាអញ្ចឹងហ៎អញ្ចឹងការសម្លាប់មនុស្សអីហ្នឹងអត់មានបាបទេគាត់ស្គាល់យល់ទៅអញ្ចឹងហើយបើសិនជាមនុស្សយើងយល់ទៅអញ្ចឹងកាប់គ្នាពេញស្រុកទៅហើយចលាចលពេញតណ្ដឹងទៅហើយណាហើយគាត់យល់អញ្ចឹងមិនគាត់មកកាប់គ្នាទៅណានេះរឿងទិដ្ឋិអាក្រក់មានមកណាហើយមានណាមានអ្នកយល់ទៅអញ្ចឹងដោយពរាជាឯករាជ្យអញ្ចឹងណាសម្លាប់បុតឯងទៅឋានសួគ៌វាមានពីណាមកសម្លាប់មនុស្សបានទៅឋានសួគ៌នោះណាទិដ្ឋិអាក្រក់អាក្រៃយ៉ាងហ្នឹងណាហើយគាត់ថាការសម្លាប់ហ្នឹងគ្រាន់តែជាការ
យកនៅដាយយកនៅគ្រឿងស្ត្រាហ្នឹងទៅចន្លោះនៃដីទឹកភ្លើងខ្យល់ហ្នឹងទេមិនឈ្មោះថាសម្លាប់ទេណាផលនៃបាបក្នុងការសម្លាប់ហ្នឹងអត់មានទេណាបរិស័យទៅអញ្ចឹងហើយថាសត្វទាំងអស់កាលអន្ទូលទៅអស់មហាកັບប្រមាណជា84ហើយបរិសុទ្ធឯងឯងកាលបើមិនទាន់បានដល់នោះទេបុគ្គលក៏បីសង្រួមក៏មិនបរិសុទ្ធដែរព្រោះថាឲ្យតែគ្រប់84មហាកាប់ទៅគឺមនុស្សយើងសត្វលោកនឹងគឺបរិសុទ្ធឯងឯងទៅអញ្ចឹងហើយការព្យាយាមការបដិបត្តិអីទាំងអស់ការដែលមិនទាន់គ្រប់84កាប់នឹងទីអត់បរិសុទ្ធទេឈ្មោះថាអត់ប្រយោជន៍ញោមយល់យ៉ាងម៉េចអើយហើយបើគាត់យល់ថា84គ្រប់84ទៅបរិសុទ្ធចាំបាច់គាត់ទៅបួសស្រាធ្វើអីចាំបរិសុទ្ធឯងឯងទៅនេះទឹកថេដែលមានមកក្នុងសន្តានចិត្តដឹងគួរវិចារណាសង្វេគមែនតើហេតុណាតែបរិសុទ្ធឯងឯងនោះបើមិនប្រឹងព្យាយាមអប់រំចិត្តអប់រំកាយវិចារទេតែបរិសុទ្ធពីណាមកតាមរបៀបការព្យាយាមបើបរិសុទ្ធឯងឯងអញ្ចឹងសត្វលោកត្រូវធ្វើបាបទៅសម្លាប់សត្វទៅលួចគេពួកដឹងថា84កាប់ទៀតបរិសុទ្ធអញ្ចឹងចាំបាច់ទៅបួសទៅអីបាក់លំបានធ្វើអីមិនក៏គាត់យល់ទៅអញ្ចឹងនេះរឿងទឹកហេអាក្រក់ដែលកើតឡើងណាណាហើយថាកាលបើមិនទាន់ដល់កំណត់នោះទេពួកសត្វសំបីប្រព្រឹត្តល្អច្រើនក៏មិនបរិសុទ្ធទុកជាធ្វើបាបច្រើនក៏មិនកន្លងហួសនៅខណៈនោះដែរធ្វើបាបច្រើនក៏ដោយធ្វើបុណ្យច្រើនក៏ដោយក៏អត់ប្រយោជន៍ដែរហ្នឹងគាត់ថាអញ្ចឹងហើយវាមិនយ៉ាងអីតែសត្វលោកបរិសុទ្ធនិងមិនបរិសុទ្ធអាស្រ័យនឹងខ្លួនឯងហ្នឹងហើយអ្នកណាទៅចេះធ្វើបរិសុទ្ធឲ្យនោះបរិសុទ្ធឯងឯងទៅអញ្ចឹងអត់មានអ្នកណាទៅប្រព្រឹត្តប្រាំចរិយធម៌ទេហើយគាត់ថាសេចក្តីបរិសុទ្ធនៃយើងទាំងឡាយតាមលំដាប់នៃកັບ84យើងទាំងឡាយមិនកន្លងហួសកម្រិតដល់ទៀងនោះទេដូចជាសាគរមិនកន្លងនៅច្រាំងមិនហួសនៅច្រាំងគាត់ថាសាគរក៏មានច្រាំងដែរអញ្ចឹងដំណើរសង្សារវដ្តរបស់សត្វលោកនឹងផុតតែពី84កាប់នឹងទៅបរិសុទ្ធហើយគាត់យល់អញ្ចឹងតែការពិតយ៉ាងម៉េចទៅសត្វលោកដែលអន្ទូលទៅនៅក្នុងភព3នឹងប្រមាណកាប់មកហើយប្រមាណមិនបានណាប្រមាណមិនបានក្រៃលែងណាស់ណាព្រះបរមពុរស័ក្តិព្រះអង្គបំពេញបារមីមកមិនមែន84មហាកាប់នឹងឯណា4អសង្ខ័យនឹង100,000មហាកាប់ច្រើនប៉ុណ្ណាទៅមិនមែន84កាប់នឹងទេហើយនេះចាប់តាំងពីប្រពុតព្យាករមកផងហើយចុះការដែលកន្លងទៅមិនទាន់បានព្យាករនោះប្រមាណទៅច្រើនក្រៃលែងណាស់អត់អាចគណនាអំពីខាងដើមនឹងច្រើនប៉ុណ្ណាមកអត់អាចគណនាបានទេឃើញទេហ្នឹងឯងតែសត្វលោកអន្ទូលទៅនៅក្នុងភព3នេះ
គឺមានសេចក្តីទុកច្រើនក្រៃលែងហើយមានសត្វលោកឯណាបោសត្វឯងឯងដែលយើងកន្លងមកមិនដឹងពីខាងដើមមកពីបណ្ដាមកយើងអត់ដឹងហើយឥឡូវនឹងមកយើងបោសត្វនៅលោភៈនៅពេញបឹបទោសៈនៅវឹងវឹងដោយភ្លើងច្បើងប៉ះឆាវចឹងទៅរឿងទោសៈណាណែអីមោហៈអង្វេងនៅក្នុងការចាប់ប្រកាន់ហួងហែងទៅនៅក្នុងអត្តាទូខ្លួននឹងណាហ្នឹងឯដែរអាចែលអកាសបៈហ្នឹងបានរៀបរាប់មកអញ្ចឹងរាជាជឿដែរជឿទៅក្នុងការនោះអលិតសនាបតីអលិតសនាបតីហ្នឹងស្ដាប់ពាក្យអាចែលអកាសបៈហ្នឹងហើយក៏ពោលថាលោកដ៏ចម្រើនពូយ៉ាងណាពាក្យនោះខ្ញុំពេញចិត្តដែរឃើញណាអលិតសនាសនាបតីណាលោកម្ចាស់ពូមកហ្នឹងពេញចិត្តខ្ញុំហ្មងពួកខ្ញុំរលឹកជាតិបានហ្នឹងគាត់ថាខ្ញុំរលឹកជាតិរបស់ខ្លួនឯងបាននៅក្នុងការមុនតាមដែលអន្ទូលទៅហើយក្នុងការមុនណាខ្ញុំកើតជាមនុស្សប្រព្រឹត្តអាក្រក់ឈ្មោះបង្កលៈជាអ្នកសម្លាប់គោខ្ញុំបានធ្វើបាបដល់ច្រើនក្នុងក្រុងព្រានសីជាក្រុងដែលសម្បូរនោះខ្ញុំបានសម្លាប់សត្វដល់ច្រើនគឺប្របីផងជ្រូកផងគោផងប្រពែទៀតលុះខ្ញុំជិតចាអត្តភាពនោះមកខ្ញុំមកកើតក្នុងតកោសេនាបតីដ៏ស្ដុកស្ដំក្នុងទីនេះផលរបស់បាបខ្ញុំមិនមានពិតបានជាខ្ញុំមិនទៅកើតក្នុងនរកនោះគាត់ថាអញ្ចឹងគាត់រលឹកជាតិបានពីជាតិមុនហ្នឹងគាត់ជាអ្នកសម្លាប់គោនៅក្រុងពរិនស័យសម្លាប់កបីសម្លាប់ជ្រូកសម្លាប់ពពែហើយខ្ញុំមានតែនរកឯណាឥឡូវនេះខ្ញុំមកកើតជាអ្នកស្ដុកស្ដំទៀតអញ្ចឹងផលរបស់បាបអត់មានទេអញ្ចឹងបានជាខ្ញុំមិនទៅនរកហ្នឹងគាត់មានទឹកហេទៅអញ្ចឹងសន្តិមនុស្សយើងលឹកជាតិបានអញ្ចឹងនោះបាច់ទេណាមិនដឹងទៅទៅធ្វើបាបណាទៅទៀតទេសម្លាប់គោសម្លាប់កបីមកកើតជាសេនាបតីយើងសម្លាប់មនុស្សបែបបានទៅអីទៀតហើយមើលទៅយល់ទៅអញ្ចឹងយល់អាក្រក់ទៅអញ្ចឹងណាហើយតាមពិតទៅបុណ្យរបស់គាត់ពីមុនមកមិនទាន់អស់តើគាត់បានធ្វើបុណ្យពីមុនមកនោះមិនជាតិមុននឹងបន្ទាប់គាត់នឹងទេជាតិមុនមុនទៅទៀតគាត់បានធ្វើបុណ្យមកហើយបុណ្យហ្នឹងវាមានកម្លាំងឲ្យផលមុនបាបហ្នឹងមានតនឲ្យផលឯណាបាបពីជាតិមុនមកមានតនឲ្យផលឯណាហ្នឹងចាំមើលដល់កមុខដឹងហើយហើយក្នុងការនោះនៅក្រុងមិថិលាមានបុគ្គលកំសត់ម្នាក់គាត់ជាទាសៈទេណាគាត់កើតនៅក្នុងទាសៈជាអ្នកអំរាគេឈ្មោះវិជកៈណាគាត់ឈ្មោះវិជកៈគាត់ខំរក្សាអបោសុតហើយគាត់ចូលទៅកាន់សំណាក់នៃអាចារ្យលក្ខឈ្មោះគុណៈនឹងវិជកៈបានស្ដាប់ពាក្យរបស់គុណៈអាចារ្យលក្ខសបៈនឹងហើយហើយនឹងពាក្យរបស់អាលិតតសនាបតីហើយក៏ដកដង្ហើមចេញមកក្តៅរឿយរឿយហើយយំបង្ហោទឹកភ្នែក
គាត់ស្ដាប់ពាក្យរបស់អាចារ្យលកាសបៈឈ្មោះគុណៈនឹងហើយស្ដាប់អលិតអលិតតសនាបដីនឹងហើយគាត់យំមកប្របាទវិទេហាក៏សួរវិជិកៈថាមនីសំឡាញ់អ្នកយំដើម្បីអ្វីអ្នកបានឮឬបានឃើញអ្វីអ្នកដល់នៅទុក្ខវេទនាដោយម្ដេចចូលប្រាប់ឲ្យយើងដឹងផងណាវិជិកៈហ្នឹងថាខ្ញុំបានស្ដាប់ព្រះបន្ទូលណាខ្ញុំបានស្ដាប់នៅពាក្យរបស់អាចារ្យលកាសបៈនឹងសេនាបតីឈ្មោះអលិតៈណាហើយរលឹកបានជាតិនឹកឃើញជាតិមុននោះណាហើយគាត់បានក្រាបទូលព្រះរាជាថាបបិទ្ធមហារាជទុក្ខវេទនារបស់ទូលព្រះបង្គំជាខ្ញុំមិនមានទេតែសូមព្រះអង្គទ្រង់ព្រះសម្ដាប់ចុះទូលព្រះបង្គំជាខ្ញុំរលឹកឃើញនៅសេចក្តីសុខរបស់ទូលព្រះបង្គំជាខ្ញុំក្នុងជាតិមុនណាការដែលបានកើតនៅក្នុងភាវៈជាសិទ្ធិជាអ្នកត្រេកអរនៅក្នុងគុណធម៌ក្នុងបរិយឈ្មោះសាកេតក៏ថាគាត់ពីជាតិមុនហ្នឹងកើតជាសិទ្ធិបានជាសិទ្ធិហើយត្រេកអរទៅនៅក្នុងគុណមានការធ្វើទានសម្បើមណាស់ក្នុងកំណើតជាសិទ្ធិហ្នឹងហើយគាត់ថាទូព្រះបង្គំជាខ្ញុំត្រូវពួកព្រាហ្មណ៍និងកហបតីសរសើរហើយថាជាអ្នកត្រេកអរក្នុងការចែករំលែកទានជាអ្នកមានការងារដ៏ស្អាតតែទូព្រះបង្គំជាខ្ញុំមិនហ៊ាននឹកនានៅអំពើអាក្រក់របស់ខ្លួនដែលបានធ្វើហើយទេបបិទ្ធប្របាទវិទេហៈទូព្រះបង្គំជាខ្ញុំលុះចិត្តចាអត្តភាពនោះមកកើតនៅក្នុងកលនៃកំពតិស័យជាស្រីទូរគតនៅក្នុងក្រុងមិថិលានេះតាំងពីកើតមកទូព្រះបង្គំជាខ្ញុំទូរគតក្រៃលែងនឹងសំបីទូព្រះបង្គំជាខ្ញុំទូរគតយ៉ាងនេះក៏តាំងនៅក្នុងការប្រព្រឹត្តស្មើតែងឲ្យផាត់ពាក់កណ្ដាលដល់អ្នកត្រូវការតែងរក្សាអបោសុតអស់ថ្ងៃទី14និងថ្ងៃទី15សប្តាហ៍ការទាំងមិនបៀតបៀនសត្វផងបានវាបង់ការលួចលាក់ផងក៏ថាអញ្ចឹងទោះបីថាខ្ញុំកើតនៅក្នុងកំណើតជាទាស័ករបស់គេក៏ដោយក៏នៅតែមានការឲ្យទានពីជាតិមុនជាសិទ្ធិឲ្យទានហើយឥឡូវហ្នឹងស្លាប់ពីសិទ្ធិមកកើតជាអ្នកក្រវិញឥឡូវហ្នឹងខ្ញុំខំឲ្យទានហើយរសារឧបោសុតទៀតមិនបៀតបៀនសត្វទេមិនលួចប្រាប់គេអំពើដែលសន្សំល្អហើយទាំងអស់នោះជារបស់ឥតផលដោយពិតទូព្រះបង្គំជាខ្ញុំសង្កល់ថាសិលនេះមិនមានប្រយោជន៍ទេដូចជាអលិតតសនាបដីពោលហើយដែរគាត់ថាអញ្ចឹងពឹកវល់ពេលនេះណាណាគាត់ថាគាត់ពីជាតិមុនគាត់ជាសេដ្ឋីហើយខំធ្វើបន់ដែរហើយស្លាប់ទៅមកកើតជាអ្នកក្រអញ្ចឹងហើយអលិតតសនាបដីសម្លាប់គោសម្លាប់ក្របីសម្លាប់ជ្រូកសម្លាប់ប្រពែហើយមកកើតជាសេនាបដីអញ្ចឹងបានជាទូបង្គំយល់យំហ្នឹងណាហើយបានទៀតថាបានពោលទៀតថាដែលទូព្រះបង្គំជាខ្ញុំទទួលទុកទោសដោយជាក់ស្ដែងនេះដោយអ្នកលេងដែលមិនមានសិល្បៈឬដូចជាអលិតតសនាបដីជាអ្នកលេងបាសការបានរៀនហើយក៏បានទទួលការឈ្នះថាអ្នកដែលបានមកកើតជាអ្នកមានជាសេដ្ឋីកហបតីអ្នកប៉កែ
មានសមត្ថភាពប្រកែហើយខ្ញុំនឹងអត់ប្រកែមកកែជាអ្នកក្រទូព្រះបង្គំមិនឃើញទ្វារសម្រាប់ទៅកាន់សុគតិសោះបបពិតព្រះរាជាព្រោះហេតុនោះបានជាទូព្រះបង្គំជាខ្ញុំទួញយំព្រោះបានស្ដាប់ភាសិតនៃអចលកៈជាកសបកោតស្ដាប់ចឹងមកគាត់យំគាត់អចលគេថាទៀនមិនមានបុណ្យមិនមានបាបមិនមានហើយវាត្រូវគ្នានឹងឯងដឹងជាតិផងនោះហើយអាលិតសនាប្តីក៏ដឹងជាតិដែរនោះគឺទៅទាំងអស់ណាហើយបើតែយ៉ាងហ្នឹងបើគ្មាននរណាបកស្រាយការពិតទេមិនយល់អាក្រក់ទាំងអស់ទៅហើយណាបានហ្នឹងបរិជាពនាមអង្គតិបានព្រះសន្តាប់នៅពាក្យរបស់វិជកៈហើយក៏ត្រង់ត្រាស់ថាមនីវិជកៈទ្វារនៃសុគតិអត់មានទេទៅទៀតហ៎អ្នកចូលសង្ឃឹមការដល់ទៀងចុះបានឮថាសុខឬទុក្ខជារបស់ទៀងបានន័យថាអ្នកណាទុក្ខក៏ទុក្ខទៅអ្នកណាសុខក៏សុខទៅដែលពួកសត្វរមែងតែងតែបានសេចក្តីបរិសុទ្ធព្រោះសង្សារនេះរបស់សត្វទាំងអស់រមែងមានអ្នកកុំប្រញាប់ចង់ឃើញពេកក្នុងការដែលមិនទាន់ដល់កំណត់នោះឡើយក៏ថាអញ្ចឹងវិជាដាប់មកថាអ្នកកំទាន់ចង់បានបរិសុទ្ធទៀតតែដល់ពេលគង់ទៅបរិសុទ្ធឯងទេក្នុងការមុនយើងជាបុគ្គលល្អបានខ្វល់ខ្វាយខ្វល់ខ្វាយបំរើនៅពួកព្រាហ្មណ៍និងកហបតីការពៀនប្រដៅនៅវោហាវិជកិច្ចនឹងក៏សាបសូន្យចាក់សដីត្រេកអរក្នុងការមគុណជាលំដាប់តែពីមុនមកយើងរវល់ដល់ខ្វល់ខ្វាយជាមួយនឹងពួកព្រាហ្មណ៍កហបតីរវល់ដល់ក្នុងព្រះរាជកិច្ចអត់បានខ្វល់ខ្វាយចំពោះកាមគុណសោះថាអញ្ចឹងព្រះរាជាមានព្រះបន្ទូលអញ្ចឹងហើយត្រូវបោះបង់ចោលនៅព្រះរាជកិច្ចដើម្បីទៅបរិភោគកាមគុណសបាយអាក្អាយជាមួយនឹងកាមគុណនឹងទៅណាហើយព្រះរាជាក៏បានត្រង់ត្រាស់នឹងអចលកៈជាកសបៈគោថាបបិទ្ធលោកដ៏ចម្រើនណាប្រសិនបើមានការប្រជុំយើងនឹងមកជួបគ្នាម្ដងទៀតណាប៉ណ្ដឹងចោះចាំថ្ងៃក្រោយសូមមកជួបនឹងលោកម្ចាស់អចលកៈសបៈនឹងម្ដងទៀតហើយក៏បានលីអចលកៈសបៈនឹងត្រឡប់ទៅកាន់ព្រះរាជនិវេសវិញទៅណាទៅដល់ហ្នឹងប្រជុំអស់ពួកនិមលមន្ត្រីណាលំដាប់នោះលោករាជត្រីហ្នឹងអស់ទៅប្របាទអង្គតិក៏ត្រង់ប្រជុំអស់ពួកអាមាត្រក្នុងទីជាទីបម្រើហើយបានត្រាស់តែតម្រាស់ដូច្នេះថាអាមាត្រទាំងឡាយចូលចាត់ចែងកាមទាំងឡាយក្នុងវិមានច័ន្ទរបស់យើងសពសពកាលនៃការសេចក្តីកំបាំងនិងសេចក្តីជាក់ស្ដែងកើតឡើងហើយអាមាត្យណានិមួយកុំមករកយើងឡើយកុំមករំខានយើងចាត់ចែងការងារចុះយើងសប្បាយនៅក្នុងកាមគុណហើយអាមាត្យឈ្មោះវិជ័យមួយឈ្មោះសុនាមៈមួយ
អាលិតៈលិតៈសនាបដីមួយទាំង3នេះជាអ្នកឆ្លៀសវ័យក្នុងវោហាក្នុងពរិយាកិច្ចហើយចូលអង្គុយក្នុងទីជាទីវិនិច្ឆ័យសេចក្តីនេះចុះហើយព្រះបាទវិទេហង្គក៏បានត្រាស់តម្រាស់នេះហើយក៏សម្គាល់ថាកាមទាំងឡាយដ៏ច្រើនក៏ឈប់ខ្វល់ខ្វាយនៅក្នុងកិច្ចការងារក្នុងពរិយាកិច្ចចំពោះពួកព្រាហ្មណ៍និងកហបតីដោយកិច្ចការណានេះមួយឈប់លះបង់ទៅហើយត្រឡប់ទៅវិញទៅទៅសុបាយរីករាយហ្នឹងទៅណាចំណែកបុត្រីរបស់ព្រះរាជាព្រះបាទអង្គតេឈ្មោះពនាមរុចាមានបំណងដើម្បីនឹងទៅគាល់ប្របីតាហើយពួកអ្នកអំរើប្រាប់មកថាបៃតារបស់ពនាងមានមច្ឆាទិដ្ឋិហើយណាមានមច្ឆាទិដ្ឋិហើយព្រោះបានស្ដាប់ពាក្យរបស់អាចែលជាកាសបៈកោតនិងអាលិតៈសនាបតីឥឡូវនេះឈប់ខ្វល់ខ្វាយចំពោះពរិយាកិច្ចហើយសบายរីករាយនៅក្នុងការមកគុណហើយលែងមានសេចក្តីចេះខ្លាទៀតហើយប្រាប់នាងរុចាហ្នឹងនាងរុចាកោសង្វេកមិនក៏បបីតារបស់យើងមានទិដ្ឋិអាក្រក់យ៉ាងហ្នឹងទោះតែសាបគប់នៅអាចាលកាសបៈដែលជាអ្នកបណ្ឌិតហិរិនិងអោតបៈគាត់ថាយើងនឹងទៅដោះនៅទិដ្ឋិរបស់បិតាយើងហើយគាត់ថាទៅឥឡូវអត់ទាន់សមគួរណាចាំដល់ថ្ងៃចិត្តសាបោសុតថ្ងៃ15កើតហ្នឹងសឹមទៅជួបបិតាណាដើម្បីនឹងទៅដោះទិដ្ឋិហ្នឹងកុំឲ្យបិតានឹងយល់ឃើញយ៉ាងហ្នឹងទៀតណាព្រោះរាល់កន្លះខែហ្នឹងគឺបបៃតាតែបកុលប្រាក់មកឲ្យបុតហ្នឹងទៅធ្វើទៀនទៅទៅរក្សាបោសុតទៅហើយនាងរុចាពេញបតីចំពោះព្រះរាជាបាវិទេហៈណាស់ណាប្រទៀននៅប្រាក់រង្វាន់ហ្នឹងច្រើនរៀបចំអ្វីអ្វីគ្រប់យ៉ាងដើម្បីបុត្រីណាពេញបតីមែនតើហើយបុត្រីពនាងរុចាហ្នឹងមានបរិវារ500នាក់ហែហោមទៅណាមកណាហ្នឹងហើយព្រះរាជាបុត្រីនៅក្មេងនៅលេងល្បែងជាក្មេងនៅឡើយទេប៉ុន្តែបញ្ញាឆ្លាតនៅក្នុងការដោះស្រាយនៅវាទៈរបស់អាចាលកាសបៈនិងអាលិតៈសនាបតីហើយគិតថានឹងដល់ថ្ងៃ15កើតហ្នឹងណានៅនៅប្រមាណចិត្តកន្លះខែទៀតហ្នឹងគឺនឹងទៅជួបបបៃតាដើម្បីធ្វើទិដ្ឋិរបស់បបៃតាហ្នឹងឲ្យដូរមកវិញណាហើយឥឡូវហ្នឹងវាអត់ទាន់ដល់ពេលគេថាទៅខុសពេលអញ្ចឹងអញ្ចឹងចាំកន្លះខែទៀតទៅជួបបបៃតាណាអញ្ចឹងញាតិញោមចាំកន្លះខែទៀតអីយ៉ាងហ្នឹង
ហ្នឹងហើយចាំថ្ងៃក្រោយណាយ៉ាងជួបមើលតែដោះស្រាយចេញឬមិនចេញតាមបញ្ញារបស់នាងនឹងចឹងសូមញាតិញោមទាំងអស់ជ្រះថ្លានៅក្នុងសមាទិដ្ឋិកាយល់ត្រូវដើម្បីគិតផុតអំពីភាពវិនាសអន្តរាយសម្រាប់ជីវិតនឹងចឹងសូមអនុមោទនាទុក្ខបត្តាចណិនទុក្ខាបយាបត្តាចណិនភយាសាកបត្តាហន្តសំពេបេបាមេដោសន្តទាំងឡាយទាំងពួងដែលដល់ហើយនៃសេចក្តីទុក្ខសូមឲ្យជាសានបានសេចក្តីទុក្ខទៅដែរជាសានបានភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសានបានសេចក្តីសោកទៅរងសូមអនុមោទនាណាស់ឥឡូវណាស់ចូលមកណាស់រឿងនិរតជាតកណាស់នៅក្នុងសតន13តកខតកនិកាយជាតកមហានិបាតណាក្នុងបិដកលេខ63ណាក្នុងវិជាតក1ឈ្មោះថាមហានិរតកកសបជាតកណាដែលព្រះបរមពុរិស័ទទាំងបានណាកើតជាព្រំណាកើតជាព្រំហើយមានអធិស្ស្រ័យចង់ជួយអ្នកដតីនិយាយអំពីព្រះរាជាព្រះបាទអង្គតេព្រះរាជាព្រះបាទអង្គតេនៃការសែបគប់ចំពោះបាបប្រមិតណែសែបគប់ចំពោះបាបប្រមិតពិសេសដូចជាអលិតសនាបតីណែហើយនឹងអាចារ្យលកសបៈណែដែលដឹកនាំទិដ្ឋិរបស់ព្រះរាជានឹងឲ្យទៅជាមច្ឆាទិដ្ឋិណាអត់មានជឿចំពោះបាបនិងបុណ្យរហូតដល់រឿងហ្នឹងមិនស្ងាត់ណាក៏ដឹងដល់បុត្រីគឺព្រះនាងរុចាណាព្រះនាងរុចាឬដំណឹងចឹងសត្វបតីណាឃើញថាបីដាតែទៅសែបគប់ចំពោះបាបប្រមិតសែបគប់ចំពោះអ្នកដែលមិនមានហេរិអតបៈគឺអចលកាសបៈនឹងហើយដែរមិនមានហេរិអតបៈជាអ្នកបុរក្រាតកាយណាហើយសែបគប់ជាមួយនឹងអលិតសនាបតីទៅក៏ទៅជាមនុស្សមច្ឆាទិដ្ឋិណាមិនមានសទ្ធាចំពោះបាបនឹងបន់ឡើយព្រះនាងរុចាក៏បានដឹងដំណឹងចឹងគាត់ថានឹងទៅដោះនៅទឹកថេរបស់បបៃតាប៉ុន្តែថាដោយពេលវេលាមិនសមគួរក៏រងចាំដល់ថ្ងៃណាទី14ណាថ្ងៃទី14ចឹងទៅគាត់ថាថ្ងៃហ្នឹងទៅជួបបបៃតាទៅដើម្បីបានទ្រពណាព្រោះបបៃតាហ្នឹងត្រូវប្រគល់ប្រាក់ឲ្យមក1000ណា
រាល់ថ្ងៃអបោសុតហ្នឹងគឺអាយបត្រីហ្នឹងយកទៅធ្វើទៀនពេញកុសលទៅអញ្ចឹងក៏ដល់ថ្ងៃតាំងតែពីនោះមករហូតដល់ថ្ងៃរាត្រីទី14នោះនាងរាជកញ្ញារបស់ព្រះបាទវិទេហៈដែលព្រះនាមរុចាជាធីតាបង្កើជាទីស្រឡាញ់បានពោលចំពោះអ្នកបម្រើគឺមេនំណែនំនឹងថាណែម៉ែណែសូមម៉ែប្រដាប់ស្អិតស្អាងខ្ញុំទាំងពួកស្ត្រីជាសម្លាញ់របស់ខ្ញុំក៏ចូលប្រដាប់ស្អិតស្អាងដែរព្រោះថ្ងៃស្អែកនេះជាថ្ងៃទី15ជាថ្ងៃទឹកណែនាងសំដៅថាថ្ងៃសិលហ្នឹងគឺជាថ្ងៃទឹកណែខ្ញុំនឹងទៅកាន់សំណាក់ប្របីដាណែប្រាប់អ្នកម្រើមាននំហ្នឹងណាឲ្យស្អាតស្អាងខ្លួនទាំងអ្នកម្រើទាំង500អ្នកហ្នឹងក៏ត្រូវស្អាតស្អាងខ្លួនដែរហ្នឹងហើយស្ត្រីទាំងឡាយដែលបាននាំមកនៅផ្កាកំរងក្លំច័ន្ទកែវមណីសាំងកែវមកដាដែលមានតម្លៃដ៏ច្រើននិងសម្ពុតណាអំពោណាសម្ពុតអំពោដែលមានពណ៌ក្រហមផ្សេងផ្សេងទៅថ្វាយព្រះនាងរុចានោះទៅដើម្បីព្រះនាងត្រួតត្រងនៅរំលាកបំពែកហើយពួកស្ត្រីដ៏ច្រើនក៏បានចោមរោមព្រះរាជកញ្ញាព្រះនាងរុចានោះណាដែលមានសម្បល់ល្អរុងរឿងណាហើយក៏បានគង់នៅលើតាំងដែលជាវិការនៃមាសហើយគេក៏ដង្ហែនាងចូលទៅកាន់ប្រាសាទរបស់ប្របីតានាងរុចាដងការដែលបានស្អិតស្អាងដោយគ្រឿងអភរណៈទាំងពួងឋិតនៅក្នុងកណ្ដាលនៃពួកស្ត្រីជាសម្លាញ់ក៏បានចូលទៅកាន់វិមានច័ន្ទណាដូចជាផ្លេកបន្ទូលណាអាស្រ័យមេឃណាចូលទៅមានរស្មីរុងរឿងក្នុងកាលនោះលុះចូលទៅដល់ហើយក៏បានថ្វាយបង្គំព្រះបាទវិទេហៈដែលទ្រង់ត្រេកអរហើយហើយក៏បានយាងទៅគង់នៅលើតាំងដែលវិចិត្រដៃមាសក្នុងទីដ៏សមគួរណាព្រះបាទវិទេហៈក៏ត្រង់តតឃើញការប្រជុំមកនៅដូចជាទីប្រជុំនៃពួកស្ត្រីអប្សរណាស្ត្រីទេពអប្សរឃើញបុត្រដែលហែហមដោយពួកបរិវារទៅដូចជាការប្រជុំនៃពួកស្ត្រីអប្សរហើយក៏បានត្រាស់នៅព្រះតម្រាស់នេះនឹងនាងរុចាដែលស្ថិតនៅក្នុងកណ្ដាលនៃពួកស្ត្រីជាសម្លាញ់ថានាងត្រេកអរក្នុងប្រាសាទស្រះបោក្រណីខាងក្នុងដែរឬណាពួកជនបាននាំមកនៅបង្អែមានប្រការដ៏ច្រើនដល់នាងសពការដែរឬនាងទាំងឡាយជាកុមារីបានក្រងកម្ដងផ្កាដ៏ច្រើនជាស្ត្រីនៅលេងលបែងត្រេកអរដោយសេចក្តីសប្បាយបានធ្វើផ្ទះតូចតូចទាំងឡាយផ្សេងផ្សេងគ្នាខ្លះដែរឬណាសួរបត់ចឹងនៅលេង
bị lộc bị lo lên tia tội tội đang đại tế hay mùi tiết niềng miên khoa khát đôi vật thở vây chân tương lai ban đò mọc dạng chạp đò niềng đại tế mà niềng niềng miên phẹ phạt liệp lọ niềng châu thư tam chật cho sông bay rô bó xa mạ đôi vật chán cổ bốc phát đò ở niềng bàn đài sẽ lạnh bọt ná thà bất an trong bàn ấy và khát ấy nè từng lại kì dược nữ vầy vầy màu chạp ra hạ tê nè tạp tự bất chẳng niên rụi cha bàn sẽ đạp nơi bà đi dọn ca đạp bò đạp bàn vì tê hạ hỏi của bàn tù to bà bày đa thạ bò bật mà hà riêng rồi bỏ tiếng ơn nông khi nhóm một chàng tài bàn khi nông xâm nạ rồi bỏ ông chị xa rạ cứ bàn nhóm bỏ ông nơi chú môi nâng một bầy đá cứ bàn ở vầy vầy khớp chàng hãy xa ách ná chỉ thằng ngày tí đập rám chỉ thằng ngày tập xong ai bộ chân nông cả hạ bà nạ mùi bọn đó khi nhóm một chàng nâng ao tiên chấm bùa và nập bạc cả tầng o tam tùm đơn đạt khi nhôm mà cha thọ bàn phơi hơi thọ bàn ao hơi và bảy đàn chân khi nhôm cha ngày sai ngày sờ ngày tập chân ai kê non prạ mập quan máu khi nhôm mà cha nâng bàn ao tiên đòn nẹt đại cây cro làm ba thì chia và ba ông cả tỉnh trùng present đáp bịa rồi bỏ niềng đụng cha hỏi của bạn tra tha trọp đọc cha chứ mua thần niềng thư ai vì đi hỏi thư ai ất bởi giáo thư ai tư chí ất phòl hỏi bạp bọt chân thật trọp chí cha niềng nâng bàn thư ai vì đi hỏi ất miên bởi giáo tế ất miên phòl tế bọt bàn thư ai vì đi hỏi hay niềng á niềng để xạo bao sót mình bỏ được phục bài tất kỳ nịch chăng ai bài nịch tất để niềng mình bỏ được phục nó chia được bỏ tiền bọn mình miền bộ cớ đáy mình bỏ được phục đô chỉ tiền xạ cho mua vì chỉ cả bạn sẽ đạp thiên sất là bỏ chê là cả chỉ cả sợ bạc cốc nông cả nó có đọ đằng hàm chanh đọc đáy rươi rươi dùm xùm rõ tập nề niềng niềng rụi cha niềng ca rô nơi đỏ rạp ná cũng ọt bài lời mà niềng niềng đó chìm rãi tại là lúc mình miền tên á rô hai đỏ vây bán chỉ niềng prăng ai lùm bá ất bà giao chân chân rạp bọt chân á niềng không ọt bài không được sao bao sốt mình bỏ được phục bài chỉ nịnh ai bài nâng tức đại niềng mình bỏ được phục nó chia được bỏ tiền bọn bọn mình miền đó là bộ cô để mình bỏ được phục thế nè nè mình bỏ được bộ bọn mình miên thế chẳng nè mình bỏ được bộ nâng mình miên bọn thế nè bạp bọn chẳng ạ thầy nhiệt nhôm không bằng ọt bài ọt bọn ấy nè nè thì chìa nâng thà bọn mình miên đôi bộ cô đại mình bỏ được bộ thế nè hay ban lưu cầm pi vi chỉ cả nó đạp phía sau đó bỏ chơi là ca sập bạ hỏi đọt được hai mốc cái đai dùng sầm đọt thực nề niềng niềng rụi cha niềng ca nơi đỏ rạp ná cầm ọt bài lai mà niềng niềng đó chầm ran bạ là lâu cắt biên tê pru hai đã vay còn niềng prang ấy lủng bạn chăng ọt phải giao tên na nè bạ bọt chăng
នាងរុចាដែលមានសម្បុររុងរឿងបានស្ដាប់ព្រះបន្ទូលព្រះបាទវិទេហៈកាលដឹងធរខាងដើមនិងខាងចុងហើយទើបបានពោលពាក្យនេះនឹងប្របីដាថាពីដើមខ្ញុំម្ចាស់គ្រាន់តែលើណាពីដើមខ្ញុំម្ចាស់គ្រាន់តែលើថ្ងៃនេះរឿងនេះខ្ញុំម្ចាស់ឃើញជាក់ច្បាស់ហើយថាបុគ្គលណាសែបគប់នឹងជន់ពីលបុគ្គលនោះទៅជាបុគ្គលពីលដែរណាលៀងថាអញ្ចឹងហ่าពីដើមមកធ្លាប់តែលើគេថាអ្នកណាសែបគប់បុគ្គលពីលនឹងទៅជាពីលឥឡូវនេះខ្ញុំម្ចាស់ឃើញច្បាស់ណាស់ប្របីដាសែបគប់បុគ្គលពីលឥឡូវនេះប្របីដាទៅជាបុគ្គលពីលដែរណាធ្លាប់តែលើគេថាមកលបលើគេថាឥឡូវនេះថ្ងៃនេះខ្ញុំម្ចាស់ឃើញច្បាស់ហើយថាបុគ្គលណាសែបគប់បុគ្គលពីលបុគ្គលនោះនឹងទៅជាបុគ្គលពីលដែរត្បិតថាបុគ្គលវងវែងអាស្រ័យនឹងបុគ្គលវងវែងរមែងដល់នៅសេចក្តីវងវែងដល់លើលោកណាញាតិញោមគិតមើលអ្នកវងវែងហើយទៅពឹងអ្នកវងវែងគិតថាម៉េចទៅវាទៅទាំងអស់ហ្នឹងវាអត់មានណារកទីរកតំបន់ឃើញទេបើអ្នកវងវែងទៅពឹងអ្នកវងវែងអញ្ចឹងការវងវែងហ្នឹងវារឹតតែខ្លាំងឡើងថែមទៀតរំលែងចម្រើនលើសលប់ទៅទៀតអលិតសនាបដីនិងទាសៈឈ្មោះវិជកៈគួរវងវែងទៅចោះតែព្រះអង្គគុំវងវែងអីណាអលិតៈហ្នឹងវងវែងក៏វងវែងទៅវិជកៈហ្នឹងវងវែងក៏វងវែងទៅព្រះអង្គក៏វងវែងជាមួយនឹងគេអីណាព្រោះវិជកៈក្តីអលិតតសនាបដីក្តីចាត់ទុកថាជាបុគ្គលវងវែងហើយព្រោះអត់មានបញ្ញាយល់ខុសឥឡូវពួកគាត់នឹងវងវែងទៅចោះរបីដាក៏វងវែងអីហើយបានពោលទៀតថាបបិទ្ធព្រះសម្មតិទេពព្រះអង្គប្រកបដោយបញ្ញាជាអ្នកប្រាជ្ញឆ្លៀសក្នុងសេចក្តីចម្រើនហេតុអ្វីព្រះអង្គប្រហែលនឹងពួកជន់ពីលហើយលុះក្នុងទិដ្ឋិថោកទាបអញ្ចឹងឃើញទេព្រះអង្គពីមុនមកជាអ្នកប្រាជ្ញណាអ្នកមានបញ្ញាជាអ្នកឆ្លៀសក្នុងសេចក្តីចម្រើនប្រហែលនឹងព្រះអង្គដែរហើយប្រហែលនឹងព្រះអង្គដែរហេតុអ្វីក៏ព្រះអង្គនឹងជន់ពីលហ្នឹងលុះក្នុងទិដ្ឋិដ៏ថោកទាបអញ្ចឹងថាឲ្យបបីដាធ្ងន់ធ្ងន់ណាប្រសិនបើសត្វបរិសុទ្ធដោយគន្លងនៃសង្សារៈបព្វជានៃអចេលកៈឈ្មោះគុណណៈហ្នឹងក៏មិនប្រយោជន៍ដែរនាងថាប្រសិនបើអ្វីសត្វនៅក្នុងសង្សារវត្តហ្នឹងបរិសុទ្ធដោយគន្លងនៃសង្សារៈ84កាប់នឹងត្រូវបរិសុទ្ធដោយឯងអញ្ចឹងបព្វជារបស់អចេលកៈហ្នឹងមិនអត់ប្រយោជន៍ដែរហើយអាចេលកាសបៈនឹងបួសធ្វើអីមិនចាំបុលសតឯងទៅមិនកុំធ្វើបាបខ្លួនឯងរហូតដល់ល្បួសស្រាតតមនេះតមនោះមិនបរិភោគអាហារអីជាដើមនឹងធ្វើលំបាកខ្លួនឯងអាំងភ្លើងអាំងអីឃើញទេហើយមកតស៊ូលំបាកអញ្ចឹងតែមានប្រយោជន៍អីបើសត្វទាំងឡាយគង់តែបុលសតខ្លួនឯងអញ្ចឹងនោះអញ្ចឹងតបជានៃអាចេលកៈឈ្មោះគុណៈហ្នឹងក៏មិនមានប្រយោជន៍ដែរអាចេលកៈឈ្មោះគុណៈជាអ្នកវង្វេងដោយមោហៈដល់នៅភាពជាអ្នកអាក្រាតដូចជាសត្វកណ្ដូបទម្លាក់ខ្លួនទៅក្នុងកំពង់ភ្លើងដូច្នេះណាដែលភ្លើងកំពង់ឆេះអញ្ចឹងណាអាចេលកៈសបៈហ្នឹងដូចជាសត្វកណ្ដូបដែលធ្លាក់ខ្លួនទៅក្នុងគំនរភ្លើងកំពង់ឆេះអញ្ចឹងជនទាំងឡាយច្រើនអ្នក
កាលមិនដឹងនៅអចលកៈឈ្មោះគុណៈទូមានហើយក្នុងកាលមុនថាសេចក្តីបរិសុទ្ធព្រោះសង្សារៈដូច្នេះក៏បដិសេធនៅកម្មចេញប្រយោជន៍ដែលជន់កាន់មិនល្អហើយក្នុងកាលមុនក៏ទៅជាថោកទាបក៏ទៅជាទោសដូចជាត្រីដែលរួចអំពីសន្ទូចបានដោយក្រណាអ្នកដែលពងវែងការដែលបានស្ដាប់នៅពីរបស់អចលកសបៈហើយក៏រមែងវងវែងបដិសេធនៅកម្មចេញដូចជាសត្វត្រីដែលជាប់សន្ទូចហើយងាយណានឹងរឿងអំពីសន្ទូចបានរមែងនឹងដល់នៅសេចក្តីស្លាប់យ៉ាងណាអ្នកដែលបានសេពគប់ចំពោះអចលកសបៈដែលឈ្មោះគុណៈនឹងត្រូវវងវែងព្រោះការបដិសេធចេញនៅកម្មណាប្រយោជន៍ដែលជន់កាន់មិនល្អហើយក្នុងការមុនក៏ទៅជាទោសណាបបពិតមហារាជខ្ញុំម្ចាស់នឹងធ្វើឧបមាថ្វាយព្រះអង្គដើម្បីប្រយោជន៍ដល់ព្រះអង្គព្រោះថាបណ្ឌិតពួកខ្លះក្នុងលោកនេះរមែងដឹងសេចក្តីដោយសេចក្តីឧបមាបានណាទូករបស់ពួកឈ្មួញទុកភារៈធ្ងន់ហួសប្រមាណនាំទៅនៅភារៈធ្ងន់លើសលប់រមែងលិចក្នុងសមុទ្រយ៉ាងណានរជនការសន្សំបាបបន្តិចម្ដងបន្តិចម្ដងឈ្មោះថាជាអ្នកកាន់យកនៅភារៈដ៏លើសលប់រមែងលិចក្នុងនរកក៏យ៉ាងនោះដែរណាអញ្ចឹងអ្នកសន្សំបាបបន្តិចម្ដងបន្តិចម្ដងវាច្រើនឡើងច្រើនឡើងអញ្ចឹងរមែងលិចចុះទៅក្នុងនរកដូចជាទូកដែលផ្ទុកនៅទំនិញដែលច្រើនរមែងលិចចុះក្នុងកណ្ដាលសមុទ្រយ៉ាងណាយ៉ាងនោះដែរហ្នឹងអញ្ចឹងមានសេចក្តីឧបមាចំពោះបុគ្គលអ្នកសន្សំបាបរឿយរឿយអ្នកសន្សំបាបចនិចប្រចាំថ្ងៃច្រើនឡើងច្រើនឡើងរហូតដល់តថាបាបហ្នឹងមានកម្លាំងខ្លាំងដូចជាអ្នកបរិភោគទឹកសវឹកអញ្ចឹងដំបូងតិចទេណាតិចតិចយូរទៅច្រើនឡើងច្រើនឡើងរហូតដល់តែកើតជំងឺហើយអត់អាចផ្ដាច់ទឹកសវឹកបានហើយស្លាប់ទៅទាំងសវឹកអញ្ចឹងទៅណាស្លាប់ទៅទាំងវង្វេងអញ្ចឹងទៅតែសង្សារវត្តរបស់គាត់នឹងទៅយ៉ាងណាហើយនាងរុចាហ្នឹងក៏បានពោលទៀតថាបបិទ្ធព្រះអង្គម្ចាស់ជាម្ចាស់លើផែនដីភារៈដ៏ធ្ងន់របស់អាលិតៈសេនាបតីមិនទាន់ពេញពីបនៅឡើយអាលិតៈសេនាបតីទៅកាន់ទុគតិព្រោះបាបណាគាត់នៅតែសន្សំបាបនោះអាលិតៈសេនាបតីនឹងត្រូវធ្លាក់ទៅក្នុងនរកដោយបាបដែលគាត់សម្លាប់សត្វពីមុនមកនោះហើយគាត់អត់ដឹងគាត់មិនទាន់ធ្លាក់នរកគាត់គិតតែសន្សំបាបនឹងថែមទៀតនេះវាចម្រើនទៅដៃបាបទៀតបបិទ្ធព្រះអង្គជាម្ចាស់ផែនដីអាលិតៈសេនាបតីបានធ្វើបុណ្យហើយក្នុងកាលមុនបបិទ្ធព្រះអង្គជាសមតិទេពឯអាលិតៈសេនាបតីនោះបានសពព្រោះអានិសង្សបុណ្យដែលគាត់បានធ្វើហើយក្នុងកាលមុននោះឯងណាអលិតៈសេនាបតីដែលពីមុនមកធ្វើបាបសម្លាប់គោសម្លាប់កបីសម្លាប់ជៀនសម្លាប់ពពែហ្នឹងបាបហ្នឹងមិនទាន់ឲ្យផលទេប៉ុន្តែបុណ្យនោះបុណ្យដែលគាត់បានធ្វើហើយនោះធ្វើឲ្យអលិតៈសេនាបតីហ្នឹងបានសោកព្រោះអានិសង្សដែលគាត់បានធ្វើហើយបានធ្វើបុណ្យទុកហើយក្នុងកាលមុនបុណ្យនោះរបស់គាត់អស់ហើយណាគាត់
គាត់បានត្រេកអរក្នុងអកុសលកម្មលុះលះបង់នៅផ្លូវត្រង់ហើយដើរទៅទៅតាមផ្លូវវិជ្ជវិញនៅពីមុនគាត់បានធ្វើបុណ្យណាគាត់បានធ្វើបុណ្យហើយណាប៉ុន្តែឥឡូវនេះគាត់បែរជាត្រេកអរនៅក្នុងអកុសលកម្មលះបង់ផ្លូវដ៏ល្អលះបង់ផ្លូវដ៏ត្រង់ហើយដើរទៅតាមផ្លូវដែលវិជ្ជទៅវិញកាយវត្ថុធ្ងន់ដែលគេដាក់ក្នុងមណ្ឌលនៃជីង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 ក៏បះឡើងកាយបភិរៈគេដកចេញហើយក្បាលជីងជីងក៏ងើបឡើងយ៉ាងណាមិញនរៈជនការសន្សំបុណ្យសំបីបន្តិចម្ដងបន្តិចម្ដងដូចជាទាសៈឈ្មោះវិជកៈការប្រាថ្នាឋានសួគ៌ត្រេកអរក្នុងកុសលកម្មមានផលល្អក៏យ៉ាងនោះដែរបាបណាដែលវិជ្ជកៈនោះបានធ្វើហើយទុកក្នុងកាមុនទាសៈឈ្មោះវិជ្ជកៈនោះឃើញទុកណាចំពោះខ្លួនក្នុងថ្ងៃនេះព្រោះគាត់បានធ្វើបាបក្នុងជាតិមុនបានជាគាត់ទទួលទុកនោះណាវិជ្ជកៈគាត់ធ្វើបន់ខំរក្សាសាលនឹងត្រឹមត្រូវហើយប៉ុន្តែបាបដែលគាត់បានធ្វើហើយក្នុងកាមុននោះវានៅមានកម្លាំងណានៅមានឲ្យនៅមានការឲ្យផលដូចជាជីងជីងអញ្ចឹងណាជីងជីងបាបនិងជីងជីងបន់អញ្ចឹងណាដាក់បាបមកវាកាន់តែធ្ងន់ទៅធ្ងន់ទៅហ្នឹងហើយបើដាក់បន់មកបន់ហ្នឹងក៏ធ្ងន់វិញអញ្ចឹងទៅហ្នឹងអញ្ចឹងអញ្ចឹងវិជ្ជកៈហ្នឹងក៏ធ្លាប់បានប្រព្រឹត្តល្អណាប៉ុន្តែណាដោយការជឿស្ដាប់តាមអចិលកាសបៈនិងអលិយតសេនាបតីក៏ត្រូវលះបង់នៅប្រយោជន៍ដ៏ធំហើយប្រព្រឹត្តទៅក្នុងអំពើបាបផ្សេងផ្សេងវិញបាបដែលគាត់បានធ្វើហើយមានផលមកណាដែលគាត់បានធ្វើទុកហើយគាត់បានឃើញនៅទុកណាចំពោះខ្លួនឯងក្នុងថ្ងៃនេះព្រោះគាត់បានធ្វើបាបជាតិមុនអញ្ចឹងបានជាគាត់នឹងទទួលទុកនឹងណាបាបរបស់គាត់នោះអស់បានជាគាត់ត្រេកអរក្នុងវិន័យសូមព្រះអង្គកុំគប់រោគអចេលកៈឈ្មោះគុណៈជាកាសបៈកោតហើយមកកាន់ផ្លូវខុសឡើយណាសូមបីដាកុំសែបគប់អចេលកៈឈ្មោះកាសឈ្មោះគុណៈនឹងទៀតណាព្រោះការសែបគប់និងអចេលកៈឈ្មោះគុណៈនោះរមែងធ្វើដំណើរទៅកាន់ផ្លូវខុសហើយព្រះអង្គនឹងហើយបាននាងរុចានឹងពូលទៀតថាបបិទ្ធព្រះរាជាបុគ្គលគប់រោគបុគ្គលណាណាជាសប្បុរសឬជាអសប្បុរសមានសិលឬមិនមានសិលរមែងលុះនៅអំណាចនៃបុគ្គលនោះនោះឯងណាបុគ្គលសែបគប់សប្បុរសក្តីអសប្បុរសក្តីមានសិលក្តីមិនមានសិលក្តីបុគ្គលនោះរមែងលុះអំណាចនៃបុគ្គលនោះនោះឯងណាគឺជាការប៉ិតណាស់ការដែលបុគ្គលលះសែបគប់ចំពោះបុគ្គលណារមែងនឹងទៅជាយ៉ាងនោះដូចជាប្របាទអង្គតិអញ្ចឹងណាការដើមឡើយសែបគប់ជាមួយនឹងបុត្រដែលជាកល្យាណមិត្តក៏ទៅជាមនុស្សល្អមានការឲ្យទានឲ្យបុត្រនឹងបានបំពេញនៅទានអញ្ចឹងទៅស្រាប់តែទៅសែបគប់ជាមួយនឹងអាចែលកៈនឹងហើយនឹងអលិយតសេនាបតីទៅជាមនុស្សវងវែងទៅជាមនុស្សដែល
ជាអសប្បុរសណាជាអ្នកមិនមានសិលបុគ្គលធ្វើបុគ្គលបែបណាឲ្យជាមិត្តផងខ្សែគប់បុគ្គលបែបណាផងបុគ្គលនោះរមែងប្រកាសដូចជាបុគ្គលនោះដែរណាព្រោះថាការនៅរួមគ្នារមែងប្រកាសដូច្នោះណាយើងធ្វើបុគ្គលបែបណាខ្សែគប់បុគ្គលបែបណាយើងក៏ជាបុគ្គលបែបនោះដែរដូចជាយើងទៅខ្សែគប់ជាមួយអ្នកណាអញ្ចឹងវាទាន់តែមានធាតនឹងដូចគ្នាបានទៅខ្សែគប់នឹងត្រូវហើយបើមានធាតដូចគ្នាទេវាលំបាកបន្តិចតម្រាំទៅត្រូវគ្នាអាចារ្យដែលកូនសិស្សពាល់ត្រូវហើយរមែងប្រឡាក់ដោយកូនសិស្សណាដែលមិនទាន់ប្រឡាក់ការកូនសិស្សពាល់ត្រូវអាចារ្យដតីរមែងប្រឡាក់ដោយព្រួយលៀបឆ្នាំពើប្រឡាក់បំពង់ពួនដូច្នោះអ្នកប្រាជ្ញមិនត្រូវមានសម្លាញ់ដល់លាមួកព្រោះខ្លាចអំពើការប្រឡាក់នឹងឯងអំពីការប្រឡាក់នឹងឯងហើយយើងខ្សែគប់បុគ្គលណាដូចជាប្រឡាក់ប្រឡោះជាមួយបុគ្គលនឹងអញ្ចឹងដូចជាបំពង់ព្រួយព្រួយលៀបដល់ឆ្នាំពើហើយការដែលដាក់ក្នុងព្រួយទៅដាក់ក្នុងបំពង់ព្រួយទៅរមែងប្រឡាក់យ៉ាងណាការដែលយើងខ្សែគប់ចំពោះបុគ្គលណារមែងប្រឡាក់ដូចជាបុគ្គលនឹងដែរបុគ្គលណាខ្ចប់ត្រីស្អុយដោយស្បូវភ្លៀងណាខ្ចប់ត្រីស្អុយដោយស្បូវភ្លៀងស្បូវភ្លៀងរបស់ជននោះទៅជាក្លិនស្អុយផ្សាយទៅយ៉ាងណាមិញការសែបគប់នឹងបុគ្គលពីក៏យ៉ាងនោះដែរណាស្បូវភ្លៀងយកទៅខ្ចប់ប្រហកវាស្អុយហើយណាទៅខ្ចប់នឹងរបស់មិនស្អាតត្រីស្អុយនឹងវាស្អុយហើយថ្ងៃបើយកទៅខ្ចប់នឹងរបស់ល្អវាទៅជារបស់ល្អរបស់ក្អូបណាជនណាខ្ចប់ក្លឹមគ្រឹស្នាណាដោយស្លឹកឈើស្លឹកឈើរបស់ជននោះទៅជាមានក្លិនក្រអូបផ្សាយទៅយ៉ាងណាមិញការសែបបុគ្គលដែលជាអ្នកប្រាជ្ញក៏យ៉ាងនោះដែរណាស្លឹកឈើណាដែលយកទៅខ្ចប់នៅក្លឹមគ្រឹស្នាអញ្ចឹងទៅក៏ទៅជាក្អូបផ្សាយទៅស្លឹកនឹងស្លឹកនឹងក៏បានក្អូបដែរយ៉ាងណាបុគ្គលខ្សែគប់នៅអ្នកប្រាជ្ញខ្សែគប់នៅសប្បុរសក៏ទៅជាសប្បុរសក៏ទៅជាអ្នកប្រាជ្ញដូចជាយ៉ាងនោះដែរព្រោះហេតុនោះបណ្ឌិតការដឹងច្បាស់នៅភាពនៃបុគ្គលដែលប្រែប្រួលបានដូចជាកញ្ចប់នៃស្លឹកឈើមិនត្រូវខ្សែបអសប្បុរសទេត្រូវខ្សែតែពួកសប្បុរសព្រោះថាពួកអសប្បុរសតែងនាំទៅកាន់នរកពួកសប្បុរសតែងទៅកាន់សុគតិនាងបានបញ្ជាក់អញ្ចឹងខ្ញុំម្ចាស់បានរលឹកឃើញនៅភាពនៃខ្លួនដែលអន្តូលទៅមកអស់7ជាតិមកហើយនិង7ជាតិទៀតការដែលខ្ញុំម្ចាស់នឹងសិតចាអត្តភាពនេះទៅក្នុងអនាគតនាងរុចារលឹកជាតិបាន14ជាតិនាងរលឹកបានអតីតជាកន្លងទៅនឹង7ជាតិហើយតទៅអនាគតនឹង7ជាតិទៀតចំណែកខាងវិជកៈនឹងអលិតកសនាបដីនឹងរលឹកបានតែមួយជាតិទេបើប្រើព្រះអង្គជាធំជាងជនក្នុងការមុនជាតិណារបស់ខ្ញុំម្ចាស់ជាកម្រប7ក្នុងជាតិនោះខ្ញុំម្ចាស់បានកើតជាកូនជាងមាសក្នុងរាជកហៈបរិយក្នុងដែនមគធៈបាបដ៏ច្រើនខ្ញុំម្ចាស់បានធ្វើហើយព្រោះអាស្រ័យស្រឡាញ់ដល់លាមកណាព្រោះការអាស្រ័យនឹងមិត្តភ័ក្តិនឹងញាតិមិត្តនឹងសម្លាញ់ដល់លាមកខ្ញុំម្ចាស់ទាំងពីរនាក់
ការបៀតបៀនប្រពន្ធនៃបុគ្គលដតីប្រព្រឹត្តខ្លួនដូចជាមិនស្លាប់អញ្ចឹងនៅអំពើនោះបានគប់នៅដូចជាភ្លើងគប់នៅឆេះនៅក្នុងផេះដូច្នោះដែរណាដូចជាភ្លើងគប់ដែលកប់ទៅនៅក្នុងផេះអញ្ចឹងណាបបិទ្ធមហារាជតទៅខ្ញុំម្ចាស់បានកើតនៅក្នុងភូមិមួយឈ្មោះវង្សៈក្នុងកាលសម្ពាជាកូនប្រុសតែមួយមានគេធ្វើសក្ការៈបូជាជានិច្ចក្នុងត្រកូលសេដ្ឋីជាត្រកូលស្ដុកស្ដំសម្បូរមានទ្រព្យច្រើនដោយកម្មដតីក្នុងកាលនោះខ្ញុំម្ចាស់បានសែបគប់មិត្តសម្លាញ់អ្នកត្រេកអរក្នុងកុសលជាបណ្ឌិតអ្នកបរិបោដែលការចេះដឹងមិត្តនោះបានតម្កល់ខ្ញុំម្ចាស់ក្នុងអំពើជាប្រយោជន៍ខ្ញុំម្ចាស់បានដសារអបោសុតអស់រាត្រីទី14និងទី15ជាច្រើនកម្មនោះនៅកប់ក្នុងកំណប់ក្នុងទឹកណាបាបដែលនាងបានធ្វើហើយដូចជាភ្លើងនៅក្នុងផេះអញ្ចឹងចំណែកឯបន់ដែលបានធ្វើហើយកប់ទៅក្នុងទឹកដូចជាកប់ទៅក្នុងទឹកអញ្ចឹងណាបជាតិមុនរាប់ពីជាតិដែលនាងបានរៀបរាប់ចំពោះបាទអង្គតិទៅក្រោយទៅ7ជាតិទៀតនាងរុចាហ្នឹងជាបរោះតាតួអង្គព្រះអនន្តណាបានទៅសែបគប់បាប្រមិតសែបគប់បាប្រមិតហើយទៅសែបបទូចំពោះភរិយារបស់អ្នកដតីណាឲ្យគេកម្បាក់លំបិនណាសែបគប់ប្រពន្ធរបស់អ្នកដតីហ្នឹងបៀតបៀនប្រពន្ធរបស់អ្នកដតីណាហើយក្រោយមកស្លាប់ពីនឹងទៅបាបនឹងវាមិនទាន់ឲ្យផលឯណាណាប្រពត្តខុសក្នុងការមេហើយនឹងបាបនឹងមិនទាន់ឲ្យផលឯណាដល់ស្លាប់ពីកូនជាងមាសនឹងទៅកើតជាកូនអ្នកស្រុកមួយនៅក្រុងកៅសំពីណាដែលជាអ្នកមានកូនប្រុសតែមួយគេធ្វើសក្ការៈក្នុងតកោសិទ្ធិជាតកោស្ដុកស្ដំសម្បូរតបសម្បត្តិច្រើនណាធ្វើបាបពីជាតិទី7នោះបាបនឹងអត់ទាន់ឲ្យផលទេបានមកកើតនៅជាតិទី6បន្ទាប់ពីនាងរុចាហ្នឹងកើតជាតកោសេដ្ឋីទៀតប៉ុន្តែបានកើតក្នុងតកោសេដ្ឋីហ្នឹងសំណាងបានទៅជួបមិត្តល្អមិត្តសប្បុរសគេណែនាំឲ្យធ្វើល្អហើយបានរក្សាដល់អបោសុតទៀតក្នុងថ្ងៃទី14និងទី15ដ៏ច្រើនហើយបាក់ហើយបុណ្យដែលបានរក្សាអបោសុតហ្នឹងណាអត់ទាន់ឲ្យផលដែរជាតិដែលនាងរសាអបោសុតក៏អត់ទាន់បន្ទាប់ពីនឹងមកក៏មិនទាន់ឲ្យផលចំណែកបាបដែលនាងបានធ្វើហើយក៏មិនទាន់ឲ្យផលនឹងហើយនិយាយអំពីបណ្ដាបាបកម្មទាំងឡាយមានបរតិរកកម្មណាដែលខ្ញុំម្ចាស់បានធ្វើហើយក្នុងដែនមគ្គធៈផលនៃបរតិរកកម្មនោះណាបរតិរកកម្មហ្នឹងគឺអំពើខុសឆ្គងឆ្គងចំពោះបុត្រភរិយារបស់អ្នកដតីណាផលនៃបរតិរកកម្មនោះផ្ដល់ក្នុងកាលជាខាងក្រោយដោយបុគ្គលអ្នកបរិភោគភោជនដែលលាយដោយពឹសដល់កាចដូច្នោះដល់ជាតិទី3មានអីបាបដែលបានចាប់កូនគេចាប់ប្រពន្ធគេនឹងឲ្យផលម្ដងណាបុណ្យដែលនាងបានធ្វើរសាអបោសុតហ្នឹងមានតន់ឲ្យផលឯណាអត់តន់ឲ្យផលទេណាជាតិទី7ដែលរាប់ពីនាងថយក្រោយទៅនឹងធ្វើបាបចាប់កូនគេប្រពន្ធគេដល់ទី6បាបហ្នឹងមានតន់ឲ្យផលឯណាអត់ទេណារាប់ថយក្រោយមកវិញនោះដល់មកទី5នេះរាប់ថយក្រោយទៅនេះ
បាបនឹងឲ្យផលម្ដងណាមានពឹសដល់កាចដូចជាឆ្នាំពឹសអញ្ចឹងបបិប្របាទវិទេហៈខ្ញុំម្ចាស់ជិតចាក់ត្រកោសេដ្ឋីនោះក៏ឆេះនៅក្នុងរោរវៈនរៈឆេះក្នុងរោរវៈនរៈនឹងអស់កាលដែលយូរឆេះនៅក្នុងនរៈមានភ្លើងក្តៅមានផ្សែងដល់ក្តៅនៅក្នុងនរៈនឹងឯងណាដោយកម្មរបស់ខ្លួនខ្ញុំម្ចាស់ការរលឹកឃើញទុកក្នុងនរៈនោះរមែងមិនបានសេចក្តីសុខឡើយនរៈមានសេចក្តីសុខសំបីតែមួយវិនាទីទេមានសេចក្តីទុកនឹងរហូតក្នុងជីវិតក្នុងកំណើតរបស់នរៈនឹងខ្ញុំម្ចាស់ញ៉ាំងសេចក្តីទុកដ៏ច្រើនឲ្យអស់ទៅក្នុងរូវៈនរៈនឹងឬក៏រូបៈនរៈនឹងណាអស់មួយអស់ពួកនៃឆ្នាំដ៏ច្រើនណាច្រើននៅក្នុងនរៈនឹងធ្លាក់នៅក្នុងនរៈដែលប្រព្រឹត្តខុសក្នុងកាមេនឹង8000ឆ្នាំនរៈមិនមែនតិចទេណាខ្ញុំម្ចាស់នឹងមានសេចក្តីទុកដ៏ច្រើនអស់កាលដ៏យូរក្នុងរូរវៈនរៈនោះអស់ពួកនៃឆ្នាំដ៏ច្រើនបន្ទាប់មកក៏បានមកកើតជាពពែហើយត្រូវគេគ្រាវអន្ទៈនៅក្នុងក្រុងភិននីកតៈអស់ពីស្លាប់ពីនរៈនឹងហើយសោយទុកក្នុងនរៈនឹងក្រៃលែងអស់ហើយមកកើតជាសត្វណាកើតជាសត្វពពែត្រូវគេគ្រាវទៀតណែនឹងបាបណាបាបនឹងមកអញ្ចឹងបនតានាងរសាអបោសុតនឹងមានតនឲ្យផលឯណាតែដែលនៅជាមនុស្សប្រុសនោះមានតនឲ្យផលឯណាប៉ុន្តែបាបដែលនាងបានធ្វើហើយក្នុងជាតិទី7នោះបានចេញមុខឲ្យផលមុនណាចេញមុខឲ្យផលខ្ញុំម្ចាស់បាននាំពួកកូនអាមាត្យដោយខ្នងផងដោយរត់ផងការឆេះក្នុងរូរូបៈនរៈជាដើមនោះជាផលកម្មគឺការគប់រកប្រពន្ធបុគ្គលដតីនៃខ្ញុំម្ចាស់នោះនឹងគឺជាបាបកម្មដែលបានធ្វើហើយព្រោះការគប់រកប្រពន្ធអ្នកដតីបបិប្របាទវិទេហៈខ្ញុំម្ចាស់ចិត្តជាអត្តភាពនេះហើយក៏កើតជាសត្វស្វាក្នុងព្រៃធំខ្ញុំម្ចាស់នឹងត្រូវស្វាជាម្ចាស់ហោងជាស្វាជាសត្វដែលខ្នើខ្នងខំបដាច់ពូជចេញទៀតណាកើតជាស្វាហើយត្រូវគេមេមេស្វាធំហ្នឹងស្វាបាននឹងខំបដាច់ពូជទៀតអត់ឲ្យមានពូជតទៅទៀតទេនេះជាផលកម្មគឺការគប់ដកប្រពន្ធនៃអ្នកដតីនៃខ្ញុំម្ចាស់នោះណាមកទៀតដបងជាឈូនជាមាសទៅចាប់ប្រពន្ធគេបន្ទាប់មកជាកូនសិទ្ធិដែលសាអបោសតឃើញណាដល់ចប់ពីនឹងអធ្យនរុអស់ចិត្តអស់ចង់មកកើតជាពពែគេក្រៀវទៀតហើយគេតឹមគេបរហូតមកជីវិតនឹងទៅហើយស្លាប់ពីពពែនឹងមកកើតជាស្វាកើតជាស្វានឹងត្រូវគេក្រៀវទៀតអត្រូវគេកាត់ទៀតខំបដាច់ទៀតមកប្របាទវិទេហៈខ្ញុំម្ចាស់ចិត្តចាអត្តភាពនោះហើយក៏កើតជាស្វាក្នុងព្រៃណាត្រូវគេកាត់ពូជនេះជាផលកម្មព្រោះការគប់រកប្រពន្ធនៃអ្នកដតីនោះបបិប្របាទវិទេហៈខ្ញុំម្ចាស់ចិត្តចាអត្តភាពនោះហើយបានមកកើតជាគោក្នុងដែនតិសន្ធៈមកកើតជាគោទៀតជាគោដល់ចម្រើនមានសន្ទុះលឿនតែត្រូវគេក្រៀវទៀត
ណាខ្ញុំម្ចាស់បានអស់រទេះអស់កាតយូនេះជាផលកម្មគឺការគប់រកប្រពន្ធអ្នកដតីណាញាតិញោមមើលគូឈ្មោះគឺគ្រាវអត់គ្រាវទាំងអស់ហ្នឹងបាបកម្មបាបកម្មធ្លាប់ប្រព្រឹត្តខុសក្នុងកាមេហ្នឹងតែជាគូហើយត្រូវគេគ្រាវដើម្បីគេប្រើគេទឹមមកជីវិតគូហ្នឹងអត់មានបានអីទេណាដល់ហ្នឹងគឺជាទោសនៃការគប់រកប្រពន្ធអ្នកដតីជាផលកម្មដែលបានធ្វើហើយនៃនាងរុចាហ្នឹងហើយបានពោលទៀតថាបបិប្របាវិទេហៈខ្ញុំម្ចាស់ឈុតចាអត្តភាពនោះហើយបានមកកើតក្នុងត្រកូលក្នុងដែនវច្ចីក្នុងភាពជាមនុស្សដែលគេបានដោយក្រតែមិនមែនជាស្ត្រីមិនមែនជាប្រុសខ្ទើយណាខ្ទើយម្ដងណានេះជាផលកម្មគឺការគប់រកប្រពន្ធបុគ្គលតីនៃខ្ញុំម្ចាស់នោះនឹងបន្តបន្តមកធ្លាក់នរោអស់ចិត្តមកកើតជាប្រពេគេគ្រាវកើតជាស្វាត្រូវគេខំបដាច់ពូជកើតជាគោត្រូវគេគ្រាវឥឡូវនេះមិនមែនកើតជាសត្វទេកើតជាមនុស្សដែលមនុស្សយើងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាការបានអត្តភាពមកជាមនុស្សគឺជាការក្រប៉ុន្តែនាងរុចាក្នុងការនោះកើតមកជាមនុស្សដោយការក្រដែរប៉ុន្តែមិនមែនប្រុសមិនមែនស្រីនេះវាទៅជាមនុស្សខ្ទើយ៉ាងទៅណានេះគឺជាផលកម្មដែលនាងបានធ្វើហើយបបិប្របាវិទេហៈខ្ញុំម្ចាស់ចិត្តចាអត្តភាពនោះហើយបានកើតជាស្ត្រីអប្សរបានទៅកើតស្រីអប្សរវិញណាអ្នកមានវណ្ណៈគួរប្រាថ្នាក្នុងនន្តវ័នឧសៀងក្នុងឋានតាវតੰងបនឲ្យវិញណាបានអត្តភាពជាស្ត្រីទៅវិញណាពីមុនជាប្រុសសោះណាឥឡូវនឹងបានទៅជាស្រីវិញប៉ុន្តែបានទៅកើក្នុងនន្តវ័នឧសៀងក្នុងឋានតាវតੰងមានសម្ពុទ្ធនិងគ្រឿងអភរណៈដល់វិចិត្រពាក់កណ្ដុលជាវិការៈនៃកែមណីជាស្ត្រីឆ្លៀសក្នុងការរំនិងច្រៀងជាស្ត្រីបំរើទេវរាជឈ្មោះសកណែអនន្តាជាស្រីជាអ្នករួមឲ្យសកមើលតើទេប៉ុន្តែបានទៅកាន់អត្តភាពជាទេវតាវិញនៅសាអបោសុតនោះតែនាងបានធ្វើហើយបបិទ្ធព្រះបាទវិទេហៈខ្ញុំម្ចាស់ឋិតនៅក្នុងឋានតាវតੰងនោះរលឹកជាតិឃើញ7ជាតិខ្ញុំម្ចាស់នឹងទៅអនាគតនោះនាងអាចរលឹកឃើញទៅអនាគតនឹង7ជាតិទៀតនឹងហើយសេចក្តីយ៉ាងណាចាំតស្អែកទៀតណាយ៉ាងសោមអនុមោទនាទុក្ខបតាចណិនតង្ខាបញ្ញាបតាចណិបញ្ញាសោកាបតាចនិសោកាទេបេបាណេដោសាទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសាន្តនៅសេចក្តីឲ្យជាសាន្តបាទភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យបានសេចក្តីសោកទៅហងទុះឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទូនោះដល់ខ្ញុំព្រះករុណាសូមអនុមោទនា
សាមញ្ញនឹងបានសម្ដែងនៅក្នុងប្រវត្តិរបស់នាងរុចាដែលបានរៀបរាប់ថ្លៃប្របីតាអំពីបុព្វកម្មរបស់ខ្លួនដែលបានធ្វើហើយក្នុង7ជាតិមុនបានធ្វើបរតិរកកម្មនៃការប្រព្រឹត្តខុសក្នុងកាមចំពោះភរិយាអ្នកដតីមានទោសត្រូវធ្លាក់ទៅនៅក្នុងនរោសោយទុកអស់ច្រើននៃឆ្នាំហើយបានមកកើតជាពពេត្រូវគេក្រៀវនៅអន្ទាក់ណាហើយបានស្លាប់ពីនឹងមកកើតជាស្វាត្រូវមេនឹងខំបដាច់នៅពូជទៀតណាហើយត្រូវទៅកើតជាមនុស្សខ្ទើយមិនមែនស្រីមិនមែនប្រុសភាពអត្តភាពបានមកជាមនុស្សនេះគឺបានមកដោយក្រហើយដល់តែបានមកជាមនុស្សហើយសត្វថាមនុស្សនឹងមិនមែនជាប្រុសមិនមែនជាស្រីតែវាភពយ៉ាងណាទៅហើយផុតពីមនុស្សខ្ទើយនឹងទៅក៏បានទៅទេវតាប៉ុន្តែជាស្រីជាស្រីអប្សរនៅក្នុងឋានតាវតាំងនឹងនេះគឺជាការរៀបរាប់របស់នាងរុចាដែលជាតួអង្គព្រះអានន្ទព្រះអានន្ទក្នុងកាលនោះកើតជាស្រីនឹងនាងបានរៀបរាប់ប្រាប់ប្របីតាច្រើនអ្នកបានពោលថាបបិទ្ធព្រះបាទវិទេហៈខ្ញុំម្ចាំងថិតនៅក្នុងឋានតាវតាំងនោះរលឹកឃើញជាតិ7ដែលខ្ញុំម្ចាស់នឹងទៅក្នុងអនាគតក្នុងអនាគតទៀតក៏នឹកឃើញទៀតកុសលណាដែលខ្ញុំម្ចាស់បានធ្វើហើយក្នុងក្រុងកោសម្ពីកុសលនោះតាមមកឲ្យផលណាពី6ជាតិមុនហ្នឹងនាងបានរសារបោសតណាបំពេញនៅកុសលធម៌ទាំងឡាយផ្សេងផ្សេងមានការធ្វើទានជាដើមហើយកុសលហ្នឹងតាមមកឲ្យផលខ្ញុំម្ចាស់ចិត្តចាអត្តភាពជាទេពធីតានោះនឹងទូលនឹងអន្ទូលទៅហើយក្នុងទេវលោកនិងមនុស្សលោកបានធ្វើបុណ្យធ្វើបាបចំពោះភរិយារបស់អ្នកដតីអានឹងបាបនឹងអស់ហើយប៉ុន្តែវានៅមានបាបខ្លះគឺនៅតែភេទជាស្ត្រីអញ្ចឹងប៉ុន្តែបុណ្យដែលនាងបានធ្វើក្នុងការមុនដែរទៅឲ្យផល7ជាតិឲ្យទៅឲ្យផលណាហើយយើងពេលខ្លះយើងធ្វើបុណ្យចង់ឲ្យបានបុណ្យភ្លាមភ្លាមហើយនាងរុចានេះសាបោសត7ជាតិបានទៅឲ្យផលអាឡៃបា7ជាតិមុននោះឲ្យផលមុនឲ្យផល
ត្រូវរងទុកនៅក្នុងអបាយភូមិនឹងក្រៃលែងនឹងហើយឥឡូវហ្នឹងបន់ឲ្យផលម្ដងហើយនាងក៏ត្រូវអន្ទូលទៅនៅក្នុងភពនេះជាទេវតានិងមនុស្សបបិទ្ធមហារាជខ្ញុំម្ចាំងដែលគេធ្វើសក្ការៈបូជាជានិច្ចអស់ជាតិទាំងឡាយ7តែខ្ញុំម្ចាស់នឹងមិនរួចហើយចាក់ភាពជាស្រីអស់កតិ6នេះណាគេបូជាប៉ុណ្ណឹងហើយបន់ជួយប៉ុណ្ណឹងហើយប៉ុន្តែនៅមិនផុតអំពីអត្តភាពជាមនុស្សស្រីទៀតបាបវានៅមានកម្លាំងចឹងទៅតកាជាស្រីទៀតទៅណាបើព្រះសមតិទេក្នុងកតិជាគម្រប7ខ្ញុំម្ចាស់នឹងកើតជាទេវតាប្រុសវិញហើយនេះជាទេវបុត្រមានទឹកច្រើនដល់ឧត្តមក្នុងពួកទេវតាណា7ជាតិទៅមុខទៀតណាជាទី7នោះនាងនឹងបានទៅជាទេវបុត្រវិញហើយនេះបាននាងពោលទៀតថានៅក្នុងថ្ងៃនេះនាងទេពកញ្ញាទាំងឡាយនៅកំពុងតែក្រងផ្កាជាផ្ទាំងក្នុងនន្ទវ័នទេវបុត្រឈ្មោះជាវៈជាស្វាមីខ្ញុំម្ចាស់នោះកំពុងទទួលក្រងផ្កាដើម្បីខ្ញុំម្ចាស់ណាតិចទៀតខ្ញុំម្ចាស់ត្រូវកាន់ទេវលោកវិញហើយស្វាមីរបស់ខ្ញុំម្ចាស់ហ្នឹងកំពុងតែរងចាំណាត្រឡប់ទៅវិញ16ឆ្នាំក្នុងជាតិរបស់ខ្ញុំម្ចាស់នេះហាក់ដូចជាកាលទឹកនោះមួយរំពេចមួយយប់មួយថ្ងៃទឹកនោះជា100ឆ្នាំរបស់មនុស្សដែលតែ16ឆ្នាំខ្ញុំម្ចាស់បានកើតមកជាមនុស្សនេះ16ឆ្នាំហាក់បីដូចជាមួយរំពេចរបស់គេទេណារបស់ទេវតាទេមួយរំពេចទេព្រោះមួយយប់មួយថ្ងៃទឹកនោះវាស្មើនឹងមនុស្សយើងនឹង100ឆ្នាំណានាងប្រាប់អញ្ចឹងឥឡូវស្វាមីខ្ញុំម្ចាស់កំពុងរងចាំប្រហែលទៅនៅជាមនុស្សនឹងប្រហែលឆ្នាំទៀតនឹងស្លាប់ទៅមួយផ្លែតនឹងគេអង្គុយចាំអាសបកណាកម្មទាំងឡាយរមែងអន្ទោតាមអស់ជាតិជាអសង្ខេតដូច្នេះឯងត្បិតថាកម្មល្អក្តីលាមកក្តីមិនវិនាសទេនាងបជាអញ្ចឹងណាកម្មជាកុសលក្តីកម្មជាអកុសលក្តីគឺមិនវិនាសឡើយគឺនឹងឲ្យផលជាប្រកបដូចនាងបានរៀបរាប់អញ្ចឹងបាបធ្វើហើយអត់តន់ឲ្យផលបន់នៅមានចេះបានធ្វើបន់ទៀតហើយបើបានធ្វើបន់ហើយបន់នឹងមិនតន់ឲ្យផលបាបនឹងឲ្យផលមុនត្រូវធ្លាក់ទៅក្នុងនរកទៅណាហើយក្រោយមកអស់បាបទៅបានមកកើតជាមនុស្សមានបន់មានយុសមានសេរីវិញឃើញទេបាប
នឹងបនមិនវិនិច្ឆ័យទេនិយាយបញ្ជាក់អញ្ចឹងណាដែលថាកម្មទាំងឡាយរបែកអន្ទោលទៅតាមអស់ជាតិជាច្រើននៅសង្ខាយដូចនេះឯងច្រើននៅសង្ខាយបាបនឹងបននឹងហើយព្រោះថាកម្មល្អក្តីកម្មលាមកក្តីមិនវិនិច្ឆ័យទេហើយនេះបានផ្ដាំចែកណាថាប្រុសណាប្រាថ្នាឲ្យបានភេទជាប្រុសរាល់រាល់ជាតិត្រូវវាប្រពន្ធបកុលតតីឃើញណាមានបញ្ជាក់មកអញ្ចឹងណាថាប្រុសណាប្រាថ្នាឲ្យបានភេទជាប្រុសរាល់រាល់ជាតិត្រូវវាចាក់ប្រពន្ធរបស់គេវាចាក់ប្រពន្ធអ្នកតតីដូចជាបកុលអ្នកមានជើងលៀងហើយវាបងនៅភពដូច្នោះអ្នកដែលមានជើងលៀងស្អាតមិនចង់ទៅជាន់ភពយ៉ាងណាបកុលអ្នកប្រាថ្នាអត្តភាពជាបុរសរាល់រាល់ជាតិត្រូវតែវាចាក់ប្រពន្ធគេកូនអ្នកដតីដូចចឹងហើយនាងផ្ដាំទៀតថាស្ត្រីណាប្រាថ្នាឲ្យបានជាប្រុសរាល់រាល់ជាតិអ្នកញាតិញោមណាចង់បានជាប្រុសរាល់រាល់ជាតិណាត្រូវគោរពប្តីដូចជាពួកស្រីអប្សរជាអ្នកបម្រើគោរពព្រះអង្គដូច្នោះឡើងគោរពទៅពេញទូនាទីជាភរិយាទៅណារឿងប្តីមិនល្អអាហ្នឹងជារឿងរបស់ប្តីហ្នឹងទៅប៉ុន្តែយើងបំពេញទូនាទីជាភរិយាល្អហើយចាក់ពីអត្តភាពហ្នឹងទៅរមែងទៅកាន់អត្តភាពជាប្រុសវិញញាតិញោមកុំអស់សង្ឃឹមអីណាណាចង់បានជាប្រុសចង់ឲ្យបានបួសអាហ្នឹងគឺប្រពត្តល្អណាស្ត្រីណាដែលប្រាថ្នាឲ្យបានភេទជាប្រុសរស់រាល់ជាតិត្រូវគោរពប្តីដូចជាពួកស្ត្រីអប្សរបម្រើគោរពព្រះអង្គដូច្នោះណាបុគ្គលណាចង់បានភោគៈជាតិបយុអាយុជាតិបណាយុនិងសេចក្តីសុខជាតិបត្រូវវាបងអំពើបាបទាំងឡាយប្រព្រឹត្តសុចរិតធម៌3យ៉ាងណាទៅសំដែងមកណាជាការប៉ັດណាមិនមែនក្រំតែថាទេណាបុគ្គលណាចង់បានភោគៈជាតិបអាយុយុនិងសេចក្តីសុខជាតិបនឹងត្រូវតែវាបងអំពើបាបទាំងឡាយហើយប្រព្រឹត្តនៅសុចរិត3យ៉ាងណាកាយសុចរិតវចីសុចរិតនិងមនោសុចរិតណាវាចាកការសម្លាប់សត្វលួចទ្រព្យគេប្រព្រឹត្តខុសក្នុងកាមេនឹងវាចានិយាយកុហកនិយាយញុះញង់និយាយជេរអ្នកដតីគោះបោះបោកនឹងនិយាយពីអត្ថប្រយោជន៍នឹងវាចាដែរណាគំរំគុំគួនចំណងចង់បានហើយនឹងមិឆាទតិវាចានៅអកុសលទាំងអស់នឹងហើយរមែងបាននៅភោគៈចិត្តបអាយុយុះនឹងសេចក្តីសុខចិត្តណាហើយនឹងវាចាបាបទាំងឡាយផ្សេងផ្សេងណាស្ត្រីក្តីបុរសក្តីជាអ្នកមិនធ្វើប្រហែសដោយកាយវាចាចិត្តមានប្រាជ្ញាជាគ្រឿងពិចារណាឈ្មោះថាកើតមកដើម្បីប្រយោជន៍របស់ខ្លួនណាកើតមកដើម្បីប្រយោជន៍ខ្លួនឯងណាប្រព្រឹត្តធ្វើនៅអំពើកុសលណាណាទាំងធ្វើណាណាដើម្បីខ្លួនឯងដូច្នេះអ្នកដែលចង់ធ្វើប្រយោជន៍ឲ្យខ្លួនឯងនេះ
ស្ត្រីក៏ដោយបុរសក៏ដោយដែលជាអ្នកមិនធ្វើប្រហែសដោយកាយវាចានិងចិត្តមានប្រាជ្ញាជាគ្រឿងពិចារណាណាពិចារណាត្រេះរិះដោយកុសលមានយោនិសោមនសិកាការធ្វើទុកក្នុងចិត្តដោយប្រប្រីដោយបញ្ញាឈ្មោះថាអ្នកនោះបានកើតមកដើម្បីប្រយោជន៍របស់ខ្លួននឹងចឹងល្អណាស់ពាក្យរបស់នាងរុចាទូលមកដើម្បីណាឲ្យយើងនឹងប្រព្រឹត្តបរិបត្តិទៅដើម្បីបាននូវសេចក្តីសុខហើយនាងបានពោលទៀតថាពួកមនុស្សណានិមួយណាពួកមនុស្សណានិមួយក្នុងជីវលោកជាអ្នកមានយសមានភោគៈបរិបូរទាំងអស់ពួកមនុស្សទាំងនោះបានសន្សំកម្មល្អហើយក្នុងកាលមុនដោយឥតសង្ស័យសត្វទាំងអស់ជាច្រើនសុទ្ធតែមានកម្មជារបស់ខ្លួនអ្នកដែលបានរស់នៅក្នុងជីវលោកនេះរស់នៅក្នុងអត្តភាពជាមនុស្សនេះហើយជាអ្នកមានយសមានភោគៈបរិបូរមានភោគៈបរិបូរនឹងណាណាគឺមនុស្សទាំងនោះបានធ្វើកម្មល្អហើយក្នុងកាលមុនអត់មានសង្ស័យឡើយនឹងនាងបានប្រាប់មកអញ្ចឹងណានឹងនាងរុចានឹងបានពោលអញ្ចឹងថាអ្នកដែលបានកើតមកជាមនុស្សនេះក្នុងអត្តភាពដែលមានយសមានភោគៈរបស់របរទាំងអស់នេះណាបានមកដែលបានសន្សំកម្មល្អហើយមិនមែនបានមកដោយអំពើកម្មជាអាក្រក់ទេគឺបានមកដោយការសន្សំកម្មជាល្អណាកម្មល្អអត់មានសង្ស័យនាងបញ្ជាក់ថាអត់មានសង្ស័យទេណាមិនមែនអត្តភាពជាមនុស្សនេះមានទ្រព្យសម្បត្តិនេះដោយចៃដន្យឬដោយប្រការណាណាគឺមិនមែនទេគឺដោយអំណាចនៃកម្មដែលបានសន្សំល្អហើយណាហើយនាងបញ្ជាក់ថាសត្វទាំងអស់ជាច្រើនសុទ្ធតែមានកម្មជារបស់ខ្លួនណាកម្មជាកុសលក្តីកម្មជាអកុសលក្តីនឹងសុទ្ធតែមានកម្មជារបស់ខ្លួនមកជានិច្ចអញ្ចឹងហើយបានពោលចំពោះបៃតាថាបបព្រឹតព្រះសម្មតិទេសូមព្រះអង្គទ្រង់ត្រេះរិះរឿយរឿយដោយព្រះអង្គឯងចុះបបព្រះអង្គជាធំជាងជនស្ត្រីទាំងឡាយណារបស់ព្រះអង្គប្រកបស្មើដោយស្រីអប្សរមានខ្លួនប្រដាប់ហើយបិទបាំងដោយបណ្ដាញមាសតើស្ត្រីទាំងនេះរបស់ព្រះអង្គមានអ្វីជាហេតុតែបានមកដែលស្ត្រីស្អាតនឹងបានមកដោយអំណាចអីព្រះរាជនាងរុចានឹងព្រះរាជកញ្ញាព្រះនាមរុចានឹងញ៉ាំងព្រះបាទអង្គតិដែលជាប្របីតានឹងឲ្យត្រេកអរយ៉ាងនេះហើយនាងជាអ្នកមាននៅវត្តល្អបានប្រាប់ផ្លូវសុគតិដល់ប្របីតាដោយបុគ្គលប្រាប់ផ្លូវដល់មនុស្សវងវែងហើយនាងបានសម្ដែងនៅសុចរិតធម៌នឹងសម្ដែងរៀបរាប់មកតាំងពីសិលមិញមកនឹងហើយសម្ដែងប៉ុណ្ណឹងហើយនៅតែមិនអាចបង្វែរនៅទឹកថេររបស់អបៃតាបានណាចាប់ប្រកាន់មមហួងហែងមមគូជឿណាជឿអាចារ្យលកៈឈ្មោះគុណៈ
និងអលិតសនាបតីបានជឿទៅហើយអញ្ចឹងទៅវាមិនអាចដូរទិដ្ឋិបានណាអញ្ចឹងទៅបាននាងនឹងក៏ប្រកាសដល់ទេវតាណានឹកថាអត់មានអីនរណាមកជួយបានវានឹកឃើញដល់ពួកអមនុស្សពួកទេវតាពួកព្រមណាណាដែលអាចមកជួយបបីដាខ្ញុំបានប្រកាសបួងសួងដល់ទេវតាសំទេវតាហ្នឹងមកជួយមកជួយដើម្បីដោះនៅទឹកថែរបស់បបីដាបីដានាងរុចានិយាយប៉ុណ្ណឹងនៅតែមិនអាចដូរនៅទឹកថែបាននៅក្នុងការនោះនារតៈព្រំនារតៈព្រំហ្នឹងគឺជាព្រះបរមពោធិសត្វបានជ្រាបសេចក្តីនឹងទោះនារតៈព្រំនឹងចូលចិត្តមានអធិស្ស្រ័យនឹងចង់ជួយអ្នកដតីចង់ដូរនៅទិដ្ឋិរបស់អ្នកដតីនឹងឲ្យទៅជាសមាទិដ្ឋិជាជាសម្បីថាបានទៅកើតជាព្រំហើយក៏ដោយក៏នៅតែចង់ជាយាមកជួយអ្នកដតីអញ្ចឹងឲ្យដល់តែបានជ្រាបរឿងនឹងបានគិតថាយើងនឹងទៅជួយនាងរុចាដើម្បីដោះនៅទិដ្ឋិរបស់ព្រះរាជាព្រះបាទអង្គតេតែគិតថាតែយើងគួរទៅអត្តភាពយ៉ាងណាណោះបើថាទៅជាមនុស្សសាមញ្ញធម្មតាប្រហែលជាគេមិនសូវជាគោរពទេអញ្ចឹងមានតែនិមិត្តជាបព្វជិតព្រោះបព្វជិតគេតែងតែគោរពគេតែងតែពោលវាចាដល់ពីរោះតែងឲ្យនៅសេចក្តីគោរពចំពោះបព្វជិតហើយក៏បាននិមិត្តខ្លួនធ្វើជាអីសីតបោះមកណែចុះមកនៅនឹងមុខប្រាសាទព្រះរាជាណែវិមានច័ន្ទរបស់ព្រះរាជានោះណែហើយក្នុងកាលនោះនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាគ្រានោះនារតៈព្រំមកអំពីព្រំមលោកមកកាន់កន្លងជារបស់មនុស្សប្រមើមើលនៅចម្ពូទ្វីបក៏បានឃើញព្រះបាទអង្គតេនេះលំដាប់នោះនារតៈព្រំក៏ឋិតនៅឯដល់អាកាសក្នុងប្រាសាទខាងមុខនៃព្រះបាទវិទេហៈនាងរុចាបានឃើញនារតៈព្រំនោះហើយដែលបានមកដល់ហើយក៏បានថ្វាយបង្គំនារតៈព្រំដែលតំណែងខ្លួនជាអិសីណាដែលបាននិមិត្តខ្លួនធ្វើជាអិសីហ្នឹងថ្វាយបង្គំហើយពេលនោះព្រះរាជាភ័យស្អីចេះហោះមកណាជាអ្វីបានក្នុងកាលនោះព្រះរាជាក៏មានប្រតិតក់ស្លុតក៏ចុះអំពីអាសនៈហើយក៏សាក់សួរនារតៈព្រំហើយក៏បានត្រាស់នៅបន្ទូលដូចនេះថាលោកមានវណ្ណៈដូចជាទេវតាញ៉ាំងទឹះទាំងអស់ឲ្យភ្លឺដូចជាប្រច័ណ្ឌតើទៅនឹងមកអំពីទីណាយើងសួរហើយលោកចូលប្រាប់នាមនឹងកូនមនុស្សទាំងឡាយក្នុងមនុស្សលោកតើគេស្គាល់ដោយម្ដេចបានណាសួរព្រះបរមពោធិសត្វណាបាន
ព្រះបរមពុរស័ក្តិនិរតៈព្រមនឹងបានពោថាអាត្មាភាពទើបនឹងមកអំពីទេវលោកក្នុងកាយឥឡូវនេះបានញ៉ាំងទឹះទាំងពួងទាំងអស់ឲ្យភ្លឺដូចជាប្រចាំអាត្មាភាពដែលព្រះអង្គសួរហើយនឹងទូនាមនឹងកោថាមនុស្សទាំងឡាយស្គាល់អាត្មាភាពថាឈ្មោះនិរតៈជាកាសបៈកោតណែជាកាសបៈកោតដែលគេធ្លាប់ស្គាល់មកពីមុនហ្នឹងណែបានព្រះជាពោលទៅទៀតថាសន្ធានរបស់លោកប្រកបយ៉ាងណាផងលោកកំពុងដើរក្តីកំពុងឈរក្តីឲ្យដកអាកាសផងនេះមានសភាពជាអស្ចារ្យបបិទ្ធនិរតៈខ្ញុំសួរសេចក្តីនេះនឹងលោកតើរិទ្ធរបស់លោកនេះបានដោយហេតុអ្វីបានមានរិទ្ធមានអានភាពយ៉ាងនេះទាំងដេកដើរឈរនៅលើអាកាសអញ្ចឹងតើសភាពអស្ចារ្យយ៉ាងនេះបានដោយសារអ្វីបាននិរតៈព្រមនឹងថាសច្ចៈមួយធម៌មួយតិមៈមួយចក្កៈមួយគុណធម៌នេះអាត្មាភាពបានសាងមកហើយអំពីជាតិមុនអាត្មាភាពមានសន្ទុះចិត្តទៅតាមតថ្នាបានព្រោះធម៌ដែលអាត្មាភាពខ្សែបល្អហើយទាំងនោះឯងណាព្រោះអំណាចនៃធម៌ដែលបានខ្សែបល្អហើយសច្ចៈណាគឺពិតទៀងត្រង់ណាមានការប្រព្រឹត្តអនុវត្តសម្រាប់ខ្លួនឯងនឹងឲ្យស្ថិតនៅក្នុងភាពសច្ចៈណាមានធម៌គឺសច្ចរិតធម៌ប្រព្រឹត្តធម៌តិមៈគឺការទូមានខ្លួនណាអប់រំបឹកហាត់ទូមានខ្លួនចក្កៈមានការលះបង់នៅការជាប់ជំពាក់ជាធម៌ទាំងអស់ហ្នឹងគុណធម៌ទាំងអស់ហ្នឹងអាត្មាភាពបានសាងល្អហើយអំពីជាតិមុនអាត្មាភាពមានសន្ទុះចិត្តប្រព្រឹត្តទៅតាមបានព្រោះថាធម៌ដែលអាត្មាភាពល្អបានសាងល្អហើយសម្រេចនៅសភាពអស្ចារ្យយ៉ាងនេះហ្នឹងគឺបាននៅរទ្ធានុភាពខ្លាំងក្លាយ៉ាងនេះព្រោះបានប្រព្រឹត្តធម៌ហើយមាននៅសច្ចៈមាននៅធម៌មាននៅតមៈការទូមៀងខ្លួនមានអច្ចកៈការលះបង់ការជាប់ជំពាក់ចំពោះសត្វទាំងសង្ខារណាចំពោះទ្រព្យសម្បត្តិណាណាលះបង់ណាទៅបួសណាទៅបួសជាតបោឫស័យទៅចម្រើននៅឈានចម្រើននៅអភិញ្ញាក៏បានឈានមិនសាបសូន្យក៏បានទៅកាន់ព្រហ្មលោកណែបានដោយសារធម៌ទេតើណែគឺការប្រព្រឹត្តធម៌មានសច្ចៈធម៌ដូចយើងតែងតែពោលមកថាអ្នកសច្ចំណាណាគឺជាអ្នកប្រព្រឹត្តធម៌មានភាពទៀងត្រង់ណាបុរជាតបោះឬស័យឲ្យមានសច្ចៈធម៌ប្រព្រឹត្តទៅនៅក្នុងសន្តានចិត្តទៀតមានភាពស្មោះត្រង់ប្រកបជាណាដូចជាព្រះបរមពុរស័ក្តិព្រះអង្គពោលយ៉ាងណាព្រះអង្គសន្យាយ៉ាងណាគឺត្រូវតែធ្វើឲ្យបានយ៉ាងនោះនេះគឺជាសច្ចភាពរបស់ព្រះបរមពុទ្ធិស័ក្តិនឹងឲ្យនៅធម៌គឺសច្ចរិតធម៌ហ្នឹងបានប្រព្រឹត្តល្អហើយហ្នឹងកុសលធម៌ទាំងឡាយផ្សេងៗហ្នឹងបានប្រព្រឹត្តល្អហើយហ្នឹងឲ្យព្រះជាសួរទៀតណា
អ្នកថាឥឡូវនេះលោកប្រាប់ការសម្រេចនៃបន់ជាអស្ចារ្យហើយបបពិតនិរតៈប្រសិនបើលោកប្រសិនបើជាលោកពោយ៉ាងនេះមែនខ្ញុំសូមសួរសេចក្តីនេះនឹងលោកទៀតបើខ្ញុំសួរហើយណាលោកសូមឆ្លើយឲ្យប្របីចោះពោលថាធ្វើល្អហ្នឹងធ្វើបន់ហ្នឹងប្រព្រឹត្តធម៌ហ្នឹងបានទៅកាន់អត្តភាពជាទេវតាជាព្រហ្មអញ្ចឹងមានភាពអស្ចារ្យយ៉ាងហ្នឹងឥឡូវសូមសួរនឹងលោកទៀតចាំឆ្លើយមកនេះតែព្រមព្រះបរមពុទ្ធសាសនាបានពោលតបថាបបិទ្ធបរិជាជាភូមិបាលព្រះអង្គធ្វើសេចក្តីសង្ស័យណាសូមត្រង់សួរអាត្មាភាពចុះអាត្មាភាពជាប្រយោជន៍របស់ព្រះអង្គហើយអាត្មាភាពនឹងញ៉ាំងព្រះអង្គឲ្យដល់នៅភាពជាអ្នកមិនមានសេចក្តីសង្ស័យដោយនៃដោយញៀននិងដោយហេតុទាំងឡាយអាត្មាភាពមកហ្នឹងដើម្បីដោះនៅសេចក្តីសង្ស័យរបស់មហាបព្វពិតឲ្យតើអាត្មាភាពមកនេះគឺមកដើម្បីជាប្រយោជន៍ដល់ព្រះអង្គហើយអញ្ចឹងព្រះអង្គញ៉ាំងព្រះអង្គឯងនឹងឲ្យដល់នៅភាពជាអ្នកមិនមានសេចក្តីសង្ស័យតើការងើយឆ្ងល់អវយវៈណាណាសាកសួរចំពោះអាត្មាភាពចោះដោយនៃក្តីដោយញៀនក្តីដែលហេតុណាក្តីណាសូមសាកសួរមកចោះបានព្រះជាថាបបិទ្ធនិរតៈខ្ញុំសូមសួរសេចក្តីនេះនឹងលោកបបិទ្ធនិរតៈខ្ញុំសួរហើយលោកកំពោមុសាវាតឡើយនរជនបានសួរថាទេវតាមានឬមេតាបិតាមានឬបរលោកមានឬសួរអញ្ចឹងហើយទេវតាកំពុងតែនៅមុខហើយហ្នឹងសួរទេវតាមានឬមេតាបិតានឹងមានឬហើយបរលោកនឹងមានដែរឬតាមនិរតៈព្រំនឹងពោថានរជនបានពោថាទេវតាមានមេតាបិតាមានប្រលោកមានពួកជនជាអ្នកជាប់ក្នុងកាមជាអ្នកបង្វែងប្រកបដោយមោហៈរមែងមិនបានដឹងនៅប្រលោកឡើយឃើញទេតាមពិតទេវតាមានតើមេដាបិតានឹងមានគុណពិតប្រកបមែនប្រលោកនឹងមានមែនដោយសេចក្តីថាអ្នកណាបានធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់នេះថាប្រលោកមានណាអ្នកណាដែលប្រព្រឹត្តអំពើជាបន់ជាកុសលរមែងបានសេចក្តីសុខអ្នកដែលធ្វើអំពើបាបរមែងបាននៅសេចក្តីទុក្ខហ្នឹងគឺបរលោកមានចំណែកឯបុគ្គលដែលជាប់ជំពាក់នៅក្នុងកាមនោះវង្វេងទៅនៅក្នុងកាមនោះជាអ្នកប្រកបដោយមោហៈរមែងមិនបានដឹងនៅបរលោកឡើយបញ្ជាក់មកអញ្ចឹងនិរតៈព្រំបានបញ្ជាក់ឲ្យបរិជានឹងបានដឹងចំពោះអ្នកដែលវង្វេងជាប់ជំពាក់ទៅនៅក្នុងរូបសម្លេងក្លិនរូបផតាពៈឯទាំងអស់ហ្នឹងអត់បានដឹងអំពីបរលោកថាមាននោះទេព្រោះខ្លួនឯងហ្នឹងត្រូវតែធ្វើបាបបៀតបៀនអ្នកដទៃទៅធ្វើឲ្យគេកើតទុក្ខធ្វើឲ្យគេលំបាកចិត្តអាហ្នឹងព្រោះតែកាមហ្នឹងគ្របសង្កត់ចិត្តហើយវង្វេងដោយមោហៈហ្នឹងឯងនឹងបានបរិជាពោលទៀតថាបបិទ្ធនិរតៈប្រសិនបើលោកជឿថាលំនៅនៃជនទាំងឡាយដែលស្លាប់ទៅហើយមានក្នុងបរលោកមែនណាលោកចូលឲ្យកហាបណៈ50ដល់ខ្ញុំ
ក្នុងលោកនេះខ្ញុំនឹងសងនៅកហបណៈ1000វិញដល់លោកក្នុងបរលោកវិញឥឡូវនេះបើថាបរលោកនឹងមានលំនៅរបស់មនុស្សតែបានស្លាប់ទៅហើយទៅក្នុងបរលោកនឹងមានណាឲ្យប្រាក់550 50កហបណៈមកឲ្យទៅ50មកបានណាចាំទៅកាន់បរលោកខ្ញុំឲ្យ1000ទៅវិញឲ្យ1000ទៅវិញសង1000ទៅវិញលេងស៊ីសងគ្នាអញ្ចឹងដាក់លុយភ្នាល់ឯពេលនេះណាហើយព្រមលោកក៏បានយកលុយមកផងណាចាមានចាំបាច់ចាយលុយអីនៅព្រមនោះណាហើយគាត់ដាក់50ឲ្យ50ខ្ញុំចាំខ្ញុំនឹងសងកហបណៈនឹងវិញ1000ចាំទៅដល់ព្រមចាំទៅដល់ប្រាក់លោកវិញខ្ញុំសង1000ប្រាប់អញ្ចឹងបាននិរតៈព្រមនឹងថាទៅវិញលេងទៅវិញណាប្រសិនបើយើងដឹងថាប្រសិនបើយើងដឹងនៅអ្នកដល់ចម្រើនថាមានសិលជាអ្នកដឹងនៅពាក្យស្មោមនឹងឲ្យកហបណៈ500ដល់អ្នកដល់ចម្រើនប៉ុន្តែបើអ្នកដល់ចម្រើននោះជាមនុស្សអាក្រក់នៅក្នុងនរកតើបុគ្គលណានឹងទីរកហបណៈ1000ក្នុងបរលោកបានណាបើសិនជាប្រសិនបើដឹងថាអ្នកដល់ចម្រើនជាអ្នកមានសិលជាអ្នកដឹងនៅពាក្យស្មោកយើងឲ្យដល់500ហ៎មិនបាច់ចាំ1000ទេយើងមិនបាច់ចាំ50ឲ្យ500ប៉ុន្តែបើអ្នកដល់ចម្រើននេះដែលមហាបពិតជាមនុស្សអាក្រក់ត្រូវធ្លាក់ទៅក្នុងនរកនោះអ្នកណាទៅទាលុយ1000នឹងមកវិញបាននៅក្នុងនរកវាទាមិនក៏បានមិនបានមកវិញបើមហាបពិតមានសិលជាអ្នកដឹងនៅពាក្យសូមន័យថាជាអ្នកឲ្យទាននឹងយើងឲ្យ500មិនបាច់ចាំ50ទេដល់1500ទៀតហើយនេះមហាបពិតជាមនុស្សអាក្រក់ហើយត្រូវតែកើតក្នុងនរកនោះតើបុគ្គលណាទៅទីរកហបណៈ1002ប្រលោកបានវិញនោះគេមិនអាចទៅទេសូម្បីតែក្នុងលោកនេះបុគ្គលណាមិនមានធរជាប្រកក្តីមានមារយាទតលាមួកជាអ្នកខ្ជិលច្អូសមានការងារអាក្រក់ពួកបណ្ឌិតក៏មិនឲ្យបុគ្គលនោះទៅបលទ្រពទេព្រោះថាការបានត្រប់អំពីបុគ្គលមានប្រការដូចនេះมันមានឡើយញាតិញោមហ៊ានឲ្យមនុស្សខ្ជិលខ្ជិលលុយដែរអត់ចេះធ្វើការផងអត់មានមុខរបរពិតប្រាកដផងជាបុគ្គលមានមារយាទមិនល្អមួយថ្ងៃស្វឹងអួរមនុស្សការងារក៏មិនធ្វើខ្ជិលក៏ខ្ជិលអត់មានធម៌អត់មានសិលអ្នកណាគេឲ្យខ្ជិលលុយនឹងនៅជាមនុស្សផងនៅក្នុងអត្តភាពជាមនុស្សនឹងផងក៏គេមិនឲ្យខ្ចីលុយដែរមានញោមមួយនោះគាត់ថាគេខ្ចីលុយធនាគារចេះតែបានឯងខ្ចីមិនបានសោះហើយមិនបានចុះផ្ទះគាត់តូចហ្នឹងផ្ទះគាត់តូចណាគេហ៊ានឲ្យខ្ចីហើយមិនដឹងការងារគាត់
ពិតប្រកបយ៉ាងម៉េចហើយអ្នកតៃគេមានផ្ទះធំធំខ្ចីបានហ្នឹងហើយអ្នកក្រអត់មានលុយសងមើលទៅបែបមិនមានលុយសងគេអត់ឲ្យខ្ចីទេហ្នឹងនេះតែតាក់ព្រមពជាអញ្ចឹងបុគ្គលមានរយៈមិនល្អជាអជាអ្នកអត់មានសិលខ្ជិលជាអូសការងារអត់មានពួកបណ្ឌិតគេមិនឲ្យបុគ្គលនោះបលទ្រពទេថាបលទ្រពមកមានខ្ចីទ្រពបលទ្រពទេព្រោះថាការបានទ្រពអំពីបុគ្គលបែបហ្នឹងมันបានឡើយมันមានឡើយតែទីឲ្យម៉េចបើគ្នាអត់នោះពងទៅអត់សម្បាក់តោកយ៉ាខ្ចីលុយយើងទៅហើយយើងទៅទីឲ្យម៉េចបានអត់បើគ្នាចាយលុយអស់ហើយអត់បានរកទ្រព្យផងដឹងទៅពីថាគួរមនុស្សអីយ៉ាងទៅហ្នឹងអត់មានទ្រព្យសងទេបាននេះតែកព្រមនឹងពោទៀតថាពួកមនុស្សដឹងនៅបរោះថាជាអ្នកប៉ិនប្រសពមានព្យាយាមមានសើជាអ្នកដឹងនៅពាក្យស្មោមរមែងអញ្ជើញខ្លួនដោយភោគៈទាំងឡាយថាអ្នកធ្វើការងារហើយក៏បីសងវិញឃើញណាមើលទៅអ្នកនឹងល្អមានការងារមានសេចក្តីព្យាយាមខំប្រឹងប្រែងប្រកបរកទទួលទានគេឲ្យលុយជោគជ័យណាហើយបានការងារនឹងសងយើងវិញមកគេសម័យឥឡូវក៏អញ្ចឹងដែរឲ្យតែគេឃើញក្រុមហ៊ុនណាការងារណាជោគជ័យយ៉ាងទៅគេឲ្យប្រាក់ខ្ចីថែមទៀតគឺអត់ទាំងចង់ខ្ចីផងប៉ុន្តែឲ្យគេខ្ចីទៀតខ្ចីទៅហើយគេការប្រាក់ហ្នឹងទៀបទៀតគេឲ្យចង់ឲ្យខ្ចីព្រោះឃើញការងារវាល្អការងារវាប្រឹកទៅល្អអាហ្នឹងមានតែតាក់ព្រមសំដែងតាំងពីដើមមកតាំងសម័យណាមកគេមានទ្រឹស្ដីមកអញ្ចឹងហ่ะថាបុគ្គលណាដែលជាអ្នកប៉ិនប្រសពមានព្យាយាមជាអ្នកមានសិលជាអ្នកដឹងនៅពាក្យស្មោមគេអញ្ជើញទៅដោយភោគៈទាំងឡាយតែអ្នកទាំងឡាយធ្វើការហើយក៏បីសងវិញមកឲ្យលើខ្ចីគេចង់ឲ្យខ្ចីទៀតនោះចំណែកឯបុគ្គលខ្ជិលគេមិនឲ្យខ្ចីលុយទេបានថាបបិទ្ធរាជាដែលព្រះអង្គជិតជាអត្តភាពនេះទៅនឹងតតឃើញខ្លួនព្រះអង្គដែលហ្វូមក្អែកកំពុងចិតចិញ្ចែងក្នុងនរៈនោះព្រះអង្គគង់នៅក្នុងនរៈដែលហ្វូមក្អែកថ្មាតនឹងឆ្កែកំពុងទំពាស៊ីមានខ្លួនធ្លុះធ្លាយកំពុងហោឈាមតើបុគ្គលណានឹងទៅទាកហបណៈ1000ក្នុងបរលោកបានណែតែព្រះអង្គដាក់ទៅក្នុងនរៈត្រូវពួកក្អែកពួកហ្វូមក្អែកចិតប្រជែងគ្នានៅក្នុងនរៈហ្នឹងហ្វូងក្អែកហ្វូងថ្មាតចពុះធំធំវែងវែងហើយឆ្កែហ្នឹងចង្កូមសិតតែចង្កូមរឹងរឹងដៃក្រហមក្រហមហើយកំពុងតែទំពាស៊ីកំពុងតែខំធ្លុះធ្លាយចេញឈាមហូរបកាច់បកាត់នោះអ្នកណាទៅទីលុយបានណាបើកំពុងតែសេដីຕົកម្លឹងម្លឹងនោះណាហ្នឹងនិរតៈព្រមហ្នឹងពោលដល់ទៅសេដីຕົកនៅក្នុងនរៈទៀតមានច្រើនប្រការណាដោយការដែលបានទៅកាន់អត្តភាពជានរៈហើយនោះឲ្យប្រាក់ទៅ500ឬ50ខាតហើយណាឲ្យទៅចំពោះបុគ្គលដែលប្រព្រឹត្តអាក្រក់ហើយចាំទៅទានប្រាក់លោកនោះ
ទាំងដែលនៅជាមនុស្សហ្នឹងក៏យើងមិនអាចទាបានផងអ្នកដែលខ្ជីខ្ជាមិនធ្វើការហើយនេះប្រសិនបើទៅកាន់អត្តភាពដែលបានដឹងថាខ្លួនឯងហ្នឹងធ្លាក់ទៅក្នុងនរកណាមានហ្វូងក្អែកចឹកអញ្ចឹងក្នុងនរកអញ្ចឹងនោះទាំងថ្មាទាំងក្អែកទាំងឆ្កែនឹងមកដណ្ដើមគ្នាប្រជែងគ្នាមានខ្លួនខំរយះរយាយស្រែកណាណៃក្នុងឋាននរកនឹងឆ្កែធំធំហ៎ក្អែកធំធំមកខំដណ្ដើមគ្នាយើងគិតមើលយើងឃើញឆ្កែធំធំយំភ័យយើងខ្លាចហើយនេះខំមានរតនារួយរតនាទៅតាន់នោះមានក្អែកពីលើផងសត្វពីលើផងសត្វពីក្រោមដេញទៅទៀតនោះហើយថ្មាតហ្នឹងមុខអក្រក់អក្រក់ដែរណាខំណាណៃហើយមានសេចក្តីទុកយ៉ាងហ្នឹងកំពុងទៅហូរឈាមសស្រាក់អញ្ចឹងនោះហើយទៅទាលុយអីមិនមានលុយណាឲ្យ100ក៏គ្មានដែរ100ក៏គ្មានដែរមិនអាចទាបានទេហ្នឹងអញ្ចឹងញាតិញោមចាំទាថ្ងៃក្រោយទៀតណាណាអញ្ចឹងណាណាអញ្ចឹងប៉ុណ្ណឹងចោះញោមសូមអនុមោទនាទុក្ខបត្តាចណិនតំខាភយាបត្តាចណិតភយាសោកបត្តាហន្តសម្បេបេបានិណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យបានសេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយសូមឲ្យជាសត្វបានសេចក្តីសោកទៅសូមអនុមោទនាឥឡូវមកសង្គ្រាមនាងរុចាជាមួយនឹងរបីដាមិនឈ្នះរបីដាបញ្យលយ៉ាងម៉េចក៏ទៅបីដាហ្នឹងមិនយល់ដែរមិនយល់រហូតដល់តែនិរតៈព្រំណានិរតៈទុំហ្នឹងក៏ចុះមកដើម្បីនឹងជួយនៅជួយនាងរុចាដែលសូមឲ្យប្រព្រំនឹងជួយដោះនៅទឹកថេរបស់បៃតាណាបានពីថ្ងៃមុនហ្នឹងនិរតៈព្រំថាបើអ្នកលាក់ទៅក្នុងនរកត្រូវហ្វូងក្អែកនឹងឆ្កែកំពុងតែទំពាស៊ីមានខ្លួនធ្លុះធ្លាយកំពុងហូរឈាមតែបកុលណានឹងទៅរកកហបណៈ1000ក្នុងបរលោកបានសេចក្តីងងឹតខ្លាំងរមែងមានក្នុងនរកនោះព្រះច័ន្ទនិងព្រះអាទិត្យក៏អត់មាននរកនោះមានងងឹតដល់ក្រាស់សពកាមានសភាពគួរខ្លាចយប់ក៏មិនប្រកាសថ្ងៃក៏មិនប្រកាសនរណាជាអ្នកត្រូវការដោយទ្របក៏បែកបាច់ទៅក្នុងនរកដូច្នេះបាននៅក្នុងនរកណាអត់មានព្រះអាទិត្យអត់មានព្រះច័ន្ទទេយប់ក៏មិនប្រកាសថាយប់ថ្ងៃក៏មិនប្រកាសថាថ្ងៃមានសភាពគួរឲ្យខ្លាចក្រៃលែងហើយអ្នកណាទៅរកប្រាក់ទៅរកទ្របនៅក្នុងនរកនឹងបាននោះ
ឆ្កែពពាលនិងឆ្កែលឿងទាំងពីរពួកឆ្កែដែលកម្មវិចិត្រហើយណាមានកាយធាត់ធំមានកម្លាំងតែងខំស៊ីនៅសត្វដែលចិត្តអំពីលោកនេះធ្លាក់ទៅក្នុងបរលោកដោយថ្មិញជីវិការៈនៃដែកណាឆ្កែសត្វតែថ្មិញដែកក្នុងនរោងព្រះអង្គកាលនៅក្នុងនរោត្រូវពួកឆ្កែដ៏កាចអាក្រក់នាំមកនៅសេចក្តីទុក្ខខំស៊ីមានខ្លួនធ្លុះធ្លាយកំពុងហូរឈាមតើនរណានឹងទាររកហបណៈ 1,000 ក្នុងបរលោកបានក្នុងនរោហ្នឹងមានលុយណាឲ្យពួកនីពួកនីនិរិយបាឈ្មោះកាលោបកាលៈណានិរិយបាមានឈ្មោះដែរណាកាលោបកាលៈនៅក្នុងនរោគួខ្លាចដល់ពលឹកជាបច្ចាមិត្តតែងសម្លាប់ឬក៏ចៈនរជនដែលធ្វើអំពើអាក្រក់ក្នុងកាលមុនដោយព្រួយនឹងលំពេងដែលសំលៀងមុតហើយមុខអាក្រក់កាចគួរឲ្យខ្លាចណាស់តែងទៅសម្លាប់ឬក៏ចៈសត្វនរោនឹងព្រះអង្គកាលទៅក្នុងនរោត្រូវនាយនិរិយបាលចាក់ត្រង់ឃ្លៀកចាក់ត្រង់ឃ្លៀកនេះញាតិញោមឈឺអត់ណាឈឺហើយចាក់ត្រង់ឆ្អឹងជំនីទៀតវះពោះទៀតមានខ្លួនធ្លុះធ្លាយដោយមានឈាមហូរចេញតើនណានឹងទាររកហបណៈ 1,000 ក្នុងបរលោកបានចាក់លំពេងចាក់ចំឆ្អឹងជំនីវះពវៀនវះពោះឈាមហូរមកហើយមានលុយណាឲ្យគេមានសេចក្តីទុកដល់ក្រៃលែងនៅក្នុងនរោនោះមានភ្លៀងបង្អោចុះជាអាវុធផ្សេងផ្សេងភ្លៀងអាវុធហ្មងភ្លៀងភ្លៀងដាវភ្លៀងលំពេងភ្លៀងព្រួញហើយមានលំពេងនឹងលំពេងស្នែងកបីញាតិញោមលំពេងស្នែងកបីហើយដែលភ្លៀងនឹងភ្លៀងអាវុធហ្នឹងមានអណ្ដាតដូចជារងើកភ្លើងអាវុធហើយជារងើកភ្លើងទៀតធ្លាក់លើក្បាលរន្ទះថ្មរមែងបង្អោចចុះលើបុគ្គលដែលមានអំពើអាក្រក់មានរន្ទះថ្មមកទៀតមិនសន្ទះតែមនុស្សយើងទេផ្ទះបាញ់ក្នុងនរោទៀតបាញ់សត្វនរោនឹងនៅក្នុងនរោនោះមានខ្យល់ដ៏ក្តៅភ្លើងមកខ្យល់មកគឺក្តៅតែម្ដងដែលអត់ធន់បានដោយក្រយើងដែលកាត់ភ្លើងវាក្តៅចង់ខ្លោចដែលហាត់កាលដែលកាត់ហាលថ្ងៃនេះយើងក្តៅចង់ខ្លោចហើយនេះនៅក្នុងនរោមានខ្យល់ដ៏ក្តៅដែលគេអត់ធន់បានដោយក្រព្រះអង្គដែលមានកម្មអាក្រក់រមែងមិនមានសេចក្តីសុខតិចតួចក្នុងនរោនោះឡើយតើនរណានឹងទាររកហបណៈ 1,000 ក្នុងបរលោកនឹងព្រះអង្គនោះដែលក្តៅក្រហាយជានិចស្ទុះទៅមកមិនមានទីពួនក្នុងនរោអត់មានកន្លែងពួនទេព្រះអង្គស្ទុះទៅស្ទុះមកដែលនាយនិរិយបាទឹមក្នុងរត់ព្រះអង្គជន់ផែនដីមានអណ្ដាតភ្លើងសន្ធោសន្ធៅដែលនាយនិរិយបាកំពុងចាក់ដោយចំនួនតើនណានឹងទាររកហបណៈ 1,000 ក្នុងបរលោកបានពួកសត្វនរុនឹងត្រូវគេទឹមដូចគោអញ្ចឹងណាហើយគេចាក់ដោយចំនួនណាហើយដើរនៅលើផែនដីដែកណាហើយផែនដីនឹងឆេះភ្លើងទៀតណាហើយតើក្តៅប៉ុណ្ណាណាត្រូវអោសរទេសទៅទៀតត្រូវគេចាក់ដោយចំនួននោះតែសេចក្តីទុកបណ្ដាទៅអានឹងញាតិញោមធ្លាប់បោះគោអត់
ហ្នឹងបោកគូចាក់គូចាក់អីហ្នឹងណាណាយើងមើលយ៉ាងម៉េចចាំមើលស្ដាប់រឿងនិមរាជណានៅវគ្គក្រោយណាព្រះអង្គឡើងកាន់ភ្នំដដេកដាស់ដោយកំបិតជាភ្នំគួរស្ញើបមានអណ្ដាតភ្លើងច្រាលរន្ទាលឆ្អិនឆ្អៅគួរខ្លាចព្រះអង្គមានខ្លួនធ្លុះធ្លាយកំពុងហូរឈាមតើនរណានឹងទាររកហបណៈមួយពងក្នុងប្រលោកបានព្រះអង្គឡើងកាន់គំនររងើកភ្លើងប្រកបស្មើដោយភ្នំដ៏ច្រាលគួរខ្លាចមានខ្លួនឆេះសពជាសត្វកំព្រាទួញយំតើនរណានឹងទាររកហបណៈមួយពងក្នុងប្រលោកបានដើរកាត់រងើកភ្លើងក្នុងនរកមានសពគ្រប់ទាំងអស់នឹងដើមឈើដ៏ខ្ពស់ស្មើដោយពពកវិចិត្រដោយបន្លាដ៏មុតជាវិការៈនៃដែកជាបន្លាផឹកឈាមរបស់នរជនដើមរកាដែកណាដើមឈើដ៏ខ្ពស់ដូចពពកជាងដើមឈើហ្នឹងខ្ពស់ណាស់ហើយបន្លាមុតស្រួលជាវិការៈនៃដែកបន្លាហ្នឹងគឺផឹកឈាមរបស់សត្វនរកតែម្ដងណាពួកស្ត្រីនិងបុរសដែលក្បត់ប្រពន្ធនៃបកុលដតីដល់ហ្នឹងត្រូវពួកនាយនិរយៈបាលមានដាវក្នុងដៃជាអ្នកធ្វើតាមពាក្យរបស់យមរាជចាក់ហើយរមែងឡើងដើមឈើនោះអ្នកដែលដាច់ការមេហ្នឹងក្បត់ប្តីក្បត់ប្រពន្ធអីជាដើមហ្នឹងណាត្រូវនាយនិរយៈបាលនោះដេញចាក់ទៅណាដេញចាក់ទៅឲ្យឡើងលើដើមឈើហ្នឹងហើយដើមបកាហ្នឹងបលាវែងវែងសយំចុះមកស្រួយស្រួយឲ្យឡើងមិនរួចទៅបើបលាចុះមកអញ្ចឹងហើយស្រាប់តែដេញចាក់ទៅដល់តែពេលបានឡើងទៅដល់លើនឹងហើយបលាហ្នឹងវាងើយទៅលើវិញអត់ឲ្យចុះវិញណាឲ្យទៅក្អែកទៅអីចាក់មកលើដើមឈើហ្នឹងទៅទៀតមុតរយះរយាយពេញខ្លួនហ្នឹងដឹងទីឈឺបណ្ណាទេញោមអើយអត់ចង់ដឹងទេណាហើយព្រះអង្គនឹងត្រូវឡើងដើមរកាក្នុងនរកមានកាយរត់រេបលៈដោយឈាមមានស្បែករបកក្តៅក្រហាយជានិច្ចមានវេទនាដ៏ខ្លាំងណាអញ្ចឹងអ្នកដែលទៅពើខុសក្នុងកាមេណាហើយព្រះអង្គត្រូវដកដង្ហើមដល់ក្តៅរឿយរឿយមានកំហុសព្រោះបបកម្មដែលខ្លួនរបកស្បែកនៅលើចុងរកាណាមានខ្លួនរបកស្បែកនៅលើចុងរកាតែណាននឹងទាទ្របនោះនឹងព្រះអង្គបានដើមឈើខ្ពស់ស្មើនឹងពពកវិចិត្រដោយស្លឹកជាដាវស្លឹកឈើស្លឹកដើមឈើហ្នឹងស្លឹកមិនជាដាវតាជាវិការៈនៃដែកដ៏មុតជាស្លឹកផឹកឈាមនៃនរជនព្រះអង្គនឹងឡើងដើមរកាមានស្លឹកជាដាវត្រូវនាយនិរយៈបាកាប់ដោយដាវដ៏មុតមានខ្លួនធ្លុះធ្លាយកំពុងហូរឈាមតើនរណានឹងទាររកហបណៈមួយពាន់ក្នុងប្រលោកបានស្លឹកបលាហ្នឹងថាបលាហើយហើយស្លឹកដើមរកាហ្នឹងសត្វដាវទៀតតែគិតតែណាឥឡូវហ្នឹងតោងអីបើតោងស្អីក៏មុតតោងស្លឹកហ្នឹងក៏មុតហ្នឹងហើយព្រះអង្គត្រូវដើរចេញអំពីនរកមានដើមរកាមានស្លឹកជាដាវនោះហើយក៏ធ្លាក់ទៅក្នុងស្ទឹងឈ្មោះ
វេតរណីតើនរណានឹងទាត្រប់នឹងព្រះអង្គបានទឹកស្ទឹងនឹងដែលយើងកំពុងតែរយះរយាយសាច់ដាច់ដៃដាច់ជើងនឹងណាធ្លាក់ទៅក្នុងស្ទឹងនឹងស្ទឹងវេតរណីនឹងស្ទឹងទឹកប្រៃទៀតទៅនឹងឈូកសត្វបលាទាំងអស់រមៀលទៅនឹងដាច់ដៃដាច់ជើងទឹកហូរគួចយកទៅហើយទឹកនឹងប្រៃទៀតនោះតែឈឺផ្សាបណ្ណាទៅណាស្ទឹងនៅរក់ឈ្មោះវេតរណីដ៏កាចមានទឹកផ្សាក្តៅឆ្លងបានដោយកំរដេដាស់ដោយស្លឹកឈូកជាវិការៈនៃដែករមែងហូរទៅតាមសន្លឹកបំមុតហូរអូសត្វនរក់នឹងទៅមុតរយះរយាយហើយទឹកនឹងប្រៃទៅទៀតក្តៅផ្សាមែនទែនព្រះអង្គមានខ្លួនធ្លុះធ្លាយប្រឡាក់ដោយឈាមដែលខ្សែទឹកហូរគួចទៅក្នុងស្ទឹងឈ្មោះវេតរណីនោះជាស្ទឹងមានអវ័យមិនមានអវ័យតោងទេតើនរណានឹងទាត្របនោះនឹងព្រះអង្គបានគឺវរាជាព្រះបរមពុរស័ក្តិនឹងប្រាប់អំពីសេចក្តីទុក្ខផ្សេងៗនៅក្នុងនរកតើនរណានឹងអាចទាត្របអំពីព្រះអង្គបាននោះបានប្រាប់អំពីសេចក្តីទុក្ខផ្សេងៗក្នុងនរកនឹងដឹងស្រាប់ហើយញាតិញោមសិក្សាទៅនៅក្នុងអំពីវិត្រៃបិដកនឹងទុក្ខផ្សេងៗដែលមាននៅក្នុងកំណើតនៃសត្វនរកនឹងសពគ្រប់ប្រការទាំងអស់មានសេចក្តីពិសដារនៅក្នុងនេមរាជាដកដែលព្រះបរមពុរស័ក្តិដែលមានមេត្តាល័យទេពសារថៃនឹងនាំផ្លូវព្រះអង្គទៅទៅកាន់នរកទៅតូតនរកនឹងនឹងវគ្គក្រោយនឹងបានសម្ដែងនេះគ្រាន់តែអំពីទិដ្ឋភាពខ្លះខ្លះនៅក្នុងនរកនឹងដែលមានសេចក្តីទុកដល់ក្រៃលែងនោះណាហើយក្រោយមកពរិជាភ័យដល់លឺនរកមានសេចក្តីទុកសភាពបែបហ្នឹងក៏ភ័យញាប់ញ័រណាបានព្រះរាជាថាខ្ញុំញាប់ញ័រដូចជាដើមឈើបំរុងបាក់អញ្ចឹងខ្ញុំពង្វែងស្មារតីពង្វែងសញ្ញាមិនដឹងទិសក្តៅក្រហាយរឿយរឿយព្រោះភ័យនឹងបាបដែលខ្លួនបានធ្វើហើយបបពិតអីសៃភ័យដល់ធំកើតឡើងបើខ្ញុំព្រោះបានស្ដាប់គៀតថាដែលលោកសំដែងហើយណាស្ដាប់អីសៃអំពូរៀបរាប់អំពីសេចក្តីទុកនៅក្នុងនរកនឹងបានថាបបពិតអីសៃសូមលោកជាទីពឹងរបស់ខ្ញុំដូចជាបុគ្គលការចោះទៅកាន់ទីពាក់កណ្ដាលទឹកព្រោះកាយត្រូវភ្លើងកំពុងឆេះឬដូចជាកោះរបស់ពួកជនដែលទេសំពៅនៅក្នុងអន្លង់ធំក្នុងមហាសមុទ្រឬក៏ដូចជាប្រទីបដែលពួកជនអ្នកទៅក្នុងទីងងឹតសូមអីសៃនឹងជាទីពឹងហើយបានពោលទៀតថាបបិតអីសៃសូមលោកព្រានប្រដៅនៅអាចនឹងធរដល់ខ្ញុំផងកំហុសខ្ញុំបានប្រព្រឹត្តកន្លងហើយអស់កាលយូរបបិតនិរតៈសូមលោកប្រាប់ផ្លូវសេចក្តីបរិសុទ្ធដល់ខ្ញុំកុំឲ្យខ្ញុំធ្លាក់ទៅក្នុងនរកឡើយឲ្យអីសៃព្រះបរមពុរស័ក្តិទាំងជួយប្រាប់ផ្លូវផងបានព្រះបរមពុទ្ធិស័ក្តិនឹងពោលទៀតថាពោលតបចំពោះព្រះរាជាថា
ព្រះបាទធរៈរត1វេសាមិត1អត្តកៈ1យមតកិ1ឧសិនរៈ1សិវិ1ពរិជាទាំង6អង្គនេះនិងពួកពរិជាដតីជាអ្នកបម្រើសមណព្រាហ្មណ៍ទៅកាន់វិស័យឋានសួគ៌យ៉ាងណាបើព្រះអង្គជាធំលើផែនដីព្រះអង្គចូលវាអធរហើយប្រព្រឹត្តធរយ៉ាងនោះចុះម្យ៉ាងទៀតពួករាជបរោះអ្នកកាន់យកបាយក្នុងប្រាសាទរបស់ព្រះអង្គក្តីក្នុងបរិយរបស់ព្រះអង្គក្តីចូលឃោសនាថាណ៎ណាក្លៀនណ៎ណាស្រេកណ៎ណាចង់បានកម្រងផ្កាណ៎ណាចង់បានគ្រឿងលៀបណ៎ណាអក្រាតចង់ទៀតដណ្ដប់សម្ពុតជាលក់ពណ៌ផ្សេងផ្សេងណ៎ណាចង់បានឆាត់ដើរក្នុងផ្លូវណ៎ណាចង់បានស្បែកជើងដ៏ទន់ល្អពួករាជបរោះចូលឃោសនាក្នុងបរិយរបស់ព្រះអង្គរាល់ព្រឹករាល់ល្ងាចដូច្នេះឯងណ៎នឹងថាព្រះអង្គវិជា6ព្រះអង្គដែលពីមុនមកជាអ្នកបំរើនៅសាមណព្រាហ្មណ៍បាទធ្លាប់ធ្វើទានធ្លាប់ទំនុកបម្រុងសាមណព្រាហ្មណ៍ហ្នឹងព្រះជាទាំងនោះទៅកាន់ឋានសួគ៌ហើយអញ្ចឹងព្រះអង្គក៏ធ្វើដំណើរតាមនោះដែរពោលគឺវិជានៅអធរទាំងឡាយបាបទាំងឡាយត្រូវតែវិជាហើយប្រព្រឹត្តនៅធរហើយឲ្យព្រះអង្គហ្នឹងឲ្យពួករាជបរិយហ្នឹងប្រកាសណ៎ណាត្រូវការអីមកសុំព្រះអង្គទាំងព្រឹកទាំងល្ងាចហ្នឹងចង់បាយចង់ទឹកចង់ផ្កាចង់អីយ៉ាងណាយ៉ាងណាប្រាប់ព្រះអង្គចែកទានណាហើយសូមព្រះអង្គកុំទឹមគូនឹងសេះជាសត្វចិញ្ចឹមចាស់ចាស់ដោយក្នុងការមុនឡើយសត្វណាមានកម្លាំងធ្វើឧបការៈដល់ព្រះអង្គចូលប្រទានលើសាដល់សត្វនោះផងណាប្រើគោដែលមានកម្លាំងសេះអីហ្នឹងមានកម្លាំងហើយចាស់ចាស់ហ្នឹងឈប់ប្រើទៀតទៅគោចាស់ចាស់ហ្នឹងហើយទុករក្សាកុំឲ្យគេយកទៅកាប់ស៊ីយោណាកុំឲ្យគេយកទៅសម្លាប់ណាព្រោះមនុស្សយើងចឹងដែរការដែលគ្នានៅមានកម្លាំងប្រើគ្នាចាស់ទៅប្រើលែងបានលក់ឲ្យគេសម្លាប់យកទៅផ្សារទៅឃើញណាគ្នាខំបម្រើយើងកលាស់ជីវិតរបស់គ្នាហើយសារជីវិតចង់ក្រោយគ្នាប្រឹកធ្វើការលែងកើតគិតសម្លាប់គ្នាយកសាច់ទៀតវាដូចជាអក្រក់ណាបានព្រះបរមពុទ្ធសាសនាផ្ដែផ្ដាំថាព្រះអង្គកុំទឹមគូនឹងសត្វចិញ្ចឹមចាស់ចាស់អីណាសត្វណាដែលមានកម្លាំងជួយព្រះអង្គពីមុនណាហើយឥឡូវហ្នឹងទន់ខ្សោយហើយព្រះអង្គរក្សាសត្វហ្នឹងផងកុំសម្លាប់គ្នាអីហ្នឹងបានព្រះរាជបានព្រះបរមពុទ្ធសាសនាពោលទៀតថាកាយរបស់ព្រះអង្គចូលសម្គាល់ថាដូចជារត់ណាមានចិត្តជាសារថីជាកាយរហ័សរហួនមានការមិនបៀតបៀនជាផ្លូវដែលគេសម្ដែងល្អហើយមានការចែករំលែកទានជាភ្នួរជាធ្នួរណាមានការសង្រួមជាជើងកង់ខាងក្រោយណាជាខ្នងកង់ជាជើងខ្នងកង់ហើយមានការសង្រួមដៃជាត្រពងប្រកាន់ដៃនឹងហើយមានការសង្រួមផ្ទៃជាប្រេងលៀបមានការសង្រួមវាចាជាសោមិនលាន់លើបង្រៀននៅព្រះរាជាហ្នឹងថាព្រះអង្គតាំងទុកខ្លួនព្រះអង្គហ្នឹងឲ្យដូចជាសារថីឲ្យដូចជារត
ហើយចិត្តព្រះអង្គដូចជាសារថីត្រូវបញ្ជាត្រូវកាយនឹងរហ័សរហួនហើយព្រះអង្គត្រូវមានចិត្តមួយគឺការមិនបៀតបៀននឹងជាផ្លូវណាជាផ្លូវរបស់រទេសនឹងណាហើយមានការចែករំលែកទានមានការសង្រួមនឹងជាខ្នងកង់ហើយមានការសង្រួមដៃនឹងជាត្រពងណាជាទាណាណាហើយមានការសង្រួមផ្ទៃនឹងជាប្រេងលាបឲ្យរទេសនឹងស្អាតឲ្យរត់នឹងស្អាតហើយមានវាចាសង្រួមនឹងជាស្នូមិនលាន់លឺណារទេសដែលបោទៅមិនលាន់លឺប្រៀបដូចជាអ្នកមានវាចាដែលសង្រួមប្រើប្រាស់នៅវាចាប្រកបដោយប្រយោជន៍មានពាក្យពិតជាអង្គនៃរត់របស់រេបោណាទៅតែមានពាក្យពិតទៀតណាហើយមានការមិនញុះញង់ជាត្រណាប់ចិត្តល្អណាការញុះញង់ហ្នឹងវាជាគ្រឿងរង្គើណាអញ្ចឹងថាផ្ទះរបស់យើងតែអត់មានស្នៀតអត់មានគ្រឿងត្រណាប់ទេវាអាចនឹងញ័រផ្ទះអញ្ចឹងយ៉ាងណាកាលណាដែលយើងមានការញុះញង់មានការញុះញង់យើងឈ្មោះថាយើងមានកាយញាប់ញ័រមានចិត្តញាប់ញ័រហើយណាហើយត្រូវមានវាចាពីរោះណាជាអង្គនៃរដ្ឋមិនមានទោសគឺថារលីងមានការពោលល្មមប្រមាណជាគ្រឿងចងណាវាចាដែលប្រើប្រាស់ទៅនឹងឲ្យជាវាចាល្មមប្រមាណហើយមានសទ្ធានិងអលោភៈជាគ្រឿងប្រដាប់រដ្ឋណាគឺមានសទ្ធាហើយគឺជាអ្នកដែលមិនលោភលន់ទៀតណាជាគ្រឿងល្អសម្រាប់រត់ព្រះអង្គហ្នឹងសម្រាប់ជីវិតរបស់ព្រះអង្គហ្នឹងហើយមានការបន្ទន់បន្ទាបនិងអញ្ជលីជាទូណាទូរបស់រទេសហ្នឹងណាគឺប្រៀបឧបមាជីវិតរបស់យើងហ្នឹងមកជាការបន្ទន់បន្ទាបវិញបន្ទន់បន្ទាបមានអញ្ជលីសង្គ្រោះអ្នកដតីមិនចាំងម៉ាងឆ្មាងឆ្មៃហើយមានការមិនរឹងត្អឹងជាចន្ទោរត់ចន្ទោរត់ហ្នឹងឯងមានអត់មានចន្ទោអត់ស្អាតទេអញ្ចឹងដាក់ចន្ទោគឺការមិនរឹងត្អឹងហ្នឹងជារត់នៃជីវិតជាចន្ទោរត់នៃជីវិតហ្នឹងហើយមានការសង្រួមសិលជាព្រាត់ជ្រៀមណាមានសិលហ្នឹងជាគ្រឿងព្រាត់ចងរទេសកំឲ្យរបូតណានឹមកំឲ្យរបូតពីទូកហ្នឹងណាហើយមានការមិនក្រោតជាការមិនសន្តោណាមានសុចរិតធម៌ជាឆាត់សមានពហុសច្ចៈជាខ្សែចន្ទូលមានចិត្តតាំងនៅនឹងជាអាសនៈមានការដឹងការជាក្លើជាឈើខ្លំដល់វិចិត្រមានសេចក្តីក្លៀវក្លាជាចន្ទុលមានការប្រព្រឹត្តបន្ទាបខ្លួនជាខ្សែមានការមិនមើលងាយជានិមដ៏ស្រាលមានចិត្តមិនរួញរាជាកំរាលមានការសែកគប់សេចក្តីចម្រើនដោយបញ្ញាជាអំបោមានសតិរបស់ព្រះអង្គជាអ្នកប្រាជ្ញទុកដូចជាចលួយមានព្យាយាមដ៏មាំនឹងការប្រកបជាខ្សែបងអំពីបង្រៀនអំពីរត់ហ្នឹងណាហើយចិត្តដែលទូមានល្អហើយរមែងទៅកាន់ផ្លូវដូចជារត់ដែលគេទៅកាន់ផ្លូវត្រង់ដោយសារសេះទាំងឡាយដែលនាយសារថីវឹកវើល្អហើយព្រោះសេចក្តីប្រាថ្នានិងសេចក្តីលោភជាផ្លូវខុសជាការសង្រួមការសង្រួមជាផ្លូវត្រង់ណាសេចក្តីលោភនឹងជាផ្លូវខុសតែការសង្រួមគឺជាផ្លូវត្រង់
បបពិតពរាជាការបារម្ភគឺកាយរបស់ព្រះអង្គទុះទៅក្នុងរូបសម្លេងផ្សិនរស់តួបញ្ញាជាចំនួនសម្រាប់គោះឯខ្លួនព្រះអង្គជានេសាថៃក្នុងរត់នោះបើថាកាយរបស់ព្រះអង្គនេះស្ទុះទៅក្នុងសម្លេងទៅក្នុងរូបទៅក្នុងក្លិនសំដៅទៅលើចិត្តរបស់យើងហ្នឹងដែរស្ទុះទៅក្នុងរូបសម្លេងក្លិនរស់ហ្នឹងតួបញ្ញាចំនួនវៃណាវៃកំឲ្យទៅកន្លែងហ្នឹងបបពិតពរាជាប្រសិនបើការប្រព្រឹត្តស្មើនឹងសេចក្តីព្យាយាមតមាំដោយយានគឺកាយនោះការបង្ហូរសេចក្តីប្រាថ្នាគ្រប់យ៉ាងក៏កើតមានសត្វមិនទៅកាន់នរកដោយដាច់ខាតណាដោយការប្រព្រឹត្តធម៌យ៉ាងហ្នឹងណាការប្រព្រឹត្តធម៌ត្រឹមត្រូវណាដោយនិរតៈព្រមនឹងបានរៀបរាប់មកអញ្ចឹងមានច្រើនណាស់ណាដោយជាការមិនក្រោតដឹងណាគឺជាទូកមួយដែលមិនសណ្ដោរទេសតែវារដកនៅទូកនឹងទៅអត់មែនជារទេសទៀតទេណាហើយត្រូវមានសុចរិតធម៌សុចរិតធម៌ហ្នឹងគឺជាឆាត់ណាឆាត់បាំងការប្រព្រឹត្តដោយកាយប្រព្រឹត្តដោយវាចាប្រព្រឹត្តដោយចិត្តជាឆាត់ដ៏ស្អាតឆាត់សហ្នឹងបាំងនៅកម្ដៅថ្ងៃគឺអកុសលហើយមានពហុសច្ចៈណាពហុសច្ចៈហ្នឹងគឺការរៀនចាំការស្ដាប់ច្រើនអំពីអ្នកប្រាជ្ញអំពីបណ្ឌិតទាំងឡាយជាខ្សែចន្ទូលណាសម្រាប់គ្រាកសម្រាប់ខ្សែចន្ទូលហ្នឹងចងសេះចងគូកុំឲ្យងាកទៅឯណាណាទៅស៊ីនេះស៊ីនោះហ្នឹងអញ្ចឹងមានការចេះដឹងច្រើនហ្នឹងជាខ្សែចន្ទូលសម្រាប់ការពារកុំឲ្យសត្វហ្នឹងទៅស៊ីនៅដំណាំឬក៏ងាកខុសផ្លូវហើយមានចិត្តតាំងនៅនឹងពោលគឺមានសមាធិណាមានការតាំងនៅមាំជាអាសនៈដូចជាយើងអង្គុយមាំអញ្ចឹងហើយមានការដឹងការកាលណាគួរនិយាយការណាគួរធ្វើអីការណាគួរប្រព្រឹត្តអីទាំងអស់នេះគឺជាក្លឹមដល់វិចិត្រជាឈើដល់ក្លឹមដល់វិចិត្រហ្នឹងហើយក៏មិនមែនតែប៉ុណ្្នឹងដែរត្រូវតែមានសេចក្តីក្លៀវក្លាណាក្លាហានជាចន្ទុលណារទេសអត់ចន្ទុលក៏អត់សមជារទេសអញ្ចឹងត្រូវតែមានភាពខ្លាំងក្លាក្លាហានជាចន្ទុលទប់ទល់ជាមួយនឹងឧបសគ្គទាំងឡាយហើយត្រូវមានការប្រព្រឹត្តបន្ទន់ខ្លួនជាខ្សែមនុស្សយើងក៏ត្រូវតែមានការបន្ទាបបន្ទន់ខ្លួនដែរមិនត្រូវប្រព្រឹត្តដោយក្រអើក្រទោមចាយម៉ាងឆ្មាងឆ្មៃនោះទេហើយមានការមិនមើលងាយជានឹមដស្រាលណាអ្នកដែលមើលងាយអ្នកដតីហ្នឹងដូចជានឹមសង្កត់កអញ្ចឹងចំណែកឯបុគ្គលមិនមើលងាយអ្នកដតីដូចជានឹមដស្រាលណារទេសណាដែលមាននឹមស្រាលហ្នឹងគូចង់អោសណាហើយបើនឹមនឹងធ្ងន់ទេវាក្លាច់នឹមចោលអត់ចង់អោសទេអញ្ចឹងត្រូវតែមាននឹមដស្រាលហ្នឹងហើយមានចិត្តមិនរួញរាជាកំរាលទេសត្រូវមានកំរាលថាជាកទេលជាអីសម្រាប់អ្នកស្រុកស្រែក៏ក្រាកទេលចឹងទៅត្រូវមានចិត្តមិនរួញរាហើយមានការសែកនៅសេចក្តីចម្រើនដោយបញ្ញាជាអំបោសត្រូវមានអំបោសឲ្យស្អាតដែរហើយមានហើយសតិរបស់ព្រះអង្គនឹងជាអ្នកប្រាជ្ញសតិហ្នឹងត្រូវតែមានទុកជាចំនួនមានព្យាយាមតមមនិងប្រកបជាការបណាត្រូវមានចំនួនពោលគឺសេចក្តីព្យាយាម
មានមានព្យាយាមទៀតក្នុងជីវិតហ្នឹងទៅទៅប្រកបកិច្ចការងារទាំងឡាយផ្សេងផ្សេងដូចជាគេត្រូវបរទេសទៅមកអញ្ចឹងនឹងចិត្តដែលទូមានល្អហើយរមែងទៅកាន់ផ្លូវជាផ្លូវដែលត្រង់ដោយសារសេះទាំងឡាយដែលនាយសារថៃវឹកវើល្អហើយហ្នឹងសំដៅទៅលើចិត្តរបស់យើងដែលបានវឹកហាត់បានទូមានល្អហើយក៏ដូចជាសេះដែលគេវឹកហាត់ល្អហើយរមែងដើរទៅត្រង់ផ្លូវយ៉ាងណាការដែលចិត្តការដែលសតិអប់រំល្អហើយរមែងប្រព្រឹត្តតាមផ្លូវត្រង់ជាមជ្ឈមាបដិបទាហ្នឹងហើយបានព្រះបរមពុរិស័ទនឹងព្រះអង្គផ្ដាំថាប្រសិនបើព្រះរាជាណាប្រព្រឹត្តស្មើមានសេចក្តីព្យាយាមដោយយានគឺកាយនេះការបង្ហូរសេចក្តីប្រាថ្នាគ្រប់យ៉ាងនឹងកើតមានអ្វីអ្វីដែលបានរៀបរាប់មកហើយព្រះអង្គប្រព្រឹត្តតាមធម៌ទាំងឡាយនោះនោះសេចក្តីប្រាថ្នាគ្រប់យ៉ាងនឹងមានប្រកបដល់ព្រះអង្គសត្វមិនតែកាន់នរោជាដាច់ខាតណាយើងមានព្យាយាមមានសតិមានសទ្ធាមានអលោភៈប្រព្រឹត្តស្មើប្រព្រឹត្តបន្តៀបបន្តុនខ្លួនល្អយ៉ាងនឹងឯងនឹងហើយណាចប់ហើយណាបានណាក្រោយមកព្រះអង្គប្រកាសនៅសច្ចធម៌ណាប្រកាសនៅសច្ចធម៌ព្រះអង្គដែលថាអរុវេលកាសបៈនេះណាតថាគតមិនមែនប្រោសមិនមែនជួយបានតែជាតិនឹងទេសំបីតែការដែលកន្លងទៅហើយបារមីមិនទាន់ចាស់ខ្លាតតថាគតនឹងបានប្រោសនៅអរុវេលកាសបៈនឹងដែរព្រះអង្គបញ្ចប់ពជាដកនឹងព្រះអង្គប្រកាសនៅសច្ចធម៌មានទុក្ខសច្ចៈសមុទ័យសច្ចៈនិរោធសច្ចៈនិងមគ្គសច្ចៈមហាជនដ៏ច្រើនស្ដាប់ពជាដកនឹងទៅបានសម្រេចមគ្គផលអង្គនឹងអស្ចារ្យណាតបធររបស់ព្រះអង្គឲ្យបានសម្រេចមគ្គផលព្រោះបានឃើញរឿងដែលកន្លងទៅនឹងបច្ចុប្បន្ននឹងវាប្រព្រឹត្តទៅតាមហេតុវាអត់មានរឿងអីដែលកើតប្រសច្ចាហេតុនោះឃើញរឿងពីអតីតមកបច្ចុប្បន្នហ្នឹងវាស្រដៀងគ្នាអញ្ចឹងរឿងហ្នឹងវាមានហេតុតំណាក់តំណងគ្នាទៅអញ្ចឹងយើងឃើញផលក្នុងបច្ចុប្បន្នវាតាក់ទិនទៅនៅក្នុងហេតុពីអតីតមកបានព្រះអង្គប្រជុំជាតកអាលិតតសនាបតីគឺទេវតតដែលដឹងជាតិពីមុនសម្រាប់គូអីនោះណាអានឹងហើយសុនាមអាមាតគឺផតិជីណាវិជ័យអាមាតហ្នឹងគឺព្រះសរិបតជ័យអាមាតដែលនាំទៅជួបសាមណៈហ្នឹងណាណាគិតថាទៅជួបសាមណៈសត្វតាលៀតតសនាបដីហ្នឹងថាទៅជួបអាចារ្យទៅហើយវិជាកពិសៈក្នុងការនោះគឺព្រះមហាមោគលានព្រះមហាមោគលានបិះទៅម្ដងណាតាណាបិះទៅគេឯងឯងតាហើយអាចិលកៈឈ្មោះគុណៈគឺសនខតៈលេចវិបតសនខតៈលេចវិបតហ្នឹងមកក្នុងសម័យពុទ្ធហើយហ្នឹងណានៅតែមានសភាក្នុងព្រះសម្មាសម្ពុទ្ធទៀតឃើញសភាអស្ចារ្យការសំដែងអតិបាទេហារបស់ព្រះអង្គយ៉ាងម៉េចក៏នៅមានសទ្ធាទៅជឿពួកអាចារ្យយ៉ាងទៅសន្សំមកបរិស័យមកសនខតៈលេចវិបតហ្នឹងនឹងហើយនាងរុចាណាដែលបានញ៉ាំងពរិជាឲ្យជ្រះថ្លានាងរុចានោះគឺព្រះអនន្ត
នោះព្រះអនន្តលោកយសរីហើយព្រះរាជាព្រះបាទអង្គតិដែលមានទិដ្ឋិអាក្រក់ក្នុងកាលនោះគឺអរុវេលកសបៈព្រះអង្គដែរមកអញ្ចឹងណាហើយមហាព្រហ្មគឺជាព្រះពោធិសត្វទាំងឡាយនឹងគឺជាព្រះពោធិសត្វដែលអ្នកទាំងឡាយបានដាននោះបានព្រះសម្មាសម្ពុទ្ធព្រះអង្គផ្ដាំចុងក្រោយថាអ្នកទាំងឡាយចូលចាំទុកនៅបជាដកដោយសំដែងមកនេះឯងសូមអនុមោទនាណាចប់មហានិរតកសបជាដកហើយតុខបតាចនន្តំខាភយាបតាចនភយាជានិសាលកាហានតសានពេបេបានេណោសាទទាំងឡាយទាំងពួងដែរដល់ហើយតែដែរដល់ហើយនៅភ័យសូមឲ្យជាសាទបាទភ័យទៅដែរដល់ហើយសូមឲ្យជាសាទបានសេចក្តីសោតើសូមអនុមោទនា